ធ្វើឲ្យអ្នកស្រុកគ្រប់គ្នាមិនសប្បាយចិត្តព្រោះតើយ៉ាងណាថ្ងៃនេះមេស្រុកកំណាចមុខជារកផ្លូវបឺតឈាមអង្គៀមឆ្អឹងពួកគេទៀតមិនខានប៉ុន្តែផ្ទុយទៅវិញគ្រប់គ្នាក៏នឹកចម្លែកផ្លែក្នុងចិត្តស្ទើរតែមិនជឿត្រចៀកខ្លួនឯងព្រោះមេស្រុកបានប្រកាសឡើងថាបងប្អូនទាំងឡាយខ្ញុំសូមប្រកាសឲ្យអ្នកទាំងឡាយជ្រាបថាគ្រប់គ្នាដែលជំពាក់តាក់ទៀមបំណុលខ្ញុំជាចំនួនប៉ុន្មានក៏ដោយខ្ញុំមិនជាប់ចិត្តគិតយកសំណងពីអ្នករាល់គ្នាទេសូមឲ្យអ្នកទាំងឡាយរួចចាកការជំពាក់បំណុលទាំងអស់មានសេរីភាពគ្រប់គ្នាចុះមួយទៀតបណ្ដាដីស្រែដែលខ្ញុំជួលឲ្យអ្នកទាំងឡាយធ្វើនោះខ្ញុំសូមលើកឲ្យជាសម្បត្តិរបស់អ្នកទាំងឡាយដូច្នេះអ្នកណាធ្វើស្រែរបស់ខ្ញុំចំនួនប៉ុន្មានសូមឲ្យគ្រប់គ្រងជាកម្មសិទ្ធិក្នុងដីស្រែចំនួនប៉ុណ្ណោះតាំងពីថ្ងៃនេះជាដើមទៅក្នុងពេលមុនខ្ញុំបានធ្វើអំពើសង្កត់សង្កិនធ្វើទុកបុកម្នេញពួកអ្នកទាំងឡាយឲ្យក្តៅក្រហាយលំបាកឥឡូវនេះខ្ញុំដឹងខ្លួនហើយក្នុងកំហុសទាំងនោះខ្ញុំក្រៀមក្រំខូចចិត្តថ្លើមយ៉ាងខ្លាំងសូមអ្នកទាំងឡាយមេត្តាអត់ឱនទោសឲ្យខ្ញុំផងខ្ញុំសូមរាប់រងចំពោះមុខព្រះសូរិយាទេពថាតាំងពីថ្ងៃនេះទៅខ្ញុំមិនធ្វើដូច្នោះទៀតជាដាច់ខាតខ្ញុំតាំងចិត្តគ្រប់គ្រងពួកអ្នកទាំងឡាយដោយយុត្តិធម៌តទៅកាលមេស្រុកនិយាយចប់ហើយសេចក្តីស្ងៀមស្ងាត់បានគ្របដណ្ដប់បរិវេណនោះព្រោះគ្មាននរណាគិតអានស្មានយល់សពថាបានស្ដាប់សម្ដីបែបនោះពីលោកមេស្រុកកំណាចនេះឡើយតើបនាំគ្នាងាយងងនៅស្លឹងឈឹងស្ងៀមតើតែមេស្រុកក្រោកឈរឡើងសំដែងសុទ្ធចិត្តរបស់ខ្លួនម្ដងទៀតអ្នកស្រុកទាំងឡាយតើបចោះចិត្តជឿភ្លាមនោះឯងអ្នកស្រុកគ្រប់គ្នាក៏មានទឹកភ្នែកហូរចេញមកដោយបិតិពួកគេដើរចូលទៅចាប់មេស្រុកលីលើស្មាហើយនាំគ្នាហែហោមទៅតាមផ្លូវក្នុងស្រុកបន្លឺជ័យខោស្រែកហៅឲ្យពោជ័យមេស្រុកលើខ្ទោញ័រប្រតពីមុនប្រលប់បរមម្ចាស់ខ្ទមត្រឡប់ពីទីប្រជុំចូលមកក្រាបថ្វាយបង្គំទៀបបាត់ជើងរបស់ខ្ញុំហើយពលសរសើរនឹងអគុណខ្ញុំជាអណៃប្រការព្រឹកថ្ងៃស្អែកមេស្រុកប្រោកដោយអ្នកស្រុកទាំងឡាយបាននាំគ្នាមកអរតនីឲ្យខ្ញុំនៅប្រចាំក្នុងភូមិស្រុកនោះតែខ្ញុំមិនព្រមទទួលព្រោះនេតិរបស់ខ្ញុំគឺពនេចរត្រាច់រងគាត់សັດអនដែតទៅរហូតអស់ដង្ហើមចេញចូលព្រោះដូច្នោះខ្ញុំតើបចម្រើនពលាអ្នកស្រុកធ្វើដំណើរតទៅតាមផ្លូវទឹបោបែរមុខសំដៅទៅកាន់ក្រុងរាជគ្រឹះកតេពេជ្រសុកនិងតុកមាននិងក្រជាគូគ្នាជួបវេលាគ្រាបានសុកកំជាសុបថាសុកពិតនិតនឹងនួនរាប់រយកាប់កងក្រឡាប់ប្រែក្រឡាស់ជាតុកវិញយើងត្រូវប្រាសនិរតព្រាត់ផ្សាត់សង្ខាទីស្នេហាអនិច្ចាកុំសង្ស័យដឹងខ្លួនមុនជាគុណគាត់មិនសង្រៃដល់សម័យថ្ងៃដែលទៅតាមកាលឆ្នេរស្ទឹងនៃរញ្ជរាលោកអ្នកស្ដាប់ទាំងឡាយពេលថ្ងៃក្រោយពីនោះខ្ញុំក៏នាំខ្លួនឯងទៅដល់ឆ្នេរស្ទឹងនៃរញ្ជរាខណៈដែលខ្ញុំទៅដល់ជាវេលារសៀលកំពុងក្តៅខ្លាំងណាស់ទើបចូលទៅអង្គុយសម្រាកក្រោមដើមស្វាយធំក្បែរឆ្នេរស្ទឹងមានតែខ្សាច់ពណ៌សដែលកំពុងក្តៅដោយអណ្ដាតកំដៅស្ទើរមើលមិនបាននៃរញ្ជរាគួរនឹងបានឈ្មោះថាមេខ្សាច់ច្រើនជាងស្ទឹងទោះជាវេលាអាកាសក្តៅខ្លាំងចាំងចែតែក្រោមដើមស្វាយធំក៏មានម្លប់ត្រជាក់សប្បាយស្រួលណាស់
ខ្ញុំទំរាបកាយសម្រាកលើផ្ទៃខ្សាច់ដ៏ទន់និងត្រជាក់ហើយក៏បញ្ជូនចិត្តរលឹកនឹកដល់ព្រះបរមសាស្តាព្រោះព្រះអង្គបានប្រថាប់ក្រោមម្លប់ពោធិព្រឹកលើឆ្នេរស្ទឹងនៃរញ្ជរានេះហើយបានត្រាស់ដឹងព្រះសម្មាសម្ពោធិញ្ញាណកាលយូរមកហើយខណៈដែលខ្ញុំកំពុងសឹងសម្រាកកាយយ៉ាងសប្បាយនោះឯងបរិសចាស់ម្នាក់ក៏ដេញហ្វូងពពែចូលមកគេបណ្ដោយឲ្យពពែចូលដេកសម្រាកក្រោមម្លប់ឈើជិតជិតនោះហើយគេក៏ដើរតម្រង់ចូលមករកខ្ញុំបបិទ្ធលោកសាមណៈលោកមកពីណាហើយនឹងទៅណាគាត់សួរហើយក៏លើកជាយសំពត់ជូតញើសលើថ្ងាអាត្មាមកពីក្រុងសាវត្ថីតាំងចិត្តនឹងទៅក្រុងរាជគ្រឹះមកពីក្រុងសាវត្ថីគាត់បន្លឺដោយសំឡេងខ្លាំងដោយនឹកចម្លែកក្នុងចិត្តបើយ៉ាងនោះលោកក៏ធ្វើដំណើរមកឆ្ងាយច្រើនខ្ញុំមិនធ្លាប់ទៅក្រុងសាវត្ថីឡើយតែបានដឹងដំណឹងថានៅឆ្ងាយណាស់លោកសាមណៈមកតែមួយអង្គឯងឬមានមិត្តភក្តិមកជាមួយផងអាត្មាធ្វើដំណើរមកតែម្នាក់ឯងខ្ញុំឆ្លើយបរិសចាស់សម្លឹងមើលខ្ញុំតាំងពីក្បាលរហូតចុងជើងហាក់នឹងប្រាប់ថាមិនជឿក្នុងចម្លើយរបស់ខ្ញុំតែក៏សួរថាធ្វើដំណើរមកតែមួយអង្គឯងដូច្នេះមិនខ្លាចឬតើត្រូវខ្លាចអ្វីខ្ញុំសួរវិញក៏ខ្លាចអន្តរាយផ្សេងផ្សេងដូចជាចោរសត្វព្រៃជាដើមអាត្មាមិនខ្លាចអ្វីទាំងអស់មិនខ្លាចចោរព្រោះគ្មានទ្រព្យសម្បត្តិអ្វីនឹងឲ្យគេលួចប្លន់មានតែបាបនឹងចៃវោប៉ុណ្ណោះបើគេត្រូវការអាត្មាក៏ពេញចិត្តនឹងឲ្យអាត្មាមិនខ្លាចសត្វព្រៃព្រោះគ្មានអ្វីឲ្យសត្វសាហាវទាំងនោះដណ្ដើមមានតែសរីរៈរាងកាយនេះប៉ុណ្ណោះសូមបីរាងកាយនេះបើសត្វសាហាវទាំងនោះត្រូវការអាត្មាក៏ពេញចិត្តលះឲ្យដែរចំឡាយរបស់ខ្ញុំធ្វើឲ្យបរិសចាស់អង្គុយស្ងៀមគាត់សំឡឹងមើលខ្ញុំយ៉ាងពិនិត្យពីនិច័យក្រៃលែងឡើងហើយពោលថាបបិទ្ធសាមណៈបើលោកមិនខ្លាចរបស់ទាំងនេះលោកក៏ជាមនុស្សក្លាហានយ៉ាងបំផុតដែលខ្ញុំធ្លាប់ជួបមកមនាលឧបាសកមនុស្សយើងគ្រប់គ្នាខ្លាចចំពោះអន្តរាយភ័យវិបត្តិផ្សេងផ្សេងកំពូលរបស់អន្តរាយគឺសេចក្តីស្លាប់បើមិនខ្លាចសេចក្តីស្លាប់ហើយអន្តរាយដទៃក៏គ្មានបញ្ហាបើយ៉ាងនោះលោកមិនខ្លាចសេចក្តីស្លាប់ទេឬអាត្មាមិនដែលខ្លាចសេចក្តីស្លាប់ទេព្រោះហេតុអ្វីលោកសាមណៈបរិសចាស់សួរហើយក៏ខិតចិត្តចូលមកទៀតព្រោះអាត្មាធ្លាប់ចិត្តដិតស្និទ្ធស្នាលនឹងសេចក្តីស្លាប់ហើយសំដៅសេចក្តីថាលោកធ្លាប់ស្លាប់មកហើយច្រើនដងទាល់តែថ្នាក់ហើយយ៉ាងនោះឬមិនមែនយ៉ាងនោះទេក្នុងជីវិតនេះអាត្មាមិនទាន់ដែលស្លាប់តែធ្លាប់បានធ្វើសេចក្តីដឹងស្និទ្ធស្នាលនឹងសេចក្តីស្លាប់ដោយការរលឹកនឹកដល់វាជានិច្ចថាជីវិតរបស់យើងកំពុងឈានចូលទៅកាន់សេចក្តីស្លាប់ដូចគ្នានឹងខ្សែទឹកក្នុងស្ទឹងហូរទៅកាន់ទន្លេយើងហាមទឹកមិនឲ្យហូរទៅមិនបានយ៉ាងណាយើងក៏ហាមជីវិតមិនឲ្យស្លាប់មិនបានយ៉ាងនោះដែរតែយើងមុខជាស្លាប់ព្រោះជីវិតគឺការធ្វើដំណើរទៅកាន់សេចក្តីស្លាប់ថ្ងៃយកដែលកន្លងទៅគឺមួយជំហានមួយជំហានដែលយើងនាំចូលទៅចិត្តសេចក្តីស្លាប់គ្រប់ខណៈសេចក្តីស្លាប់គឺសេចក្តីពិតការដឹងសេចក្តីពិតដូច្នេះហើយអាត្មាទៅមិនខ្លាចចំពោះសេចក្តីស្លាប់អើគួរស្ដាប់ណាស់បរមម្ចាស់ពពែបន្លឺសំឡេងងក់ក្បាលសំដែងសេចក្តីយល់ឃើញស្របផងតែនៅសួរតទៅទៀតថាត្រឹមតែរលឹកនឹកដល់សេចក្តីស្លាប់រឿយៗដូច្នេះធ្វើឲ្យបាត់សេចក្តីខ្លាចស្លាប់បានឬខ្ញុំនៅគិតមិនឃើញសោះថានឹងធ្វើឲ្យបាត់ខ្លាចបានយ៉ាងដូចម្តេច
បើកត់រឿយៗតើតែចិត្តដិតស្និទ្ធស្នាលនឹងសេចក្តីស្លាប់ឃើញសេចក្តីស្លាប់ជារឿងធម្មតាសាមញ្ញហើយក៏បាត់ខ្លាចបានយ៉ាងពិតប្រាកដអាត្មាសូមសួរបន្តិចចុះថាការលោកនៅក្នុងវ័យក្មេងនោះលោកធ្លាប់ខ្លាចនរណាខ្លះទេបុរសចាស់អង្គុយកាត់មួយសន្ទុះក៏ឆ្លើយធ្លាប់ខ្លាចដែរធ្លាប់ខ្លាចបុរសចាស់ម្នាក់ដែលមានមុខមាត់អរគាគួរខ្លាចច្រើនគាត់ចូលចិត្តលោកបន្លាចឲ្យក្មេងខ្លាចផងខ្ញុំហៅគាត់ថាមីព្រោះជាញាតិខាងឪពុកផ្ទះរបស់យើងនៅជិតគ្នាវេលាខ្ញុំយំម្ដាយខ្ញុំច្រានបំភ័យបញ្ឆោតថាមីមកហើយមីមកហើយខ្ញុំឈប់យំភ្លាមព្រោះខ្លាចមីមកមែនក្នុងរវាងវេលានោះលោកហ៊ានទៅមកក៏រົບមីរបស់លោកទេមិនហ៊ានទេលោកសាមណៈត្រឹមតែឮសំឡេងគាត់ខ្ញុំក៏រត់បាត់ទៅហើយណានឹងហ៊ានទៅជួបមកគាត់ហើយលោកខ្លាចមីរបស់លោករៀងរៀបមកឬពេលក្រោយបាត់ខ្លាចពេលក្រោយសេចក្តីខ្លាចក៏បាត់អស់ទៅតែទំរាំនឹងបាត់ខ្លាចក៏ស៊ីវេលាជាច្រើនឆ្នាំលោកអាចរលឹកនឹកបានឬទេថាព្រោះហេតុអ្វីទើបបាត់ខ្លាចគាត់អេលោកសាមណៈនេះចូលចិត្តដេញដោលរឿងរ៉ាវក្នុងអតីតកាលរបស់ខ្ញុំធ្វើអ្វីបរោះចាស់ថាព្រមទាំងសំដែងទឹកមុខមិនពេញចិត្តខ្ញុំលួងលោមគាត់ដោយការញញឹមហើយនិយាយដោយសំឡេងទន់ភ្លន់អាត្មាគ្មានចេតនាដេញដោលជីវប្រវត្តិរបស់លោកលេងលេងទេឧបាសកអាត្មាចង់ពន្យល់បញ្ជាក់ឲ្យលោកឃើញច្បាស់លាស់ប៉ុណ្ណោះឯងថាការរលឹកដល់សេចក្តីស្លាប់រឿយៗធ្វើឲ្យមិនខ្លាចសេចក្តីស្លាប់យ៉ាងណាបើលោកប្រាប់អាត្មាបានថាហេតុអ្វីទើបបាត់ខ្លាចមីអាត្មានឹងប្រាប់លោកបានដូចគ្នាថាហេតុអ្វីទើបបាត់ខ្លាចចំពោះសេចក្តីស្លាប់ដូច្នោះបើលោកល្មមនឹកឃើញក៏សូមប្រាប់អាត្មាមកចុះថាហេតុអ្វីទើបលោកបាត់ខ្លាចមីរបស់លោកប៉ុន្តែចាំបានដូចជាព្រោះហេតុនេះគឺគ្រាមួយមីរបស់ខ្ញុំកើតខ្យល់ដួលម្ដាយទើបនាំខ្ញុំទៅសួរគាត់ដំបងក៏នៅខ្លាចតែក្រោយពីទៅរឿយៗសេចក្តីខ្លាចក៏សន្សឹមសន្សឹមបាត់ទៅរហូតក្នុងទីបំផុតក៏មិននឹកខ្លាចឡើយមនាលឧបាសកសេចក្តីស្លាប់ប្រៀបដូចមីរបស់លោកការនៅក្មេងលោកខ្លាចមីយ៉ាងណាមនុស្សទាំងពួងក៏ខ្លាចចំពោះសេចក្តីស្លាប់យ៉ាងនោះដែរលោកមិនហ៊ានទៅរកមីត្រឹមតែបានឮសំឡេងក៏រត់គេចទៅមនុស្សទាំងពួងក៏ដូច្នោះគេមិនហ៊ានរលឹកនឹកដល់សេចក្តីស្លាប់ត្រឹមតែបានឮពាក្យថាស្លាប់ឬឃើញមនុស្សដតីស្លាប់ក៏ខ្លាចទៅហើយតមកខាងក្រោយលោកបាត់ខ្លាចមីប្រោះទៅមករឿយៗរហូតកើតសេចក្តីស្និទ្ធស្នាលយ៉ាងណាមនុស្សយើងរលឹកនឹកដល់សេចក្តីស្លាប់ញយញយរហូតស្និទ្ធស្នាលនឹងសេចក្តីស្លាប់ហើយនឹងមិនខ្លាចចំពោះសេចក្តីស្លាប់យ៉ាងនោះបរោះចាស់សំឡឹងមើលខ្ញុំដោយធ្វើញឹមញឹមហើយពលសរសើរលោកឆ្លាតនិយាយប្រៀបធៀបគួរស្ដាប់ណាស់ខ្ញុំជឿលោកព្រមព្យាយាមរៀនធ្វើតាមលោកគាត់បែរសម្លឹងមើលហ្វូងពពែដែលដេកនៅស្ងប់ស្ងៀមក្រោមដើមឈើហើយក៏បែរមកសន្ទនានឹងខ្ញុំតទៅតែខ្ញុំនៅសម្លឹងរំពឹងមើលមិនឃើញសោះថាការរលឹកដល់សេចក្តីស្លាប់នឹងមានប្រយោជន៍អ្វីខ្លះខ្ញុំធ្លាប់រលឹកដឹកដល់សេចក្តីស្លាប់មួយដងមួយគ្រាដែរតែគ្រប់គ្រាដែលខ្ញុំរលឹកដឹកដល់សេចក្តីស្លាប់វាធ្វើឲ្យចិត្តក្រៀមក្រំកើតសេចក្តីរួញរាអស់កម្លាំងក្នុងកិច្ចការទាំងពួងចង់តែដេករងចាំស្លាប់តែម្យ៉ាងហេតុនេះខ្ញុំមិនចង់គិតវាបណ្ដោយឲ្យជីវិតផ្លើផ្លើនទៅក្នុងមួយថ្ងៃមួយថ្ងៃស្លាប់កាលណាក៏ស្លាប់ចុះគិតយ៉ាងនេះចិត្តក៏សប្បាយឡើងខ្លះ
មនាលឧបាសកប្រៀបធៀបថាបុរសម្នាក់កំពុងជិះទូកឆ្លងកាត់មហាសាគរខណៈដែលកំពុងឆ្លងទៅក៏មើលឃើញថាទឹកកំពុងចូលទូកតាមស្នាមធ្លុះគេដឹងថាទូកមុខជាលិចលង់ក្នុងមហាសាគរមិនខានកាលគិតថាទូកមុខជាលិចក៏កើតសេចក្តីសោកសៅក្រៀមក្រំអស់សេចក្តីអាល័យក្នុងជីវិតព្រោះគ្មានផ្លូវអាស្រ័យទូកទៅដល់ច្រាំងនោះបានតើបិណ្ឌកដាការលិចរបស់ទូកឈរច្រៀងរាំសប្បាយក្នុងទូកទាល់តែទូកលិចទៅហើយគេក៏ធ្លាក់ទឹកលង់ស្លាប់លោកឃើញថាមនុស្សនោះឆ្លាតឬល្ងង់ខ្លៅគ្មានបញ្ញាអ្វីសោះបរោះចាស់ឆ្លើយព្រោះហេតុអ្វីខ្ញុំសួរព្រោះដឹងខ្លួនហើយថាខ្លួនជិះទូកធ្លុះមកជាត្រូវលិចលង់ក្នុងមហាសាគរហើយនៅទ្វេះប្រហែលស្រែករាំច្រៀងកើតធ្លាក់ទឹកលង់ស្លាប់ក៏សំមុខសំមាត់ហើយការឃើញគាត់បើកផ្លូវឲ្យដូច្នោះខ្ញុំក៏ផ្ដើមរុកចូលបើយ៉ាងនោះលោកក៏ល្ងង់ខ្លៅដែរខ្ញុំល្ងង់យ៉ាងណាគាត់សួរឡើងដោយសំឡេងសំដែងសេចក្តីមិនពេញចិត្តអាត្មានឹងបញ្ជាក់ឲ្យស្ដាប់ថាលោកល្ងង់ខ្លៅយ៉ាងណារាងកាយរបស់យើងប្រៀបដូចទូកធ្លុះអោខៈសង្សារដែលលោកនឹងត្រូវវិលស្លាប់កើតតទៅប្រៀបដូចមហាសាគរក្រោយខាងនោះប្រៀបដូចព្រះនិព្វានដែលលោកកំពុងជិះទូកធ្លុះគឺរាងកាយឆ្លងអខៈសង្សារទៅកាន់ច្រាំងគឺព្រះនិព្វានតែទូកគឺសង្ខាររាងកាយរបស់លោកកំពុងនឹងលិចមុនលោកទៅដល់ច្រាំងត្រើយដែលនៅឆ្ងាយទាល់តែសែនឆ្ងាយមើលមិនឃើញទាំងទូកជូនជាលិចថែមទាំងដឹងហើយថានឹងត្រូវលងស្លាប់ហើយនៅទ្វេះប្រហែលស្រែកច្រៀងរាំចាក់ក្បាច់ប្រងើយ៉ាងនេះមិនល្ងងទេឬអ្វីខ្ញុំឈប់មួយសន្ទុះសង្កេតអាកប្បកិរិយារបស់បុរសចាស់កាលឃើញគាត់នៅស្ងៀមទើបនិយាយតទៅមនាលឧបាសកបើជាអាត្មានឹងមិនធ្វើយ៉ាងនោះការដឹងខ្លួនថាជិះទូកលេខឆ្លងមហាសាគរមិនដល់ត្រៃពិតអាត្មាក៏មិនកើតសេចក្តីរួញរាយចិត្តទេទាំងមិនច្រៀងរាំចាក់ក្បាច់ដើម្បីនឹងបន្លប់ចិត្តខ្លួនឯងឲ្យភ្លេចថានឹងលេចនោះឡើយតែត្រូវប្រញាប់ត្រៀមរោគស្បៀងឧបករណ៍ពងទុកក្នុងទូកខណៈដែលទូកទៅក៏ត្រូវគិតជានិច្ចថាទូកនឹងលេចការទូកលេចហើយអាត្មាប្រញាប់ចាប់យកស្បៀងពងមកប្រើពឹងហែតទៅរហូតដល់ច្រាំងធ្វើយ៉ាងនេះលោកឃើញថាជាការធ្វើដោយឆ្លាតឬល្ងង់ឆ្លាតច្រើនឆ្លាតច្រើនបរោះចាស់ឆ្លើយព្រមទាំងញញឹមយ៉ាងពេញចិត្តហើយពលផ្ទួនរឿងរ៉ាវប្រៀបធៀបរបស់ខ្ញុំតិចតិចថាសរីរៈរាងកាយប្រៀបដូចទូកធ្លុះវត្តដ៏សង្សារប្រៀបដូចមហាសាគរច្រាំងឬត្រៃនោះប្រៀបដូចដែនផ្សេងគឺប្រះនិព្វានហើយស្បៀងនោះលោកសាមណៈប្រៀបនឹងអ្វីស្បៀងប្រៀបដូចបុណ្យកុសលព្រោះការស្លាប់ហើយលោកនឹងនាំទ្រព្យសម្បត្តិណានាយកទៅជាមួយខ្លួនផងមិនបានសូម្បីតែសរីរៈរាងកាយក៏ត្រូវដុតឬកាត់ចោលទ្រព្យសម្បត្តិក្តីសរីរៈរាងកាយក្តីជាវត្ថុដ៏គ្រោះគ្រាតយើងបានមកពីលោកគឺផែនដីនេះពេលលាចេញចាកចាលោកនេះទៅយើងក៏ຕົកចោលនៅលើផែនដីនេះរបស់ដែលលោកនាំទៅបរលោកបានគឺបុណ្យកុសលលោកនឹងបានអាស្រ័យបុណ្យកុសលនេះឯងជាស្បៀងហើយឆ្លងភពឆ្លងជាតិទៅកាន់ត្រៃនោះគឺព្រះនិព្វានមនាលឧបាសកតើលោកបានធ្វើបុណ្យកុសលអ្វីទុកខ្លះហើយឬទេមិនធ្លាប់ធ្វើឡើយលោកសាមណៈបុរសចាស់ឆ្លើយដោយមុខក្រៀមខ្ញុំរវល់ខ្វល់ខ្វក់នឹងរឿងប្រពន្ធកូនខ្លះស្រែចំការខ្លះពពែខ្លះការងារក្នុងផ្ទះខ្លះទ
ាល់តែมันមានពេលទំនេរលមមនឹងធ្វើបុណ្យកុសលបើយ៉ាងនោះក៏គួរអាណិតច្រើនមែនហើយការងារចិញ្ចឹមជីវិតត្រូវតែធ្វើដើម្បីរស់ក៏មិនត្រូវភ្លេចបុណ្យកុសលលោកព្រមប្រគល់ខ្លួនជាមនុស្សបំរើស្មោះត្រង់របស់ពុពេខ្លះរបស់ស្រ័យចំការខ្លះរបស់ការងារខ្លះតែកាលមរណភ័យមកដល់កាលទូកគឺសរីរៈរបស់លោកលិចលង់របស់ទាំងនេះជួយអ្វីលោកមិនបានឡើយលោកនឹងត្រូវទៅជួបប្រទះនឹងសេចក្តីងងឹតងងល់ខាងក្រោយសេចក្តីស្លាប់កាលនោះឯងលោកនឹងឃើញគុណតម្លៃរបស់ការជួយខ្លួនឯងបើលោកមិនបានធ្វើបុណ្យកុសលទុកលោកនឹងទៅយ៉ាងក្រខ្សត់អត់ឃ្លានมันមានស្បៀងអាហារឬអាវុធណានាជាប់តាមខ្លួនទៅផងលោកនឹងត្រូវពើពះប្រទះនឹងសេចក្តីពិបាកយ៉ាក់យ៉ាប់អត់ឃ្លានយ៉ាងសហសៈដោយបុគ្គលដែលគ្មានស្បៀងពងការទូកលិចលង់ហើយត្រូវអាចកក្នុងផ្ទៃមហាសាគរដែលពេញដោយក្រពើឆ្លាមកោនិងខ្ចោះខ្ជុះខ្ជោមីដូចនោះសង្កេតមើលបរោះចរិយាមានមុខស្ងួតក្រៀមក្រំជាងមុនគាត់ប្រហែលកឹតខូចចិត្តក្នុងសេចក្តីទ្វេប្រហែសដែលកន្លងមកហើយរបស់ខ្លួនតើខ្ញុំនិយាយលួងលោមណែនាំថាកុំខូចចិត្តអីឧបាសកវេលានេះនៅមិនទាន់ហួសជ្រុលនៅឡើយទេដែលនឹងស្វែងរកស្បៀងគឺបុណ្យកុសលទុកតាំងពីថ្ងៃនេះទៅសូមឲ្យធ្វើបុណ្យកុសលដោយការឲ្យទានដល់សាមណព្រាហ្មណ៍និងទុគតជនខ្លះរក្សាសីល5ឲ្យបរិសុទ្ធជានិច្ចជាយាមអត់សង្កត់កំចាត់សេចក្តីលោភសេចក្តីក្រោធសេចក្តីវង្វេងស្រវឹងដែលកើតឡើងក្នុងចិត្តម្ដងមួយគ្រានោះចោលខ្លះសរុបដោយគ្លីក៏គឺចូលកឹតល្អនិយាយល្អធ្វើល្អគ្រប់ការគ្រប់ទីកន្លែងសេចក្តីល្អនេះឯងគឺបុណ្យកុសលដែលនឹងបញ្ជូនលោកទៅកាន់សុគតិភពខាងក្រោយទូកលិចលង់ដូច្នេះចូលកុំធ្វេសប្រហែសខ្ញុំខំទេសនាប្រដៅបរោះចាស់រហូតព្រះអាទិត្យជិតលិចតើបចម្រើនពោលាគាត់ធ្វើដំណើរឆ្លងស្ទឹងនៃរញ្ជរាតទៅគ្រូពេទ្យអួតអាងលោកអ្នកស្ដាប់ជាទីមេត្រីខណៈដែលធ្វើដំណើរកាន់តែខិតជិតដល់ក្រុងរាជកឹះនោះខ្ញុំបានសង្កេតឃើញថាភូមិប្រទេសជាស្រែចំការច្រើនជាងព្រៃផែនដីដូចជាឧត្តមសម្បូរល្អព្រោះដើមស្រូវក្នុងស្រែកន្លែងខ្លះដែលអ្នកស្រែច្រូតកាត់មិនទាន់ហើយប្រកបថាល្អច្រើនកុំធំក្របធ្លោះថ្ងៃមួយខ្ញុំធ្វើដំណើរដើរកាត់ភូមិស្រុកធំធំច្រើនកន្លែងសំដែងថាម្ដុំនោះមនុស្សនៅច្រើនកុះកតាមវាលស្រែមានកសិករតាក់តងភ្ជុំគ្នាជាពួកជាពួកពួកខ្លះក៏សន្ទនាគ្នាលោលេងគ្នាសើចក្អាកក្អាយយ៉ាងសប្បាយពួកខ្លះក៏មានការរាំច្រៀងប្រគំដោតន្ត្រីប្រុសស្រីច្រៀងឆ្លើយឆ្លងគ្នាដូចជាសប្បាយរីករាយណាស់កត់មើលក៏គួរប្លែកដែលពួកគេធ្វើការកណ្ដាលកំដៅព្រះអាទិត្យមានញើហោចូលខ្លួននៅញញឹមញញែមរីករាយបានផ្ទុយទៅវិញមហាសិទ្ធិដែលនៅលើប្រាសាទ7ជាន់ក្នុងមហានគរដូចជាចង្អៀតចង្អល់ក្រវល់ក្រវាយចិត្តមិនបានរីករាយធ្វើឲ្យកើតសេចក្តីសង្ស័យថានរណាបានសេចក្តីសុខពិតគិតទៅគិតមកក៏ល្មមរាវរកឃើញចម្លើយថាសេចក្តីសុខនៅត្រង់សេចក្តីពេញចិត្តសេចក្តីល្មមចិត្តកសិករដែលធ្វើកសិកម្មងត់ញើសតាមទឹកបើល្មមចិត្តក្នុងភវៈជាអ្នកស្រែរបស់គេក៏ជាសុខសូម្បីជាមហាសិទ្ធិមានប្រាក់80កោដ្ឋនៅក្នុងប្រាសាទបើនៅមិនល្មមចិត្តក្នុងភវៈដូច្នោះ
នៅក្រវានក្រតើនក្រសៅក្រសោបស្ទុះរលត្បល់ដើម្បីភិវៈយ៉ាងដតីក៏រោគសេចក្តីស្ងប់ចិត្តមិនបានដូច្នោះនឹងយកទ្រព្យខាងក្រៅជាគ្រឿងវាស់សេចក្តីសុខរបស់មនុស្សមិនបានគ្រប់គ្រាន់ឡើយដើរតទៅទៀតមិនយូរខ្ញុំក៏សំឡងឃើញកំពូលភ្នំពណ៌ទឹកប្រាក់ចាស់តាំងនៅពីមុខផ្លូវទិសបូព៌ានោះគឺគ្រឿងសម្ដៅនៃមហានគររាជគ្រឹះរាជធានីនៃមគ្គធរដ្ឋរបស់ព្រះបាទពំពិសាររាជគ្រឹះមាននាមមួយទៀតថាបញ្ចគិរីនគរព្រោះមានភ្នំ5គឺភេវរៈវេពលៈកិច្ចកោតអសិគិលិនិងសោណៈតាំងរៀងរាយនៅជុំវិញក្រុងជាកំពែងធម្មជាតិដ៏រឹងប៉ឹងមាំមួនដែលពួកបច្ចាមិត្តមិនហ៊ានចូលចាំវាយខ្ញុំអង្គុយចុះក្រោមដើមឈើធំហើយសំឡឹងមើលជាយទន្លេស្រូវកំពុងទុំលឿងច្រាលងាកទៅមើលកំពែងយៈនៃក្រុងរាជគ្រឹះដោយសេចក្តីត្រេកអរព្រោះដឹងថាខ្លួនធ្វើដំណើរមកដល់ចុងផ្លូវគោដៅរបស់ខ្លួនមួយខណ្ឌហើយខណៈដែលអង្គុយសប្បាយនឹងអារម្មណ៍នោះឯងមានបរិសចាស់ម្នាក់ស្ពាយយាមដើរឆ្លងកាត់មកការងាកមកឃើញខ្ញុំអង្គុយក្រោមម្លប់ឈើខាងផ្លូវគាត់បានវាចូលមកអង្គុយសម្រាកផងការដាក់យាមលើផ្ទៃដីហើយគេក៏ផ្ដើមសួរខ្ញុំថាមកពីណាទៅណាតាមទំនៀមគេប្រាប់ថាខ្លួនគេជាគ្រូពេទ្យដែលរក្សាព្យាបាលអ្នកជំងឺតាមគាមនិគមជនបទផ្សេងផ្សេងហើយក៏បរិយាយដល់សមត្ថភាពក្នុងការរក្សាអ្នកជំងឺរបស់គេឲ្យខ្ញុំស្ដាប់យ៉ាងហូរហែក្នុងខណៈដែលអួតអាងលើកដំកើងខ្លួនឯងយ៉ាងលើសលប់គាត់ក៏តេះដៀលពេទ្យដតៃយ៉ាងធ្ងន់ផងគាត់និយាយហាក់ដូចជាថាក្នុងលោកនេះគាត់វិសេសជាងនរណានរណាទាំងអស់ឆ្លាតដឹងយល់គ្រប់បែបយ៉ាងមិនមានអ្វីដែលគាត់មិនចេះតាក់ទងនឹងការអួតអាងរបស់ខ្លួនគាត់ខ្ញុំក៏ដឹងបានភ្លាមថាបរិសចាស់នោះកំពុងត្រូវទិដ្ឋិមានះគ្រប់សង្កត់កំពុងស្រវឹងវិជាតលតែសំគាល់យល់ថាខ្លួនជាអ្នកវិសេសតែម្នាក់ឯងក្នុងលោកខ្ញុំគិតថាបើមិនបង្ក្រាបឲ្យមនុស្សនេះអស់ភ្ជោះនេតិព្រានប្រដៅមនុស្សរបស់ខ្ញុំត្រូវតក់ឆ្គងតើបខ្ញុំដើរនយោបាយកែទិដ្ឋិមានះរបស់គាត់ដោយការផ្ដើមសន្ទនាថាមនាលឧបាសកអាត្មាកើតមកក្នុងលោកនេះក៏ច្រើនឆ្នាំហើយទាំងបានធ្វើដំណើរដើរត្រាច់សឹងជុំវិញដែនមធ្យមប្រទេសតែមិនដែលបានជួបប្រទះពេទ្យណាម្នាក់ដែលមានចំណេះចេះជំនាញពេញដោយសមត្ថភាពដូចយ៉ាងលោកឡើយលោកជាគ្រូពេទ្យដ៏ជំនាញបំផុតជាងគ្រូពេទ្យទាំងឡាយដែលអាត្មាធ្លាប់ជួបប្រទះមកបរិសចាស់ញញឹមយ៉ាងពេញចិត្តហើយក៏ពោលយ៉ាងរីករាយថាត្រូវហើយលោកសមណៈបើនឹងនិយាយតាមពិតហើយมันមានថ្នាំប្រភេទណាដែលខ្ញុំមិនដឹងมันមានរោគប្រភេទណាដែលខ្ញុំព្យាបាលមិនបាននេះនិយាយគ្នាតាមពិតมันមិននិយាយអួតលើកខ្លួនឯងទេអាត្មាជឿលោកខ្ញុំខ្លែងសរសើរគេតទៅរាប់ថាជាជោគដ៏ប្រសើររបស់អាត្មាដែលបានមកជួបលោកព្រោះអាត្មាមានញាតិម្នាក់នៅក្នុងក្រុងរាជគ្រឹះមានជំងឺជាតំនឹងចង់អញ្ជើញលោកទៅត្រួតមើលសមុឋានរោគហើយប្រកបសំថ្នាំព្យាបាលឲ្យផងបើលោកព្យាបាលបានសះជាអាត្មានឹងជូនរង្វាន់យ៉ាងគាប់ចិត្តຕົកចិត្តខ្ញុំចុះលោកសមណៈបរិសចាស់ពោលហើយសោចយ៉ាងជឿមមក្នុងខ្លួនឯងខ្ញុំពេញចិត្តនឹងរក្សាព្យាបាលមនុស្សជំងឺដោយមានកម្រិតថ្លៃសូមប្រាប់អាការៈរោគរបស់គេមកចុះ
ខ្ញុំនឹងស្រាវជ្រាវសមុដ្ឋានរោគហើយផ្សំថ្នាំឲ្យឥឡូវនេះកាលបានលោលួងគ្រូពេទ្យពិសេសធ្លាក់រណ្ដៅហើយខ្ញុំក៏ផ្ដើមចងភ្លាមអាការៈរោគរបស់គេយ៉ាងនេះគឺកាលមុនគេក៏រងពងល្អដូចជាអាត្មាដែរតែពេលក្រោយបានត្រឡប់ខ្លាយជាមនុស្សអន់ទន់ខ្សោយយ៉ាងគួរអាណិតសាច់ស្បែកដែលធ្លាប់តែតឹងហាប់ខ្លាយជាជ្រីវជ្រិតស្វិតយល់យាសពសារពាង្គកាយសក់ដែលធ្លាប់ខ្មៅស្រិលខ្លាយជាសដូចសំឡីដួងភ្នែកដែលធ្លាប់ភ្លឺថ្លាបែរជាល្អក់ងងឹតមើលមិនឃើញត្រចៀកដែលធ្លាប់បានលឺសំឡេងច្បាស់ខ្លាយជាហើមថ្លង់ស្ដាប់អ្វីមិនបានការថ្មិញដែលធ្លាប់សរឹងពេញមាត់ក៏សន្តោបបាត់ទៅម្ដងមួយម្ដងមួយទាល់តែអស់រលីងខ្នងដែលធ្លាប់ត្រង់ល្អក៏បែរជាកោងគោមទៅខាងមុខត្រូវប្រើឈើច្រត់វេលាដាល់សតេដែលធ្លាប់ល្អក៏ទៅជាផ្លេចផ្លេចមនុស្សទាំងឡាយហៅថាកើតរោគជារាវេលានេះមានអាការៈដណ្ដាបណាស់ហើយសូមលោកមេត្តាអញ្ជើញទៅរក្សាព្យាបាលគេឲ្យជាប្រក្រតីដូចដើមវិញផងលោកខ្ញុំនិយាយចប់ពេទ្យពិសេសក៏ផ្ទុះសំណើចសើចយ៉ាងខ្លាំងហើយនិយាយថារោគយ៉ាងនេះគេមិនព្យាបាលទេលោកសាមណៈព្រោះជាធម្មតារបស់សង្ខារមករក្សារោគយ៉ាងនេះនឹងទៅរក្សារោគអ្វីវិញខ្ញុំសួរក៏រក្សារោគដតីដតីដូចជារោគឈឺក្បាលឈឺពោះឈឺថ្មិញជាដើមទាំងនេះជារោគតូចតូចតិចតិចនោណាព្យាបាលក៏បានតែរោគជារៀននេះជារោគខ្លាំងខ្លាយ៉ាងបំផុតកើតនឹងមនុស្សពេញពិភពលោកពេលដតីដតីមិនព្យាបាលព្រោះគេមិនពូកែដូចលោកលោកពូកែជាងពេទ្យទាំងអស់លោកគួរនឹងព្យាបាលបានបើលោកព្យាបាលរោគប្រភេទនេះសះជាលោកនឹងជាពេទ្យស្ដុកស្ដំយ៉ាងបំផុតក្នុងលោកថាយ៉ាងណាលោកតតួរក្សាព្យាបាលទេខ្ញុំរក្សាព្យាបាលមិនបានពេទ្យពិសេសពោលដោយសម្លេងខ្សោយចោះបើលោករក្សាព្យាបាលរោគប្រភេទនេះឲ្យជាសះមិនបានលោកក៏មិនប្រសើរវិសេសជាងពេទ្យទាំងឡាយដតីដតីទៀតទេការដែលលោកនិយាយអួតអាងថាលោកជាពេទ្យជំនាញមានសមត្ថភាពជាងពេទ្យទូទៅគឺជាការនិយាយលើសេចក្តីពិតព្រោះអំណាចទឹកភិមានះប៉ុណ្ណោះឯងពេទ្យវិសេសអង្គុយឈ្ងោកមុខដោយសេចក្តីអៀនខ្មាស់មិនបានតបតនឹងខ្ញុំថាយ៉ាងណាយកដៃគូដៃទៅមកមនាលឧបាសកខ្ញុំកាន់ឱកាសព្រៀនប្រដៅតទៅរោគកំណាចកាចសាហាវដែលបំផ្លាញសេចក្តីសុខរបស់មនុស្សមាន3ប្រការគឺរោគចាស់រោគឈឺរោគស្លាប់រោគចាស់និងរោគស្លាប់លោករក្សាព្យាបាលមិនបានទេនឹងគ្មានពេទ្យសាមញ្ញណារក្សាព្យាបាលឲ្យជាបានរក្សាព្យាបាលបានខ្លះតែចំពោះរោគឈឺថ្កាត់តែម្យ៉ាងប៉ុណ្ណោះជំងឺឈឺថ្កាត់ខ្លះលោកក៏រក្សាព្យាបាលមិនបានជាការសំគាល់ហើយឬដែលលោកសំគាល់ថាខ្លួនជាពេទ្យពិសេសបំផុតក្នុងលោកលោកគ្រូពេទ្យក្នុងលោកនេះមានសិលសាស្ត្រច្រើនពន់ពេកដែលមនុស្សរាវរកជួបនឹងសិក្សាក្នុងចម្ពោះទ្វីបបើរួមមកក៏មានដល់18ប្រការវេជ្ជសាស្ត្ររបស់លោកត្រឹមមួយក្នុង18ប៉ុណ្ណោះសូម្បីតែវេជ្ជសាស្ត្រមួយក៏មានច្រើនផ្នែកបែជាមេធាងធំទូលាយហួសសមត្ថភាពដែលនឹងលោកសិក្សាឲ្យចប់សពគ្រប់ទាំងអស់បានបាច់ពោធ្វីដល់សាសវិជ្ជាដតីដតីมันមាននរណាអាចនឹងសិក្សាឲ្យចេះចាំតរតែចប់សពសិលសាស្ត្រទាំងពួងបានព្រោះនឹងត្រូវប្រើពេលវេលាជាពាន់ជាពាន់ឆ្នាំ
តែអាយុរបស់មនុស្សមានកំណត់យ៉ាងយូរណាស់ត្រឹម100ឆ្នាំប៉ុណ្ណោះតើបមិនល្មមគ្រប់គ្រាន់ដែលនឹងសិក្សាឲ្យចេះសពសិលសាស្ត្រទាំងពួងបានលោកគ្រូពេទ្យវត្ថុទាំងពួងក្នុងសកលចក្រវាលមានប្រភេទរាប់ចំនួនសែនតែលោកដឹងរឿងវិជ្ជសាស្ត្រត្រឹមតូចមួយប៉ុណ្ណោះសេចក្តីចេះដឹងរបស់លោកតើបមានត្រឹមតែមួយក្នុងចំនួនសែនប៉ុណ្ណោះរាប់ថាជាការចេះដឹងតិចដូចណាស់សំគួរហើយឬដែលលោកដើរអួតអាងថាលោកប្រសើរវិសេសជាងអ្នកដទៃលោកសមណៈដ៏ចម្រើនខ្ញុំតើបនឹងដឹងខ្លួនអំបញ្ញមិញនេះឯងថាខ្លួនមានចំណេះចេះដឹងក្នុងរឿងវិជ្ជាសាស្ត្រត្រឹមបន្តិចបន្តួចប៉ុណ្ណោះខ្ញុំនឹកអៀនខ្លួនពន់ពេកដែលបាននិយាយអួតអាងប្រាប់គេប្រាប់ឯងថាខ្លួនជាមនុស្សវិសេសដោយអំណាចសេចក្តីស្រវឹងវង្វេងចេះគិតខុសថាខ្លួនជាអ្នកវិសេសក្នុងលោកតទៅខ្ញុំនឹងមិនធ្វើដូច្នោះទៀតគេក៏ក្រាបសំពះខ្ញុំយ៉ាងអោនលំទោនលោកគ្រូពេទ្យមនុស្សល្ងង់កាលបានទទួលការសិក្សាត្រឹមបន្តិចបន្តួចរមែងកើតសេចក្តីក្អេងក្អាងក្នុងវិជ្ជារបស់ខ្លួនសំគាល់ថាខ្លួនវិសេសវិសាលហើយដើរនិយាយអួតអាងកាងក្រទាប្រាប់អ្នកដទៃដើរកំហែងគំរាមអ្នកដទៃជាមនុស្សរឹងត្អឹងក្រអឺតក្រអោងកោងប្រហើនមិនព្រមទន់ភ្លន់ចំពោះនរណាមិនដឹងថាខ្លួនកំពុងអួតសេចក្តីល្ងង់របស់ខ្លួនមនុស្សបែបនោះលោកប្រៀបដូចកង្កែបចាស់នៅក្នុងរន្ធដៅតូចមិនដែលទៅឃើញស្ទឹងទន្លេនៅមហាសមុទ្រម្ដងសោះក៏យល់ថារន្ធដៅតូចរបស់ខ្លួនធំបំផុតក្នុងលោកដែលនិយាយអួតអាងប្រាប់គេតែកាលណាកង្កែបនោះបានឱកាសចេញទៅឃើញស្ទឹងទន្លេឬសមុទ្រវានឹងដឹងសេចក្តីពិតថាតាមពិតរន្ធដៅរបស់វាតូចមួយប៉ុណ្ណោះតួយ៉ាងគ្មានសេចក្តីសំដៅអ្វីឡើយវានឹងនឹកអៀនចិត្តដែលធ្លាប់ដើរអួតអាងរន្ធដៅតូចមួយរបស់ខ្លួនវាคล้ายជាកង្កែបស្ងប់ស្ងៀមមិនក្អេងក្អាងតទៅទៀតលោកគ្រូពេទ្យកង្កែបចាស់ដែលបានទៅឃើញស្ទឹងទន្លេមហាសមុទ្រប្រមែងឃើញរន្ធដៅរបស់ខ្លួនតូចតើតែណាស់យ៉ាងណាលោកអ្នករៀនចេះដឹងច្រើនច្រើនរមែងឃើញថាខ្លួនចេះដឹងតិចតិចទៅដូច្នោះរៀនចេះដឹងច្រើនឡើងក៏មើលដូចជាខ្លួនចេះតិចកាន់តែល្ងង់ទៅព្រោះអ្វីដែលត្រូវរៀនមានច្រើនលើសលន់ពន់ប្រមាណរហូតអាយុនិងសមត្ថភាពផ្លូវប្រាជ្ញារបស់មនុស្សមិនគ្រប់គ្រាន់នឹងរៀនឲ្យចេះចប់ទាំងអស់បានព្រោះហេតុនោះលោកអ្នកមានសេចក្តីចេះដឹងច្រើនមែនច្រើនមែនតើបជាមនុស្សទន់ភ្លន់គួរគោរពរាប់អានមានចិត្តទូលំទូលាយរមែងព្រមទទួលថាខ្លួនមិនដឹងក្នុងវិជ្ជាដែលមិនទាន់បានរៀននិងព្រមទទួលកំហុសការខ្លួននិយាយខុសធ្វើខុសចំណែកអ្នករៀនចេះដឹងបន្តិចបន្តួចច្រើនស្រវឹងវង្វេងក្រអឺតក្រអោងក្នុងសេចក្តីចេះដឹងនោះសំគាល់ថាខ្លួនឆ្លាតយ៉ាងបំផុតពូកែយ៉ាងបំផុតល្អយ៉ាងបំផុតក្នុងកណ្ដាលជំនុំជនកើតទិដ្ឋិមានះប្រកាន់ខ្លួនក្រអើតក្រអោងសំគាល់ថាគ្រប់យ៉ាងដែលខ្លួនគិតនិយាយធ្វើសតតែត្រូវជានិច្ចសូម្បីអ្នកដតីឃើញថាខុសក៏នៅគៀចក្រាញថាខ្លួនត្រូវបើគ្មានផ្លូវសູ່នឹងគេពិតពិតក៏លើកកំហុសឲ្យអ្នកដតីមនុស្សប្រភេទនេះមិនព្រមសារភាពថាខ្លួនល្ងង់ទាំងដែលខ្លួនកំពុងល្ងង់ខំអួតថាឆ្លាតទាំងដែលខ្លួនគ្មានសេចក្តីឆ្លាតប្រហែលនឹងមនុស្សយកមាសផ្លោមដើរទៅពពាញីលក់ប្រកបជាលក់បានតែម្ដងប៉ុណ្ណោះពេលក្រោយកាលគេដឹងសេចក្តីពិតហើយមុខជាគ្មាននរណាទិញឡើយ
លោកសាមណៈដ៏ចម្រើនហេតុផលរបស់លោកដូចជាដួងប្រទីបដ៏ភ្លឺត្រចះត្រចង់ឆេះឡើងក្នុងចិត្តដ៏ងងឹតងងុលដោយមោហៈរបស់ខ្ញុំធ្វើឲ្យខ្ញុំកើតសេចក្តីយល់ច្បាស់ក្នុងបញ្ហាជីវិតយ៉ាងសំខាន់ដែលមិនធ្លាប់ដឹងពីមុនមកលោកបានធ្វើឧបការៈគុណដល់ធំក្រៃលែងចំពោះខ្ញុំខ្ញុំគ្មានរបស់អ្វីនឹងបូជាគុណរបស់លោកតែបើលោកប្រាថ្នាខ្ញុំត្រេកអរនឹងបង្រៀនសិលសាស្ត្ររបស់ពេទ្យដែលខ្ញុំចេះដឹងទាំងអស់ដល់លោកដើម្បីលោកនឹងបានមានវិជ្ជាសម្រាប់រកចិញ្ចឹមជីវិតតទៅសូមអរគុណក្នុងបំណងល្អរបស់លោកតែអាត្មាមិនប្រាថ្នានឹងសិក្សាវិជ្ជាវេជ្ជសាស្ត្រអំពីលោកទេព្រោះអាត្មាឯងជាគ្រូពេទ្យស្រាប់ហើយបរោះចាស់សំឡឹងមើលមកខ្ញុំយ៉ាងនឹកថ្លៃក្នុងចិត្តហើយថាលោកក៏ជាគ្រូពេទ្យដែរឬលោកមានការជំនាញក្នុងការរក្សាព្យាបាលរោគអ្វីអាត្មាជាគ្រូពេទ្យដែរតែមិនមែនពេទ្យព្យាបាលរោគកាយជាពេទ្យរក្សារោគចិត្តអ្នកណាមិនសប្បាយចិត្តព្រោះលោភៈទោសៈមោហៈអាត្មាព្យាបាលឲ្យបាត់បានឋានរបស់អាត្មាគឺការដឹងស្គាល់យល់ក្នុងសេចក្តីពិតមនុស្សឈឺចិត្តការបានទទួលឋានគឺការដឹងស្ដាប់យល់ក្នុងសេចក្តីពិតមនុស្សកើតរោគចិត្តការបានទទួលឋានគឺសេចក្តីដឹងពីអាត្មាហើយនឹងមានចិត្តស្អាតសុខស្ងប់ត្រជាក់ត្រជុំរីករាយរៀងរៀបទៅរោគកាយដែលលោកព្យាបាលមនុស្សខ្លះក៏ជាខ្លះក៏មិនជាតែគ្រប់មនុស្សកើតរោគចិត្តគ្រប់គ្នាទាំងអស់ដូច្នោះអ្នកជំងឺរបស់អាត្មាទើបមានពេញពិភពលោកអាត្មាត្រាច់ចររក្សាព្យាបាលរៀងរៀបមកលោកជាគ្រូពេទ្យដែលឆ្លាតបំផុតមានអ្នកជំងឺច្រើនបំផុតខ្ញុំគិតថាលោកកងនឹងបានថ្លៃឈ្នួលរង្វាន់ច្រើនបំផុតផងត្រូវហើយអាត្មាបានរង្វាន់ច្រើនបំផុតតែរង្វាន់របស់អាត្មាគឺសេចក្តីសុខសប្បាយចិត្តដែលបានធ្វើប្រយោជន៍ដល់មិត្តមនុស្សជាតិមិនមានកែវកងពេជ្រមាសប្រាក់ព្រោះរបស់ទាំងនេះឲ្យសេចក្តីសុខបន្តិចបន្តួចមួយដងមួយគ្រាប៉ុណ្ណោះតែសេចក្តីសុខចិត្តដែលបានពីការជួយសង្គ្រោះដោះទុក្ខអ្នកដទៃឲ្យសេចក្តីសុខដល់អាត្មាជានិរន្តរកាលបរោះចាស់ក្រាបសំពះខ្ញុំយ៉ាងអោនលំទោនជាគ្រាចុងបំផុតហើយក៏លាបាយទៅខ្ញុំតាមមើលគេទាល់តែផុតកន្ទុយភ្នែកនឹកសប្បាយរីករាយត្រជាក់ចិត្តដែលបានជួយរក្សាព្យាបាលគេឲ្យសះជាចាក់រោគគឺសេចក្តីស្រវឹងវិជាដែលធ្វើឲ្យចិត្តគេងងឹតងងុលមកយូរហើយខ្ញុំនៅសម្រាកក្នុងទីនោះល្មមដល់សេចក្តីត្រូវការហើយក៏ស្ពីបាទចេញធ្វើដំណើរតទៅទៀតកណៈលខោនលោកអ្នកស្ដាប់ជាទីមេត្រីមុនពេលប្រឡប់ថ្ងៃនោះឯងខ្ញុំក៏បានមកដល់ទ្វារក្រុងរាជក្រឹត្យផ្នែកខាងជើងដែលជាច្រករវាងភ្នំវេភិរៈនិងវេពលៈចិត្តជើងភ្នំវេពលៈខាងក្រៅក្រុងមានអណ្ដូងទឹកក្តៅខ្នាតធំហូរចេញមកពីក្រោមផែនដីហើយហូរឆ្លងកាត់តាមទំនាបរវាងភ្នំចូលទៅក្នុងក្រុងអ្នកស្រុកហៅស្ទឹងខ្នាតតូចនេះហៅថាតប៉ោតានៈទីអ្នកក្រុងរាជក្រឹត្យតាំងពីព្រះបាទពំពិសាចុះមកនិយមមកស្រង់នឹងងូតស្នានកាយនៃអណ្ដូងទឹកក្តៅនេះព្រោះហេតុដែលទឹកក្តៅហូរចេញមកពីក្រោមផែនដីមនុស្សទូទៅទើបជឿថាខាងក្រោមអណ្ដូងទឹកក្តៅនោះជាទីនៅរបស់លោហៈកំភេនរៈខ្ញុំដាក់បាតចុះពីស្មាហើយក៏អង្គុយសម្រាកនៅក្រោមម្លប់ឈើក្នុងរយៈឆ្ងាយសម្លឹងមើលពួកប្រជាជនដែលកំពុងងូតទឹកយ៉ាងសប្បាយខណៈដែលកំពុងអង្គុយផ្លើផ្លើនោះ
មានមនុស្សមួយក្រុមប្រមាណ8នាក់សែងរបស់របរខ្លួនចូលមកអង្គុយសម្រាកនឹងខ្ញុំលុះទុកដាក់ប្រដាប់ប្រដារៀបរយហើយ7នាក់ក្នុងចំណោមនោះក៏ផ្លាស់សំពត់ចោះទៅងូតទឹកនៅសល់តែម្នាក់សម្រាប់ចាំមើលប្រដាប់ប្រដាមកទៅអាកប្បកិរិយាឃើញថាគេប្រយ័ត្នប្រយែងរបស់គេណាស់ឧបាសកបើលោកចង់ទៅងូតទឹកក៏ទៅចោះអាត្មានឹងជួយមើលប្រដាប់ប្រដាឲ្យខ្ញុំពលនឹងគេដោយសេចក្តីអើពើគេដែលចូលមកអង្គុយខាងមុខខ្ញុំលើកដៃសំពះហើយឆ្លើយថាអរគុណលោកច្រើនតែខ្ញុំមិនងូតទឹកឥឡូវនេះទេពួកលោកទៅណាមកណាមើលទៅប្រដាប់ប្រដាដូចជាច្រើនណាស់ពួកខ្ញុំជាពួកលេងល្ខោនមកពីក្រុងប៉ាដាក់លីបុតដែលសំដែងល្ខោនរកប្រាក់តាមគាមនិគមផ្សេងផ្សេងតើលោកមកពីណាដែរអាត្មាមកពីក្រុងសាវត្ថីរាជធានីនៃកោសលរដ្ឋដែលនៅឆ្ងាយទៅទិសខាងលិចអាត្មាជាពួកលខោនដែរដើរសំដែងលខោនទៅតាមគាមនិគមផ្សេងផ្សេងរហូតដល់ក្រុងរាជគ្រឹះក្នុងថ្ងៃនេះបរោះនោះសម្លឹងមើលខ្ញុំយ៉ាងសង្ស័យហើយសួរលោកមកតែម្នាក់ឯងឬមានមិត្តរួមដំណើរមកផងខ្ញុំឃើញលោកអង្គុយតែម្នាក់ឯងអាត្មាមកតែម្នាក់ឯងខ្ញុំឆ្លើយគេសើចហើយនិយាយថាបើយ៉ាងនេះគណៈលខោនរបស់លោកក៏មានមនុស្សតែម្នាក់ប៉ុណ្ណោះលោកសំដែងលខោនម្នាក់ឯងបានយ៉ាងណាខ្ញុំឆ្ងល់ណាស់លខោនរបស់អាត្មាអាចនឹងផ្សេងពីលខោនរបស់លោកខ្លះអាត្មាសូមសួរបន្តិចថាវិធីការសំដែងលខោនរបស់លោកជាយ៉ាងណាដើម្បីនឹងបានប្រៀបធៀបនឹងវិធីការរបស់អាត្មាលោកសាមណៈនេះប្រហែលមិនធ្លាប់មើលលខោនទេខ្ញុំនឹងពន្យល់ឲ្យស្ដាប់កាលគេនិយាយយ៉ាងរីករាយការនឹងសម្ដែងលខោននៅទីណាពួកខ្ញុំក៏នាំគ្នាសាងរោងឡើងជាមុនយកវាំងននចងបាំងចំកណ្ដាលរោងបែងរោងជាឆាកមុខសម្រាប់លេងលខោននិងឆាកក្រោយសម្រាប់ជាទីស្នាក់ការប្រឹក្សាប្រំព្រៀងគ្នាថានឹងសម្ដែងរឿងអ្វីហើយក៏មានការតាំងតែងគ្នាជាព្រះមហាក្សត្រខ្លះជាព្រះរាជិនីខ្លះជាសេនាបតីខ្លះជាប្រហេតាចារខ្លះជាមេតបខ្លះជាចៅខ្លះជាស្រីប្រុសអ្នកបម្រើខ្លះតាមសាច់រឿងតពីនោះក៏ចេញមកសំដែងលើវេទិកាចំពោះមុខមហាជនតាមបទបាទរបស់ខ្លួនបើយ៉ាងនោះលក្ខណៈរបស់លោកក៏ជារឿងភោបញ្ឆោតគ្នាយ៉ាងច្បាស់លាស់នោះឯងខ្ញុំនិយាយកាត់ឡើងធ្វើឲ្យបរោះនោះសំឡឹងមើលខ្ញុំដោយសេចក្តីមិនពេញចិត្តភ្លាមភោបញ្ឆោតយ៉ាងម៉េចគេសួរភោបញ្ឆោតយ៉ាងនេះគឺរឿងដែលលោកសំដែងនោះមិនមែនរឿងពិតជារឿងដែលកវីសរសេរឡើងតាមចន្ទនាការឬមនោគតិរបស់គេក្នុងវេលាសំដែងជួនកាលលោកអាចបានទទួលសន្មតជាក្សត្រតែនោះក៏ត្រឹមជាការភោបញ្ឆោតព្រោះលោកមិនមែនជាក្សត្រពិតនរណាក៏ដឹងជួនកាលក៏ធ្វើជាក្រើកក្រោតខ្លះយំខ្លះសើចខ្លះតែនោះក៏ត្រឹមតែជាការខ្លែងធ្វើជួនកាលក៏សម្ដែងជាការសឹកសង្គ្រាមតែមិនមែនជាសង្គ្រាមពិតជួនកាលលោកអាចធ្វើជាត្រូវអាវុធស្លាប់តែមិនមែនស្លាប់ទេព្រោះបើស្លាប់ពិតលោកមិនអាចមកអង្គុយនិយាយនឹងអាត្មាក្នុងទីនេះបានទេកាលបើយ៉ាងដូច្នេះមិនមែនលខោនភោបញ្ឆោតឬបរោះអ្នកលេងលខោនអង្គុយឈ្ងោកមុខនៅស្ងៀមដោយទាល់ចំពោះហេតុផលរបស់ខ្ញុំតើខ្ញុំពោលតទៅថាការលោកភោបញ្ឆោតប្រជាជនដែលមើលក៏វង្វេងគឺយល់ខុសថាជាពិតមែនតាមនោះហើយកើតអារម្មណ៍ផ្សេងផ្សេងដូចសោកសៅខូចចិត្តខ្លះ
ខឹងស្អប់ខ្ពើមខ្លះអាណិតឃើញចិត្តឃើញថ្លើមខ្លះកើតការអស់សំណើចសប្បាយខ្លះស្រេចតែសាច់រឿងលោកសំដែងតែស្រេចហើយក៏គ្មានផលអ្វីកើតឡើងក្រៅពីអារម្មណ៍ផ្សេងៗប៉ុណ្ណោះឯងខ្ញុំយល់ស្របតាមលោកគេពោលឡើងក្រោយពីអង្គុយស្ងៀមយូរតែគូឲ្យផ្លែកដូចគ្នាដែលលោកសមណៈពួកនោះមើលទោះដឹងថាលខោនរបស់ខ្ញុំជារឿងភោបញ្ឆោតហើយប្រជាជនក៏នៅតែចូលចិត្តមើលពន់ពេកនោះជាសេចក្តីពិតព្រោះមនុស្សល្ងងខ្លៅចូលចិត្តការលលួងភោបញ្ឆោតផ្សេងៗនោះឯងអាត្មានឹងពិសោធន៍ឲ្យឃើញឥឡូវនេះក៏បានថាមនុស្សយើងចូលចិត្តការលលួងភោបញ្ឆោតយ៉ាងណាជួនជាពេលនោះមានបរិសចាស់ម្នាក់អាយុប្រមាណ60ឆ្នាំដល់កាត់មកខ្ញុំបានហៅឲ្យចូលមកអង្គុយសម្រាកក្រោមដើមឈើហើយក៏សន្ទនាសាកសួររឿងផ្សេងៗម៉ានីលឧបាសកលោកអាយុប៉ុន្មានហើយ60ឆ្នាំហើយលោកសមណៈបរោះចាស់ឆ្លើយអាត្មាដូចជាមិនចង់ជឿថាលោកអាយុដល់60ឆ្នាំព្រោះមើលរឹកថាថាងលោកនៅក្មេងច្រើនបើឲ្យអាត្មាទាយអាត្មានឹងទាយថា40ឆ្នាំជាយ៉ាងច្រើនលោកនិយាយចប់ប៉ុណ្ណោះបរោះចាស់ក៏ញញឹមដោយសេចក្តីត្រេកអរពេញចិត្តភ្លាមងាកសំឡឹងមើលតាមសរីរៈរូបដ៏ត្រត្រោមរបស់ខ្លួនគាត់និយាយនឹងខ្ញុំដោយសេចក្តីរីករាយសប្បាយជាងដើមក្នុងទីបំផុតគាត់ក៏និមន្តឲ្យខ្ញុំចូលឆាន់ភត្តាហារក្នុងផ្ទះរបស់គាត់ថែមទៀតឃើញទេឧបាសកខ្ញុំពរនឹងបរោះអ្នកលេខោនកាលបរោះចាស់នោះក្រោកបាត់ទៅហើយបរោះចាស់នោះអាយុ60ឆ្នាំសង្ខាររាងកាយរបស់គាត់ត្រត្រោមក្រំគ្រាគ្រប់ចំណែកទៅហើយគាត់ក៏ដឹងខ្លួនច្បាស់តែលោកអាត្មាលោលួងថាគាត់នៅក្មេងប៉ុណ្ណោះក៏សំដែងអាការៈថាពេញចិត្តពេញថ្លើមយ៉ាងចេញមុខចេញមាត់នេះសំដែងឲ្យឃើញថាមនុស្សល្ងងអរមែងចូលចិត្តការភោបញ្ឆោតលោលួងចលខោនរបស់លោកនោះលោកសាមណៈលោកមានវិធីការសំដែងយ៉ាងដូចម្ដេចលខោនរបស់អាត្មាជាលខោនពិតសំដែងរឿងពិតធ្វើឲ្យអ្នកស្ដាប់បានដឹងសេចក្តីពិតកើតបញ្ញានិងគំនិតថ្មីយកទៅប្រតិបត្តិដើម្បីប្រយោជន៍សុខដល់ខ្លួននិងអ្នកដទៃការទៅសំដែងទីណាមិនចាំបាច់សាងវេទិកាព្រោះអាត្មាប្រើវេទិកាពិតលោកនេះទាំងមូលគឺវេទិកាលខោនរបស់អាត្មាជួនកាលអ្នកស្ដាប់មានត្រឹមតែម្នាក់ជួនកាលក៏មានច្រើនអ្នកអាត្មាសំដែងលខោនដោយការអត្ថាធិប្បាយបញ្ហាជីវិតផ្សេងៗឲ្យគេស្ដាប់បន្ធូរបន្ថយសម្រាលសោកសៅរបស់អ្នកកំពុងសោកសម្រាលបន្ធូរសេចក្តីក្រោធរបស់អ្នកកំពុងក្រោធសម្រាលសេចក្តីស្រវឹងវង្វេងរបស់អ្នកកំពុងស្រវឹងវង្វេងបន្ថយសេចក្តីអាក្រក់របស់អ្នកកំពុងធ្វើអាក្រក់បន្ថែមសេចក្តីល្អរបស់អ្នកកំពុងធ្វើល្អអ្នកស្ដាប់លខោនរបស់អាត្មាមកហើយបានទទួលសេចក្តីដឹងសេចក្តីយល់ភ្នាក់កំណត់កើតគំនិតយ៉ាងប្រសើរគ្រប់គ្រប់គ្នាលខោនរបស់លោកផ្លែកណាស់បរោះនោះពោលយ៉ាងប្រើគំនិតមិនបាច់ប្រើមនុស្សច្រើនមិនបាច់សាងវេទិកាហើយលោកគិតយកឈ្នួលពីអ្នកមើលអ្នកស្ដាប់យ៉ាងណាអាត្មាមិនបានយកថ្លៃឈ្នួលពីអ្នកស្ដាប់ជាមាសជាប្រាក់ឬវត្ថុអ្វីៗព្រោះមាសប្រាក់បានមកហើយក៏ប្រើអស់ទៅផលតបស្នងសងវិញដែលអាត្មាបានទទួលគឺសេចក្តីសុខផ្សេងផ្សានដែលខ្លួនបានធ្វើប្រយោជន៍ដល់អ្នកដតីសេចក្តីត្រជាក់ត្រជុំខ្សែងខ្សានចិត្តដែលមិនអាចរកបានពីមាសប្រាក់
បើយ៉ាងនោះអ្នកដែលសំដែងលក្ខណ៍បែបលោកបានត្រូវជាអ្នកមានចិត្តលះបង់យ៉ាងពិតប្រាកដយ៉ាងនឹងពិតមែនហើយអ្នកដែលនៅឃើញដល់ខ្លួនឬពួកបាក់របស់ខ្លួនរមែងសំដែងលក្ខណ៍បែបនេះមិនបានត្រូវមានចិត្តទូលំទូលាយក្លាហាននិងមានមេត្តាករុណាប្រចាំចិត្តជានិច្ចត្រូវគិតដល់អ្នកដទៃមុនខ្លួនឯងការមានផលប្រយោជន៍កើតឡើងត្រូវគិតឲ្យអ្នកដទៃបានទទួលផលប្រយោជន៍នោះមុនខ្លួនឯងតែការសេចក្តីទុកចាក់លំបាកកើតឡើងត្រូវទទួលមុនអ្នកដទៃខណៈដែលយើងទាំងពីរនាក់កំពុងសន្ទនាគ្នានោះគណៈលខោនទាំង7នាក់ដែលទៅងូតទឹកក៏ត្រឡប់មកហើយបានប្រាប់គូសន្ទនារបស់ខ្ញុំឲ្យទៅងូតទឹកតែគេឆ្លើយថាមិនងូតទឹកទេថ្ងៃនេះកំពុងសន្ទនានឹងលោកសមណៈសប្បាយស្រួលពួកយើងមករួមសន្ទនាជាមួយគ្នាចុះនឹងបានសេចក្តីចេះដឹងផ្លៃផ្លៃល្អលោកសមណៈបើសន្និមត់ថាមនុស្សក្នុងនគរមគ្គធរដ្ឋនេះជាអ្នកឃើញដល់ចំណែករួមច្រើនជាងខ្លួនព្រមលះប្រយោជន៍ខ្លួនសុខរបស់ខ្លួនដល់អ្នកដតីព្រមទទួលសេចក្តីទុក្ខលំបាកចំនួនអ្នកដតីដោយលោកថាស្រុកទេសនឹងទៅជាយ៉ាងណាសេចក្តីសុខស្ងប់នឹងផ្សព្វផ្សាយទូទាំងស្រុកទេសនោះប្រជាជននឹងគ្រប់គ្រងជីវិតនៅដោយសន្តិសុខយ៉ាងពិតប្រាកដហើយស្រុកទេសយ៉ាងដែលថានេះមានដែរឬថាគ្រាន់តែជាសេចក្តីយល់សប្តិប៉ុណ្ណោះបើមាននៅទីណាមនាលឧបាសកក្រុងដែលថានេះឈ្មោះសន្តិនគរនៅក្នុងហិមវន្តប្រទេសជានគរតូចមានប្រជាជនមិនច្រើនណាស់ណាតែមានព្រះមហាក្សត្រគ្រប់គ្រងដូចនគរទាំងឡាយសន្តិនគរតាំងនៅក្នុងច្រកភ្នំដ៏ឧត្តមសម្បូរពេញដោយធម្មជាតិដ៏ល្អស្រស់គួរទេសនាព្រះរាជាដែលសោយរាជទ្រង់ស្ថិតនៅក្នុងទសពតរាជធម៌យ៉ាងមឹងម៉ាត់ទ្រង់ទុកប្រជារាស្ត្រគ្រប់គ្នាដូចជាបុត្រធីតារបស់ព្រះអង្គផ្ទាល់រាជបុរសអ្នកធ្វើការរាជការទាំងព្រះនេព្រះការធ្វើការតាមនីតិដោយសុចរិតមិនបាំងលួងឆរះមិនធ្វើជាត្រីងៀតឆ្លៀតពងគឺมันធ្វើស្រែលើខ្នងរះប្រជាជនគ្រប់វណ្ណៈប្រកបអាជីវកម្មរបស់ខ្លួនដោយព្យាយាមគ្មាតថ្មីនិងដោយសុចរិតក្នុងនគរនេះគ្មានចោរលួចប្លន់គ្មានក្តីក្តាមឡើងសាលាគ្មានពន្ធនាគារប្រុសគ្មានអ្នកទោសគ្មានការប្រទូសរាយបៀតបៀនគ្នាដោយប្រការផ្សេងផ្សេងមនុស្សគ្រប់គ្នាបានទទួលការអប់រំឲ្យមានចិត្តមេត្តាករុណាអើពើផ្សព្វផ្សាយចំពោះគ្នាស្រឡាញ់គ្នាដូចបងប្អូនជួយគ្នាធ្វើប្រយោជន៍សាធារណៈហើយគេរក្សាការពារដោយមឹងម៉ាត់ជាងរបស់ផ្ទាល់ខ្លួនទៅទៀតឧបាសកអើយបើនឹងពរនីសេចក្តីល្អរបស់នគរនេះមួយថ្ងៃក៏មិនចប់ផងគួរអស្ចារ្យមែននាដកកទាំង8នាក់បានលើសំលេះឡើងប្រមគ្នាខ្ញុំចង់ទៅនៅក្នុងសន្តិនគរនោះណាលោកសមណៈនាដកកម្នាក់ពោលឡើងយ៉ាងជាការងារលោកមេត្តាប្រាប់ផ្លូវដល់ខ្ញុំផងចុះមានមនុស្សម្ដុំនេះជាច្រើនធ្លាប់ទៅនៅក្នុងនគរនោះតែក្នុងទីបំផុតនៅមិនបានត្រូវវិលត្រឡប់មកវិញខ្លួនឯងខ្លះអ្នកនគរនោះគេបណ្ដេញឲ្យមកខ្លះព្រោះហេតុអ្វីព្រោះមនុស្សទាំងនេះមិនចេះសម្របសម្រួលខ្លួនឯងឲ្យចូលនឹងសភាពរបស់នគរនោះការនៅឯណោះធ្លាប់ប្រព្រឹត្តយ៉ាងណាការទៅនៅឯណោះក៏ប្រព្រឹត្តដូចដើមគេនាំយកសេចក្តីឃើញដល់ខ្លួនអត្តតដ្ឋៈសេចក្តីលមោកទុច្ចរិតវិជ្ជាវេនៅនិស្ស័យអាក្រក់ដតីទៀតទៅជាមួយក្នុងទីបំផុតតើបនៅមិនបានដូច្នោះបើលោកចង់ទៅនៅក្នុងសន្តិនគរនោះ
មុនដតីត្រូវប្រុងប្រៀបរៀបចំខ្លួនឯងជាមុនលោកត្រូវកំចាត់សេចក្តីឃើញដល់ខ្លួនចេញចាកខណ្ឌសន្តានកំសាងសេចក្តីសុខឲ្យដល់ខ្លួនដោយបង្កសេចក្តីទុក្ខក្តៅក្រហាយឲ្យអ្នកដតីបើលោកធ្វើបានដូច្នេះឬបើមនុស្សគ្រប់គ្នាធ្វើបានដូច្នេះលោកមិនចាំបាច់ទៅនៅក្នុងសន្តិនគរព្រោះគ្រប់ស្រុកគ្រប់ប្រទេសនឹងខ្លាចជាសន្តិនគរទាំងអស់ខ្ញុំទេសនាព្រានប្រដៅគេរហូតប្រលប់ញ៉ាងគេឲ្យការសេចក្តីក្លាហានក្នុងសម្មាបដិបត្តិហើយក៏ចុះទៅងូតទឹកក្នុងតបោតាអ្នកទីក្នុងពេលដែលគណៈលខោនចូលទៅក្នុងក្រុងយប់នោះខ្ញុំស្នាក់នៅក្រោមម្លប់ឈើក្បែរឆ្នេរតបោតាអ្នកទីនោះឯងសំបីបរិយាកាសស្ងៀមស្ងាត់រងាត្រជាក់តែចិត្តរបស់ខ្ញុំក៏កក់ក្តៅដោយខ្សែមខ្សានចិត្តត្បិតបានធ្វើប្រយោជន៍ដល់អ្នកដតីវត្តវេលវ័នមិត្តអ្នកស្ដាប់ទាំងឡាយក្នុងថ្ងៃព្រឹកឡើងការធ្វើក្រងបើខ្ញុំក៏ចូលទៅបណ្ឌបាតក្នុងនគររាជក្រឹត្យការបានអាហារល្មមឆ្អែតហើយក៏ចេញទៅឆាន់នៅវេលុវណារាមដ៏ជាឧឈានឫស្សីដែលព្រះបាទពំពិសាព្រះមហាក្សត្រនៃមគធរដ្ឋទ្រង់លើកថ្វាយចំពោះព្រះភិក្ខុទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាប្រធានព្រះវេលុវណារាមជារមណីយដ្ឋានក្រៃលែងជាអារាមដតីដែលខ្ញុំបានជួបប្រទះមកផ្ទៃផែនដីខាងក្រោមរៀបស្មើបានទទួលការបោសសម្អាតរលីងជានិច្ចតែខាងលើក្របដណ្ដប់ដោយស្លឹកឫស្សីដ៏ក្រាស់ជាដំបូលធម្មជាតិធ្វើឲ្យបរិយាកាសខាងក្រោមត្រជាក់សប្បាយជានិច្ចព្រះភិក្ខុសាមណេរក្នុងអារាមមានចំនួនត្រឹមបន្តិចបន្តួចព្រោះចំនួនច្រើនបានចែងចារឹកទៅក្នុងទិសផ្សេងផ្សេងតើបមានកត់ទុំេនៅច្រើនក្រោយពីប្រកល់ខ្លួនចំពោះព្រះមហាថេរៈជាប្រធានហើយខ្ញុំក៏បានទៅនៅកត់តូចមួយខ្នងដែលជ្រៅចូលទៅក្នុងព្រៃឫស្សីតាំងចិត្តថាក្រោយពេលធ្វើដំណើរដើរផ្លូវមកជាយូរយារក៏នឹងឈប់សម្រាកអប់រំចិត្តឲ្យស្ងប់ស្ងាត់ខ្លះតមកមិនយូរព្រះមហាថេរៈឃើញខ្ញុំថាមានវស្សាចាស់មានការចេះដឹងធម៌វិន័យសមគួរនឹងគ្រប់គ្រងព្រះភិក្ខុសាមណេរចំនួនលោកបានតើប្រកល់ព្រះអារាមឲ្យខ្ញុំហើយព្រះអង្គលោកក៏លានិមន្តចារឹកទៅកាលបានទទួលការប្រគល់នេតិហើយខ្ញុំក៏តាំងបរិហាឲ្យល្អិតមកក្នុងការគ្រប់គ្រងអ្នកនៅក្រៅបង្គាប់ខ្ញុំបានលាតត្រដាងមេត្តាករុណានិងសេចក្តីយុត្តិធម៌ទុកជាមូលដ្ឋានរបស់ចិត្តប្រកាន់សេចក្តីត្រឹមត្រូវជាគោលលើកដំកើងអ្នកដែលគួរលើកដំកើងតែដៀលអ្នកដែលគួរតែដៀលមិនលំអៀងចូលខាងនោះចេញខាងនេះព្រោះស្រឡាញ់ព្រោះស្អប់ព្រោះខ្លាចឬព្រោះល្ងង់ខ្លៅខ្ញុំបានសង្កេតឃើញថាអ្នកតូចក្រោមការគ្រប់គ្រងរបស់ខ្ញុំមានពីរប្រភេទប្រភេទទី1ជាអ្នកមានសមត្ថភាពព្យាយាមយកល្អដោយការងារប្រភេទទី2ជាអ្នកគ្មានសមត្ថភាពព្យាយាមយកល្អដោយគប់គួរដោយការអែបអប្រចប់ប្រចែងទាំងពីរពួកនេះច្រើនជាសត្រូវនឹងគ្នាអ្នកធំដែលអន់ទន់ខ្សោយច្រើនលំអៀងចូលខាងពួកប្រចប់ប្រចែងប្រងើយកន្តើយចំពោះពួកការងារធ្វើឲ្យពួកការងារអស់កម្លាំងចិត្តក្នុងការធ្វើការងារកាលបើដូច្នោះសាមគ្គីធម៌ក៏រលំរលាយគណៈទ្រត់ទ្រោមអ្នកធំប្រៀបដូចបង្គោលអ្នកតូចប្រៀបដូចគោច្រើនដែលចងទុកនឹងបង្គោលបើបង្គោលមិនរឹងប៉ឹងមាំមួនគោទាញរហូតដួលសន្តោបកាលបង្គោលដួលសន្តោបគោក៏បែកគ្នារប៉ាត់រប៉ាយ
បងកូលគឺអ្នកធំអាចនឹងរឹងមាំគង់វង្សព្រោះអាស្រ័យយុត្តិធម៌ជាសំខាន់ប្រកាន់ផលការងារជាគោលពិចារណាសេចក្តីត្រឹមត្រូវមិនមែនសេចក្តីប្រជពប្រចាញ់អែបអបលោកអ្នកស្ដាប់ជាទីមេត្រីអ្នកធំដែលខ្វះមេត្តាជាមូលដ្ឋានរបស់ចិត្តច្រើនកាចសាហាយធ្វើទុកបុកម្នេញចំពោះអ្នកតូចប្រើការជេរឌៀលវាយដំជាឧបករណ៍ធ្វើឲ្យអ្នកតូចខ្លបខ្លាជាងសេចក្តីគោរពក្នុងសេចក្តីខ្លាចនោះមានសេចក្តីស្អប់កប់នៅជាមួយផងអ្នកតូចធ្វើតាមតែចំពោះមុខកំបាំងមុខគេនឹងនន្ទាបើបែកឃ្លាតទៅឬស្លាប់បាត់ទៅគេនឹងអនុមោទនាត្រេកអរថាទៅស្រឡះទៅចោះអ្នកធំដែលខ្វះករុណាជាមូលដ្ឋានរបស់ចិត្តច្រើនជាមនុស្សកំណាញ់បានបច្ច័យលៀបផលអ្វីមកក៏សំសំលាក់ຕົកចំពោះតែខ្លួនឯងមិនបែងចែកគ្នាអ្នកធំធ្វើដូច្នេះมันអាចបណ្ដោះសេចក្តីស្រឡាញ់ឲ្យកើតក្នុងចិត្តរបស់អ្នកតូចបានអ្នកធំដែលខ្វះមុទិតាជាមូលដ្ឋានរបស់ចិត្តច្រើនតែជាមនុស្សច្រណែននៅរិយាมันលើកដំកើងឲ្យតម្លៃសេចក្តីល្អប្រសើររបស់អ្នកតូចខ្លាចគេខ្ពស់មុខខ្ពស់មាត់ឬកាត់មុខកាត់មាត់ខ្លួនរោគផ្លូវទំលាយបំផ្លាញរាំងរាការអ្នកតូចបានល្អអ្នកធំដូច្នេះឈ្មោះថាបង្ក្រិនជំទាស់សេចក្តីចម្រើនរបស់អ្នកតូចអ្នកធំដែលខ្វះអបេក្ខាជាមូលដ្ឋានរបស់ចិត្តច្រើនតែជាមនុស្សក្លែងខ្លងធ្ងន់មកខាមកខាងប្រោះប្រានចំពោះអ្នកតូចដែលរូបល្អមានអាមីសឬវត្ថុឲ្យខ្លួនច្រើនច្រើនឬមានអតិពលផ្លូវដតីដតីពូកែប្រជពប្រចាយអែបអបសំបីពួកនេះធ្វើខុសក៏ធ្វើជាមិនដឹងបើធ្វើល្អត្រឹមបន្តិចក៏លើកដំកើងសរសើរអ្នកធំដូចនេះប្រៀបដូចបង្គោលដែលដោតនៅលើពំនូកខ្សាច់លោកអ្នកស្ដាប់ទាំងឡាយក្នុងការបរិហារពួកគណៈជំនួសព្រះមហាថេរៈខ្ញុំខំតាំងខ្លួនຕົកក្នុងមេត្តាស្រឡាញ់អ្នកតូចដូចកូនចៅករុណាអាណិតសង្គ្រោះដោយបច្ច័យលាតាមមានតាមបានមុទិតាត្រេកអរសរសើរអ្នកតូចដែលបានល្អអបេក្ខាຕົកដាក់ខ្លួនជាកណ្ដាលអាស្រ័យយុត្តិធម៌ជាគោលអ្នកតូចស្រឡាញ់គោរពទាំងចំពោះមុខខ្ញុំនិងកំបាំងមុខប្រតិបត្តិតាមអាវាទរបស់ខ្ញុំដោយសេចក្តីពេញចិត្តសាមគ្គីមូលមិត្តគ្នាដោយល្អញាងការងារឲ្យសម្រេចយ៉ាងរៀបរយរៀងរៀបមកក្នុងថ្ងៃធម្មសវនៈខ្ញុំត្រូវសម្ដែងធម៌ចំពោះពុទ្ធបរិស័ទជំនួសព្រះថេរៈអាស្រ័យខ្លួនជាអ្នកចេះដឹងនៅធម៌និងយល់ក្នុងវិធីទេសនាខ្លះតើមានប្រជាជននិយមចូលចិត្តក្នុងធម្មទេសនារបស់ខ្ញុំច្រើនចំនួនពុទ្ធបរិស័ទដែលមកស្ដាប់ទេចេះតែការថែមឡើងរាល់ថ្ងៃក្នុងមិនយូរកតគុណរបស់ខ្ញុំក៏លាន់ឮខ្ចោខ្ចាយផ្សាយទូទៅពេញក្រុងរាជក្រឹត្យកាលឈ្មោះសំលេងល្បីល្បាញហើយលៀបយោះក៏ហូរតាមមកបច្ច័យ4មានអាហារជាដើមផ្ដើមហូរកើតកានចម្រើនឡើងចំពោះខ្ញុំតែខ្ញុំមិនបានស្រវឹងវង្វេងជាប់នៅនឹងវត្ថុធាតទាំងនោះទេខ្ញុំយកຕົកតែលមមឆាន់មួយឆ្អែតក្នុងមួយថ្ងៃហើយក៏ចាយចាយដល់ភិក្ខុសាមណេរទូទៅខ្ញុំកាន់ឧត្តមគតិថាសីលមមឲ្យតែត្រឹមជីវិតរស់នៅនិងរស់នៅដើម្បីប្រព្រឹត្តសេចក្តីល្អនិងធ្វើការងារប៉ុណ្ណោះថ្ងៃយប់កន្លងទៅតាមលំដាប់ខ្ញុំអាស្រ័យក្នុងព្រះវេលុវណ្ណារាមប្រកបដោយសេចក្តីសុខក្សេមក្សាន្តទាំងកាយចិត្តទីកន្លែងអាកាសនិងមនុស្សក្នុងព្រះវេលុវ័នជាទីត្រូវអធ្យាស័យរបស់ខ្ញុំពន់ពេកខ្ញុំតាំងចិត្តនឹងនៅក្នុងព្រះវេលុវ័នឲ្យយូរលងទៅទៀតឬក៏នៅរហូតអវសានជីវិត
ខ្ញុំនៅបរិហាកណសង្ឃនិងព្រានប្រដៅតទៅនៅក្នុងព្រះវេលុវៈណារាមនោះឯងការងារដើម្បីប្រយោជន៍រួមរបស់ខ្ញុំបានសម្រេចផលយ៉ាងល្អក្រៃលែងជនជាអណៃបានត្រូវនាំចេញចាក់សេចក្តីងងឹតគឺមោហៈទៅកាន់ដែននៃសេចក្តីភ្លឺស្វាងគឺបញ្ញាចាក់ការប្រឡាក់ស្មោកគ្រោកដោយអកុសលទៅកាន់ដែនដ៏ស្អាតបរិសុទ្ធគឺកុសលខ្លួនខ្ញុំដូចជាដួងប្រទីបដ៏រុងរឿងសម្រាប់បំភ្លឺផ្លូវជីវិតនៃអ្នកនគររាជគ្រឹះនិងមគ្គធរដ្ឋប្រយោជន៍ដែលខ្ញុំបានធ្វើឲ្យដល់ពលរដ្ឋលោកមានច្រើនលើសកដានីតែការងារដើម្បីប្រយោជន៍រួមនេះឯងបានក្លាយជាកំពែងមហិមារារាំងខាំងខ្ញុំទុកមិនឲ្យមានឱកាសបំពេញព្យាយាមដើម្បីសម្រេចមេត្តផលដែលជាចំណុចខ្ពស់បំផុតក្នុងព្រះពុទ្ធសាសនានៅលាងសក្ការៈខាតោលោកអ្នកស្ដាប់ទាំងឡាយរវាងដែរនៅក្នុងព្រះវេលុវៈណារាមបានមានហេតុការច្រើនយ៉ាងឯខ្ញុំក៏មានចំណាយចូលទៅតាក់តងផងនឹងនាំមកនិយាយឲ្យស្ដាប់ចំពោះរឿងខ្លះល្មមជាគ្រឿងប្រដាប់សតិបញ្ញាថ្ងៃមួយខ្ញុំបានឡើងទៅធ្វើការសម្ងាត់សតិអារម្មណ៍នៅនាលអាងសក្ការៈខាតាភ្នំកិច្ចកូតគឺភ្នំមានសន្តានដោយក្បាលថ្មាតលើភ្នំនេះមានលអាងឈ្មោះសក្ការៈខាតាជាលអាងជ្រៅមានប្រវត្តិថាពីដើមមាត់លអាងនោះមានដីបិទជិតគ្មាននរណាដឹងថាជាលអាងថ្ងៃមួយសក្ការៈជ្រូកមកឈ្មោះដីត្រង់នោះគ្រាតមកភ្លៀងច្រោះដីស្នាមនៃលអាងក៏ប្រកាសឡើងនាយព្រានម្នាក់បានសង្កេតឃើញក៏សន្និដ្ឋានថាប្រហែលជាលអាងរោគសេចក្តីស្ងប់ស្ងាត់នៃអ្នកមានសិលក្នុងកាលមុនតើបនាំយកដីចេញតាក់តែងបរិវេណរៀបចំឲ្យសមរម្យហើយថ្វាយដល់ព្រះដ៏មានព្រះភិយលអាងនោះឈ្មោះសក្ការៈខាតាដែលជ្រូកឈ្មោះតាំងពីគ្រានោះមកខ្ញុំចូលចិត្តកន្លែងនោះណាស់ព្រោះជាទីស្ងាត់ស្ងៀមសមដល់ការបំពេញព្យាយាមក្រៃលែងជាងនោះការយើងឈរនៅមាត់លអាងហើយសំឡឹងមើលមកខាងក្រោមនឹងបានឃើញអគារសំណង់ផ្លូវនឹងមនុស្សដើរទៅមកក្នុងផ្លូវនៃក្រុងរាជគ្រឹះបានយ៉ាងច្បាស់លាស់របបទាំងនេះការសំឡឹងមើលពីទីខ្ពស់ដូច្នោះនឹងឃើញជារបស់តូចតូចដូចរបស់ក្មេងលេងខ្ញុំចូលចិត្តសំឡឹងមើលភាពដូច្នោះព្រោះវាធ្វើឲ្យឃើញមនុស្សជាសត្វលោកនឹងឃើញអគារផ្ទះសំបានទាំងនោះក្នុងឋានៈជាគ្រឿងលេងរបស់ពលលោកថ្ងៃជ្រេបន្តិចនៃថ្ងៃមួយខណៈដែលកំពុងអង្គុយសម្រាកនៅនាលានថ្មចិត្តមាត់ល្អាងខ្ញុំសង្កេតឃើញស្ត្រីក្រមុំម្នាក់កំពុងឡើងដើរឡើងភ្នំមកអំពីចម្ងាយនាងឡើងមកតាមផ្លូវចង្អៀតចោះជើងមនុស្សតែម្នាក់មិនប្រកាសថាមាននរណាមកជាមួយផងឡើយធ្វើឲ្យខ្ញុំនឹកសង្ស័យថានាងជានរណាទៅណាមកណាតែម្នាក់ឯងដើម្បីអ្វីខ្ញុំអង្គុយរង់ចាំមើលដោយអាការៈស្ងប់ស្ត្រីចម្លែកនោះចេះតែឡើងមកដោយមិនឈប់សម្រាកដែលខ្ញុំមើលទៅឃើញថានាងហត់នឿយណាស់ការឡើងមកដល់លានថ្មក្រោមម្លប់ឈើឆ្ងាយពីកន្លែងដែលខ្ញុំអង្គុយទៅខាងក្រោមបន្តិចនាងបានអង្គុយសម្រាកនាងផ្អែកខ្នងនឹងដើមឈើធំហើយក៏សំដុកជើងទៅខាងមុខសំបីមុខរបស់នាងក្រៀមក្រមមួមងតោទឹកជោកដោយញើសក៏នៅមានពន្លឺសម្រស់លំអបង្ហាញឲ្យឃើញថានាងជានារីល្អឆើតម្នាក់មិនចាញ់នារីឆើតឆាយដែលខ្ញុំធ្លាប់ប្រទះមកហើយលក្ខណៈទំនងដំណើរពណ៌សម្បល់នឹងគ្រឿងតាក់តែងកាយសម្ដែងឲ្យឃើញថានាងមិនមែនជាមនុស្សជន់ទាបក្នុងវេលានោះនាងក្រមុំចម្លែកនោះមិនទាន់ឃើញខ្ញុំ
បាននាងឃើញខ្ញុំនឹងឃើញថាខ្ញុំកំពុងសម្លឹងមើលនាងនាងប្រហែលជាអៀនខ្មាស់ខ្ញុំហើយមើលទៅខ្ញុំទៅបែរមុខទៅទិសដទៃខ្លាំងជាមិនឃើញនាងមួយសន្ទុះខ្ញុំក៏បែរមកមើលនាងទៀតម្ដងនេះខ្ញុំបានទទួលសេចក្តីងឿងឆ្ងល់ប្លែកក្នុងចិត្តការឃើញនាងក្រមុំនោះកំពុងយំយ៉ាងគួរអាណិតពន់ពេកសម្ដែងឲ្យឃើញសេចក្តីចុកសៀតចង្អៀតចង្អល់ណាមួយតាមប្រក្រតីខ្ញុំជាមនុស្សពេញព្រៀបដោយករុណាការឃើញនរណាមានអកប្បកិរិយាចិត្តទុកខ្ញុំមិនអាចអង្គុយមើលបំណាំបានច្រានចោទៅប្រស្រ័យសាក់សួររឿងរ៉ាវផ្សេងផ្សេងរហូតដឹងរឿងរ៉ាវច្បាស់លាស់ហើយក៏រកផ្លូវជួយសង្គ្រោះដោយវត្ថុខ្លះដោយធម៌ខ្លះតាមសមគួរលោកអ្នកស្ដាប់ភាពដែលនៅខាងមុខខ្ញុំខណៈនេះធ្វើឲ្យខ្ញុំកើតសេចក្តីអាណិតយ៉ាងខ្លាំងកាលមិនអាចទ្រាំអង្គុយស្ងៀមបានតើខ្ញុំក្រហាយឡើងតិចតិចដើម្បីជាសញ្ញាឲ្យនាងក្រមុំនោះដឹងថាក្នុងបរិវេណនោះមិនមែនមានតែនាងម្នាក់ឯងទេនាងបែរមករកខ្ញុំភ្លាមលើកជាយសំពត់ជូតទឹកភ្នែកខណៈដែលនាងកំពុងភាំងនោះឯងខ្ញុំក៏ដើរចុះទៅឈរនៅក្នុងរយៈឆ្ងាយពីនាងប្រមាណ2ម៉ែត្រហើយក៏ផ្ដើមសួរនាងម៉ានីលកុលធីតានាងមានធុរៈសំខាន់អ្វីទីណាទើបឧស្សាហ៍ឡើងភ្នំមកតែម្នាក់ឯងដូច្នេះផ្ទុយពីឆ្លើយចំពោះសំណួររបស់ខ្ញុំនាងក្រមុំបែរជាយំខ្សឹកខ្សួរខ្លាំងឡើងតបខ្ញុំនិយាយតទៅកុលធីតាអើយនាងប្រហែលមានຕົកចុកណែនអ្វីមួយយ៉ាងហើយនាងអាចកំពុងទៅសម្លាប់ខ្លួនទេដឹងត្រូវហើយខ្ញុំករណានឹងទៅលោតសម្លាប់ខ្លួននាងក្រមុំឆ្លើយភ្លាមសំឡឹងមើលខ្ញុំដោយនឹកចម្លែកក្នុងចិត្តដែលខ្ញុំទាយគោលបំណងរបស់នាងត្រូវព្រោះมันអាចធន់ទ្រាំចំពោះសេចក្តីទុក្ខរបស់ជីវិតនេះបានទុក្ខរបស់នាងធំណាស់ហើយមើលទៅសូមនិយាយឲ្យអាត្មាស្ដាប់ផងចុះរឿងរ៉ាវយ៉ាងដូចម្ដេចអាត្មាដូចជាអាណិតនឹងឃើញចិត្តឃើញថ្លើមនាងណាស់នាងក្រមុំបាននិយាយរឿងរ៉ាវរបស់ខ្លួនឲ្យខ្ញុំស្ដាប់ដោយទឹកភ្នែកថាទុក្ខរបស់នាងកើតពីសេចក្តីឆ្លោះខុសបំណងក្នុងរឿងស្នេហាកាលមុននេះមិនយូរមាតាបិតារបស់នាងបានបង្គាប់ឲ្យនាងរៀបការនឹងព្រាហ្មណ៍ចាស់ស្ដុកស្ដំម្នាក់តែនាងមិនព្រមទើបរត់ទៅរកប្រុសកំឡោះម្នាក់ដែលនាងស្រឡាញ់តែនាងក៏បានជួបប្រទះនឹងសេចក្តីខុសសង្ឃឹមព្រោះបុរសកំឡោះនោះបានរៀបការនឹងស្ត្រីដទៃទៅហើយមុនដែលនាងទៅដល់ត្រឹមមួយថ្ងៃប៉ុណ្ណោះនាងមិនព្រមត្រឡប់ទៅផ្ទះរបស់ខ្លួនព្រោះសេចក្តីខូចចិត្តចេះតែដើរពនេចរទៅយ៉ាងមនុស្សដែលប្រសិទ្ធសតិអស់វេលាដល់៣ថ្ងៃកាលមិនអាចទ្រាំចំពោះសេចក្តីទុកតឹងចិត្តឆ្អឹតទ្រូងបានតើបកាត់ចិត្តនឹងលោតទៅក្នុងជ្រោះសម្លាប់ខ្លួនរឿងរបស់នាងជារឿងដែលគួរឃើញចិត្តច្រើនខ្ញុំនិយាយការស្ដាប់រឿងរបស់ស្ត្រីក្រមុំចប់ហើយនរណាក៏ដោយបើធ្លាក់ទៅក្នុងភវៈដូចនាងក៏គង់នឹងកាត់ចិត្តសម្លាប់ជីវិតដូចយ៉ាងនាងຕົກកាយជារឿងដែលលមមអត់ទ្រាំបានតែຕົកចិត្តទ្រាំបានដោយលំបាកណាស់វិធីកែຕົកចិត្តមានពីរប៉ុណ្ណោះគឺសម្លាប់ខ្លួនឲ្យស្លាប់ស្រឡះទៅនិងអត់ទ្រាំទាល់តែຕົកនោះរលត់មនុស្សជាច្រើនបានជ្រើសរើសយកវិធីសម្លាប់ខ្លួនតែដែលជ្រើសរើសយកវិធីអត់ធន់ក៏មានមិនតិចដែរតើនាងជ្រើសរើសយកវិធីណាជ្រើសរើសយកវិធីស្លាប់នាងក្រមុំឆ្លើយយ៉ាងដាច់ខាតនាងជឿប៉ិតឬថាការនាងស្លាប់ហើយនឹងរួចចាក់ទុកខ្ញុំជឿយ៉ាងនោះនាងក្រមុំឆ្លើយយ៉ាងមិនប្រកបក្នុងចិត្តនាងចូលចិត្តខុសហើយនាងកំពុងនឹងបំភ្លេចបំផ្លាញខ្លួនឯងដោយសេចក្តីយល់ខុសត
កករបស់នាងមិនបាននៅត្រង់ជើងដៃទ្រូងស្មាបេះដូងលលាក្បាលឬផ្នែកណាមួយរបស់រាងកាយតែនៅនឹងចិត្តរាងកាយត្រឹមតែជារបស់គ្រប់គ្រាតមិនដឹងរឿងរ៉ាវអ្វីទាំងអស់ចិត្តទេតាជាអ្នកទទួលទុកការរាងកាយស្លាប់ចិត្តនៅមានការចាប់កំណើតកើតទៀតអាចនាំយកសេចក្តីសុខសេចក្តីទុក្ខដូច្នោះសេចក្តីស្លាប់តើមិនមែនទីបំផុតរបស់សុខឬទុក្ខសេចក្តីសៅហ្មងឬសេចក្តីបរិសុទ្ធទៅជាមួយផងបានការសម្លាប់ខ្លួនដោយការទម្លាយរាងកាយដែលមិនដឹងរឿងរ៉ាវអ្វីឡើយឲ្យស្លាប់ទៅយ៉ាងឥតប្រយោជន៍ការសម្លាប់ខ្លួនដើម្បីឲ្យរួចចាក់ទុកជាការកែឬរំដោះទុកខុសទំនងដោយបរោះម្នាក់ត្រូវគេជេរស្ដីការសេចក្តីឈឺចាប់ចិត្តក្តៅក្រហាយចង់រួចចាក់ទុកក៏យកភ្លើងទៅដុតផ្ទះរបស់ខ្លួនតើតែផ្ទះឆេះខ្ទេចខ្ទីការដែលផ្ទះមិនដឹងរឿងរ៉ាវអ្វីដោយខ្លាចជាតិជូងជាផេះទៅហើយគេរួចចាក់ទុកឬទេតែគេបែរជាមានទុកធ្ងន់ឡើងព្រោះទុកមិនមែននៅនឹងផ្ទះសំបែងតែទុកនៅក្នុងចិត្តរបស់គេនោះឯងដូច្នោះការចិត្តការទុកត្រូវកែត្រង់ចិត្តកុំទៅទម្លាយរាងកាយដែលមិនដឹងរឿងរ៉ាវអ្វីផងការសង្កេតឃើញស្ត្រីក្រមុំនៅអង្គុយស្ងៀមខ្ញុំក៏សួរឡើងថាកុលធីតាកាលសេចក្តីស្លាប់មិនអាចធ្វើឲ្យនាងរួចចាក់ទុកបានដូច្នេះហើយការសម្លាប់ខ្លួនឯងក៏គ្មានប្រយោជន៍គួរស្ដាយណាស់ដែលនាងមកសម្លាប់ខ្លួនដូច្នេះអត់ទ្រាំតទៅទៀតមិនបានឬអត់ទ្រាំមិនបានទេនាងក្រមុំឆ្លើយយ៉ាងល្វើយនាងជួបទុកធ្ងន់នេះមកជាវេលាប៉ុន្មានថ្ងៃហើយ3ថ្ងៃហើយនាងប្រាប់ថាអត់ទ្រាំមិនបានតែនាងក៏អត់ទ្រាំបាន3ថ្ងៃមកហើយបាននាងអត់ធ្មត់សង្កត់ចិត្តតទៅ3ថ្ងៃទៀតទុករបស់នាងក៏នឹងសន្សំសន្សំថយចុះហើយក្នុងទីបំផុតក៏នឹងបាត់ទៅឯងលោកគ្រាន់តែនិយាយយ៉ាងនោះយ៉ាងនោះនរណានរណាក៏អាចនិយាយបានដែរនាងក្រមុំប្រកែកខ្ញុំអត់ទ្រាំ3ថ្ងៃក៏សឹងមិនបានទៅហើយសេចក្តីទុករបស់ខ្ញុំគ្មានផ្លូវនឹងថយចុះទេមានតែការធ្វើថែមឡើងថែមឡើងខ្ញុំជឿថាมันមានថ្ងៃស្រុតស្រោថយចុះជាដាច់ខាតកុលធីតាអើយក្មេងនៅវ័យខ្ចីនឹងដឹងក្តីតិចទើបការមកទាន់លោកត្រឹមរយៈវេលាដ៏ខ្លីកាលឃើញព្រះអាទិត្យរះលេចឡើងលើផ្ទៃពិភពលោកហើយសំសំខ្ពស់ឡើងទៅក្នុងផ្ទៃមេឃជាមួយនឹងការបញ្ចេញរស្មីក្តៅឡើងក្តៅឡើងគ្រប់ខណៈក៏តក់ស្លុតរន្ធត់ខ្លាចប្រយល់ថាព្រះអាទិត្យនឹងខ្ពស់ឡើងទៅมันឈប់ឈរมันមានវេលានឹងចោះទៀតរស្មីដ៏ក្តៅក៏មកជាបន្ថែមឡើងរហូតអ្វីៗក្នុងលោកនឹងត្រូវឆេះខ្ទេចខ្ទីជាធូលីអស់មិនខានកាលក្មេងនោះកាលសេចក្តីភ័យខ្លាចចំពោះព្រះអាទិត្យហើយក៏រកផ្លូវចេញទៅដោយការសម្លាប់ខ្លួនឲ្យស្លាប់ជាមុនយ៉ាងនេះគួរឲ្យស្ដាយនិងគួរឲ្យអាណិតសង្វេគព្រោះបើវាអត់ទ្រាំតទៅទៀតបន្តិចវានឹងជួបថាកាលព្រះអាទិត្យឡើងដល់កម្រិតខ្ពស់បំផុតពាក់កណ្ដាលមេឃហើយក៏សន្សំសន្សំជ្រេតេទៀបចុះរស្មីក៏សន្សំសន្សំអន់ខ្សោយទៅរហូតក្នុងទីបំផុតក៏លិចលឹកបាត់ទៅក្នុងជើងមេឃគំនិតដែលគេគិតស្មានថានឹងត្រូវកម្ដៅព្រះអាទិត្យដុតបំផ្លាញឲ្យស្លាប់នោះក៏មិនកាត់ឡើងគេសាងទុកសោកឡើងបញ្ឆោតខ្លួនឯងពិតៗកុលធីតាអើយព្រះអាទិត្យយ៉ាងណាខ្លួនរបស់នាងក៏យ៉ាងនោះនាងអត់ទ្រាំ3ថ្ងៃមកហើយតែនៅមិនឃើញថាຕົកស្រុតស្រោធូថយសោះនោះក៏ព្រោះវានៅមិនទាន់ឡើងដល់ចំណុចខ្ពស់បំផុតរបស់វាដោយព្រះអាទិត្យដែលមិនទាន់ត្រង់
ដោយព្រះចន្ទដែលមិនទាន់ពេញវងតែក្នុងមិនយូរក៏នឹងដល់ចំណុចខ្ពស់បំផុតហើយក៏ផ្ដើមខ្សោយចុះដោយព្រះអាទិត្យក្នុងវេលារសៀលឬដោយព្រះចន្ទខាងរនោចដោយខ្សែទឹកចងរដូវភ្លៀងកុលធីតាអើយចូលជ្រាបសេចក្តីពិតចុះថាអ្វីគ្រប់យ៉ាងគ្រប់ប្រការមិនថាជាវត្ថុឬនាមធម៌ការកាត់ឡើងនឹងចម្រើនឡើងខ្ពស់បំផុតហើយរមែងត្រុតត្រោមរញោមចុះនឹងរលត់រលីបាត់ទៅក្នុងទីបំផុតនេះគឺកូននៃសេចក្តីពិតក្នុងធម្មជាតិដែលគ្មានអ្វីរាំងរាបានយើងទាំងពីរអ្នកដែលកំពុងសន្ទនាគ្នានេះមិនប៉ុន្មានឆ្នាំទៀតក៏នឹងរលាយជាផេះបន្ថែមបរិវេណផែនដីនគររាជគ្រឹះដ៏រុងរឿងនេះថ្ងៃណាមួយទៅអនាគតក៏នឹងក្លាយជាព្រៃលំនៅរបស់តុនសាយតុនសងប្រះរមាំងព្រោះការកើតនិងការរលត់ជាគូនឹងគ្នាកាលមានកើតក៏រមែងមានស្លាប់របស់ណាមានកើតរបស់នោះត្រូវមានរលត់ដូចគ្នាទាំងអស់ផ្សេងគ្នាតែត្រង់ឆាប់នឹងយូរប៉ុណ្ណោះរបស់ខ្លះកើតហើយឆាប់រលត់របស់ខ្លះកើតហើយមិនងាយរលត់តែទោះយូរត្រឹមណាក៏ត្រូវរលត់ទៅក្នុងទីបំផុតក៏ទីដាអាត្មាខ្លួនឯងក៏ជួបប្រទះទុកបែបដូចនាងដែរកាលនៅក្រុងសាវត្ថីអាត្មាកើតសេចក្តីស្រឡាញ់និងមានសេចក្តីសង្ឃឹមមាំក្នុងកុលស្ត្រីម្នាក់តមកមានប្រុសដតីមកប្រណាំងប្រជែងដណ្ដើមយកនាងទៅពីអាត្មាទុកដ៏ធំក្រៃលែងបានកាត់ឡើងសង្កត់សង្កិនចិត្តអាត្មាស្ទើរទ្រាំមិនបានអាត្មាបានគេចចេញចាកក្រុងសាវត្ថីធ្វើពណិចរដោយគ្មានគោលដៅអាស្រ័យសេចក្តីអត់ធន់នឹងបានជួបប្រទះហេតុការផ្សេងៗក្នុងការធ្វើដំណើរដ៏វែងឆ្ងាយនឹងយូរយារទុករបស់អាត្មាក៏សន្សឹមបាត់ទៅសំបីមិនបាត់រលីងក៏ធ្វើឲ្យសប្បាយចិត្តច្រើនឡើងកុលធីតាអើយទុករបស់នាងជាទុកធំតើបងំយូរមិនងាយរលត់តែនឹងត្រូវរលារលត់បាត់ទៅយ៉ាងពិតប្រាកដដូច្នោះនាងមិនបាច់ធ្វើអ្វីទាំងអស់គ្រាន់តែអត់សង្កត់ចិត្តសិនប៉ុណ្ណោះរងរហូតដល់ទុករបស់នាងនឹងដល់ចំណុចរលត់តអំពីនោះនាងក៏សប្បាយចិត្តដូចដើមទំរំទុករបស់ខ្ញុំរលីរលត់ខ្ញុំមកជាបែកទ្រូងស្លាប់ប៉ុណ្ណោះស្ត្រីក្រមុំជជែកឡើងក្រោយពីអង្គុយស្ដាប់ខ្ញុំមកជាយូរអាត្មាកើតមកក្នុងលោកជាង30ឆ្នាំហើយក៏មិនធ្លាប់ឃើញនិងមិនធ្លាប់បានឮថាមាននរណាស្លាប់ព្រោះបែកទ្រូងស្លាប់ឯងនោះទេតែដែលស្លាប់ព្រោះម្ចាស់ខ្លួនយកសាស្ត្រាវុតទំលាយឲ្យវាបែកនោះធ្លាប់ឃើញមានច្រើនដែរដូច្នោះអាត្មាសូមធានាថាទ្រូងរបស់នាងប្រកបជាមិនបែកទេហើយនាងក៏គ្មានថ្ងៃស្លាប់ព្រោះបែកទ្រូងដែរវាតែនាងចាក់ទំលាយវាឲ្យធ្លាយប៉ុណ្ណោះលោកអ្នកស្ដាប់ទាំងឡាយកាលខ្ញុំនិយាយមកដល់ត្រង់នេះនាងក្រមុំដែលក្រៀមក្រំងំដោយទុកហាក់ដូចជាបានស្មារតីមកវិញខ្លះអ្នកនិយាយរាយការណ៍ប្រាប់ទុករបស់នាងចំពោះខ្ញុំខ្ញុំខូចចិត្តឆ្អឹតទ្រូងលើសលប់រហូតឃើញថាជីវិតនេះជារបស់ឥតតម្លៃខ្ញុំដូចជាស្លាប់ទៅហើយពាក់កណ្ដាលនៅសល់តែរាងកាយនិងដង្ហើមចេញចូលប៉ុណ្ណោះកុលធីតាអើយហេតុដែលនាងខូចចិត្តច្រើននោះក៏ព្រោះនាងមិនយល់ធម៌អនិច្ចំទើបសំឡឹងមើលឃើញរបស់ផ្សេងផ្សេងក្នុងផ្នែកល្អតែម្យ៉ាងប្រកុលសេចក្តីទុកចិត្តសេចក្តីស្រឡាញ់សេចក្តីសង្ឃឹមទុកក្នុងរបស់ណាមួយឬបុគ្គលណាម្នាក់ការរបស់នោះឬបុគ្គលនោះសំដែងសេចក្តីមិនទៀងចេញមកតាមកាលវេលារបស់វានាងក៏ខកបំណងខូចចិត្តកើតទុកងំសន្តំអរាដោយវេលានេះសន្មតថានាងមានប្រាក់100កហាបណៈ
ហើយយកទៅផ្ញើនឹងមិត្តប្រុស25កហបណៈនិងប្អូន25កហបណៈជាមួយនឹងមិត្តស្រី25កហបណៈនិងបង25កហបណៈបើសិនជាមិត្តប្រុសវាយវេយកប្រាក់របស់នាងទៅនាងក៏អស់ត្រឹម25កហបណៈ75កហបណៈទៀតដែរនៅសល់បើសិនមិត្តថាមិត្តស្រីបោកយកទៅទៀត25កហបណៈនាងក៏នៅសល់50កហបណៈដែរ បើបងប្រុសបោកយកទៅ25កហបណៈនាងក៏នៅសល់នឹងប្អូន25កហបណៈតែកាលប្អូនស្រីយកទៅទៀតនោះនាងទៅបសូនអស់ទ្រព្យរលីងតែការដែលមនុស្សទាំងបួននាក់ធ្វើការបោកបញ្ឆោតយកប្រាក់ទៅប្រងគ្នានោះជារឿងដែលមិនអាចប្រព្រឹត្តទៅបានការផ្ញើប្រាក់បែបនេះជាវិធីឆ្លាតបើនាងយកប្រាក់ទាំង100កហបណៈទៅផ្ញើតែនឹងមនុស្សតែម្នាក់បើគេវាយវេរយកទៅបាត់ នាងក៏ត្រូវខូចខាតប្រាក់ទាំង100កហបណៈប្រងគ្នាតែម្ដងដោយជាការខូចខាតដែលគួរឲ្យស្ដាយជាវិធីការដែលមិនឆ្លាតឡើយកុលធីតាទឹកចិត្តរបស់នាងក៏ដូចគ្នាដែរបើនាងយកទឹកចិត្តទាំងមូលប្រគល់ឲ្យនរណាម្នាក់បើគេមិនស្មោះត្រង់ចំពោះនាងនាងក៏ខូចចិត្តទាំងមូលអស់សេចក្តីសុខអស់សេចក្តីសង្ឃឹមព្រោះនៅដូចមនុស្សគ្មានចិត្ត ដោយជារូបនានេះឯងផ្លូវដែលត្រូវនាងគួរបែងចែកចិត្តជាផ្នែកជាផ្នែកដោយបែងប្រាក់មួយចំណែកប្រគល់ឲ្យគូស្នេហាមួយចំណែកប្រគល់ឲ្យមាតាបិតាមួយចំណែកប្រគល់ឲ្យបងប្អូនមួយចំណែកប្រគល់ឲ្យមិត្តភក្តិមួយចំណែកប្រគល់ឲ្យពួកញាតិមួយចំណែកប្រគល់ឲ្យគ្រូអាចារ្យជាដើមសំដៅសេចក្តីថាឲ្យស្រឡាញ់គេបន្តិចបន្តិចសិនទៅ បើគូស្រឡាញ់ការទូរយោសចំពោះយើងយើងក៏ការទុកខូចចិត្តតិចតែលុះជាប៉ិតឃើញប៉ិតថាគេស្មោះត្រង់ចំពោះយើងមែនសមស្រឡាញ់គេដោយទឹកចិត្តទាំងមូលលោកនិយាយដូចជាថាទឹកចិត្តរបស់មនុស្សជាវត្ថុដែលនឹងបែងចែកចាយបានងាយៗយ៉ាងនោះឬសេចក្តីប៉ិតមិនអាចធ្វើបានទេលោកមនុស្សយើងកាលបានស្រឡាញ់នរណាហើយពិបាកនឹងហាមប្រាមទុកចិត្តមិនឲ្យស្រឡាញ់ច្រើនបាន បើយើងស្រឡាញ់គេតែបន្តិចបន្តួចគេក៏មិនពេញចិត្តនឹងយើងបើថាយើងមិនស្រឡាញ់គេពិតហើយសេចក្តីស្រឡាញ់នឹងរីករាយបានយ៉ាងណាស្ត្រីក្រមុំឲ្យហេតុផលជំទាស់ដោយមានមុខមាត់ស្របបោះច្រើនកុលធីតាអាត្មានឹងលើកតួយ៉ាងឲ្យស្ដាប់សន្មតថាមានចៅម្នាក់ចូលមកអាស្រ័យនៅក្នុងផ្ទះរបស់នាងដោយមានចេតនាអាក្រក់ចំពោះនាងនាងក៏ដឹងច្បាស់ថាគេជាចៅ នឹងមានចេតនាអាក្រក់ចំពោះនាងតែព្រោះអាស្រ័យដែលចៅនោះព្យាយាមធ្វើសេចក្តីល្អគ្រប់យ៉ាងដើម្បីឲ្យនាងស្រឡាញ់ដោយសង្ឃឹមថាការនាងស្រឡាញ់គេច្រើនហើយនឹងជាឱកាសឲ្យគេប្រទូសរាយនាងបានយ៉ាងក្រៃលែងឡើងតមកនាងក៏កើតសេចក្តីពេញចិត្តចំពោះគេព្រោះសេចក្តីល្អរបស់គេតែវេលាជាមួយគ្នាក៏នៅក្រែងរអែងគេថាយ៉ាងនេះយ៉ាងនោះកាលបើយ៉ាងនេះ នាងរមែងស្រឡាញ់គេត្រឹមបន្តិចបន្តួចប៉ុណ្ណោះມັນអាចនឹងស្រឡាញ់គេយ៉ាងបំផុតចិត្តបានព្រោះនៅមិនទាន់ទំនុកចិត្តគេយ៉ាងនេះមែនឬទេមែននាងក្រមុំឆ្លើយទទួលហេតុម៉េចទៅມັນស្រឡាញ់គេឲ្យអស់ពីពោះពីពងខ្ញុំសួរតទៅព្រោះខ្ញុំក៏ដឹងច្បាស់ថាគេមានចេតនាអាក្រក់ចំពោះខ្ញុំការធ្វើល្អរបស់គេត្រឹមតែជាការក្លែងធ្វើដើម្បីបោកបញ្ឆោតខ្ញុំឲ្យស្លាប់ចិត្ត បើឱកាសឲ្យគេប្រទូសរាយខ្ញុំបានយ៉ាងងាយបំផុតខ្ញុំអាចនឹងនឹកពេញចិត្តចំពោះគេខ្លះក្នុងប្រការដែលគេធ្វើល្អចំពោះខ្ញុំ
តែមិនអាចនឹងស្រឡាញ់គេឲ្យដល់ទីបំផុតចិត្តទេព្រោះនៅសង្ស័យរកឯងក្រែងប្រចាំចិត្តកលធីតានេះក៏បង្ហាញឲ្យឃើញថាទឹកចិត្តជារបស់អាចបែងចែកបានយើងអាចនឹងស្រឡាញ់ដូណាតិចក៏បានច្រើនក៏បានបើយើងសម្លឹងមនុស្សដែលយើងស្រឡាញ់ក្នុងគុណសម្បត្តិនិងគុណវិបត្តិយើងនឹងស្រឡាញ់គេត្រឹមបន្តិចបន្តួចស្រឡាញ់គេព្រោះឃើញក្នុងគុណសម្បត្តិរបស់គេនិងរឯងក្រែងគេព្រោះសម្លឹងគេក្នុងគុណវិបត្តិទោះបីគេមិនសម្ដែងគុណវិបត្តិមកឲ្យឃើញក៏ដោយអ្នកល្អិតល្អន់ក៏ត្រូវសម្លឹងគេក្នុងផ្លូវគុណវិបត្តិទុកដែរកាលគេសម្ដែងក្រឡាសារបស់គេចេញមកយើងក៏មិនសូវខូចចិត្តអត់រំភើបអ្វីព្រោះជាបញ្ហាដែលយើងបានគៀតអានស្មានទុកហើយបើយើងសម្លឹងគេក្នុងផ្នែកល្អតែម្យ៉ាងយើងភ្លើតភ្លើនស្រឡាញ់គេយ៉ាងអស់ពីពោះពីពងកាលគេសម្ដែងបញ្ចេញផ្នែកអាក្រក់មកទៅនាំឲ្យខូចចិត្តច្រើនពុំបានគិតឡើយថាគេនឹងមិនពេញចិត្តយើងព្រោះយើងមិនស្រឡាញ់គេយើងស្រឡាញ់គេពិតពិតតែថាស្រឡាញ់តិចទៅខ្លះទាំងនេះក៏ដើម្បីសេចក្តីរួចភ័យរបស់យើងកាលណាគេអាចពិសោធន៍ឲ្យឃើញបានដោយការប្រព្រឹត្តថាស្មោះត្រង់ចំពោះយើងពិតពិតយើងក៏ព្រមស្រឡាញ់គេយ៉ាងពេញចិត្តប្រគល់ចិត្តទាំងអស់ឲ្យលោកអ្នកស្ដាប់ជាទីមេត្រីការនិយាយដល់ត្រង់នេះនាងក្រមុំក៏ផ្ដើមសម្លឹងមើលខ្ញុំដោយដួងភ្នែកសម្ដែងសេចក្តីទុកចិត្តនិងសេចក្តីគោរពរាប់អានច្រើនឡើងនាងនិយាយដោយសំឡេងច្បាស់លាស់ថាត្រូវណាស់ត្រូវណាស់ព្រះតេជគុណខ្ញុំភ្លើតភ្លើនទុកចិត្តគូស្រឡាញ់ណាស់ពេកទៅតើបានប្រគល់ជីវិតចិត្តទាំងអស់ឲ្យគេកាលគេក្បត់ទៅរៀបការនឹងស្ត្រីដទៃបានជានាំឲ្យខូចចិត្តកាលទុកធំកុលធីតាការភ្លៀងផ្លត់ខោបំណងរបស់នាងក្នុងគ្រានេះជាមេរៀនដ៏មានតម្លៃព្រានប្រដៅឲ្យនាងសម្លឹងមើលโลกទាំងពីរផ្លូវខ្ញុំព្រានប្រដៅតទៅគ្រប់យ៉ាងប្រការរមែងមានពីរផ្លូវជានិច្ចមានងងឹតត្រូវមានភ្លឺមានត្រជាក់ត្រូវមានក្តៅមានខ្ពស់ត្រូវមានទាបមានល្អត្រូវមានអាក្រក់មានសុខត្រូវមានទុក្ខមានឈ្នះត្រូវមានចាញ់មានសំបំណងមានខោបំណងយើងត្រូវសម្លឹងឲ្យឃើញទាំងពីរផ្នែកបើមើលតែផ្នែកល្អតែម្យ៉ាងມັນប្រងប្រៀបខ្លួនទុក្ខទទួលផ្នែកអាក្រក់ផងការជួបប្រទះប៉ះទង្គិចក៏លេចឡើងក្នុងទុក្ខបើសម្លឹងមើលតែមួយចំណែកມັນត្រៀមខ្លួនទទួលផ្នែកល្អក៏មិនរួចខ្លួនទៀតអ្នកដែលលេងកីឡាត្រូវត្រៀមខ្លួនទទួលទាំងចាញ់និងឈ្នះអ្នកប្រឡងប្រណាំងប្រជែងត្រូវប្រុងប្រៀបទទួលការជាប់និងការធ្លាក់អ្នកដែលប្រាថ្នាអ្វីត្រូវប្រុងប្រៀបទទួលទាំងការសំបំណងនិងខុសបំណងអ្នកមើលឃើញលោកទាំងពីរផ្លូវប្រុងប្រៀបរៀបខ្លួនគ្រប់កាលរមែងញញឹមជានិច្ចទាំងគ្រាចាញ់និងគ្រាឈ្នះទាំងគ្រាខុសបំណងនិងសំបំណងទាំងគ្រាសុខនិងទុក្ខមានចិត្តរឹងប៉ឹងមាំមួនរមែងបានប្រៀបគ្រប់កាលនិងគ្រប់ទីកន្លែងកុលធីតាអើយព្រោះនាងសម្លឹងមើលលោកក្នុងផ្នែកល្អតែម្យ៉ាងទើបត្រូវជួបប្រទះមហន្តទុក្ខក្នុងគ្រានេះតទៅនាងគួរសម្លឹងមើលលោកក្នុងផ្នែកទាំងពីរជានិច្ចគ្រានេះនាងបានដួលទៅហើយភ្លាត់ទៅហើយចូលប្រញាប់ក្រោកឡើងដើរតទៅទៀតកាលឃើញថាខ្លួនដួលហើយទៅជាដេកប្រងើយមិនក្រោកឡើងនោះមិនមែនជាអំពើឆ្លាតទេឥឡូវនេះហេតុផលបានវិលត្រឡប់មកកាន់ស្ត្រីក្រមុំបានយ៉ាងបរិបូរនាងក្រាបសំពះបាត់ជើងរបស់ខ្ញុំដោយសេចក្តីជ្រះថ្លាសទ្ធាហើយពោលថាព្រះគុណដ៏រុងរឿងដោយបញ្ញា
ពាក្យដឹកនាំរបស់ព្រះគុណម្ចាស់ចាប់ចិត្តច្បាស់លាស់ចំពោះខ្ញុំពន់ពេកដូចជាឱសថវិសេសជប់ជីវិតរបស់ខ្ញុំឲ្យរស់រានមានជីវិតឡើងវិញបើគ្មានព្រះគុណម្ចាស់ខ្ញុំនឹងស្លាប់ជាខ្មោចក្នុងជ្រោះភ្នំទៅហើយតាំងពីពេលនេះតទៅខ្ញុំនឹងមិនគិតធ្វើល្ងងល្ងងដូចនេះទៀតនឹងកំណត់គាត់ចាំពាក្យណែនាំរបស់ព្រះតេជគុណទុកនាំទៅព្រានប្រដៅអ្នកដែលធ្លាប់គិតសម្លាប់ខ្លួនឲ្យភ្លឺស្វាងដូចខ្ញុំម្ចាស់ដែរលោកអ្នកស្ដាប់ជាទីមេត្រីកាលបានទេសនាព្រានប្រដៅស្ត្រីក្រមុំឲ្យមានចិត្តមាំក្នុងហេតុផលល្អហើយនាងក្រមុំក៏លាខ្ញុំដើរចុះភ្នំត្រឡប់ទៅផ្ទះដោយអាការៈប្រក្រតីខ្ញុំត្រេកអររីករាយដែលបានជួយជីវិតមនុស្សម្នាក់ឲ្យរួចពីសេចក្តីស្លាប់ខ្ញុំត្រឡប់ទៅកាន់ល្អាងសក្ការៈខាតាហើយក៏ព្យាយាមភាវនាតទៅនន្ទានិងសសាលោកអ្នកស្ដាប់ជាទីមេត្រីតោះល្អាងសក្ការៈខាតាលើភ្នំកិច្ចកោតជាទីត្រូវអាស្រ័យរបស់ខ្ញុំតាមណាខ្ញុំក៏មិនអាចនៅប្រចាំជានិច្ចបានព្រោះការតាក់ទងនឹងការបរិហារគ្រប់គ្រងពួកគណៈធ្វើឲ្យខ្ញុំវិលត្រឡប់ទៅកាន់វត្តព្រះវេលុវ័នវិញការបានទៅកណ្ដាលពួកគណៈដែលបាននៅរួមគ្នាដោយធម៌ស្រឡាញ់មូលមិត្តគ្នាដោយល្អគ្រប់មនុស្សសំដែងតែសេចក្តីល្អចំពោះគ្នាចាត់ថាជាសេចក្តីសុខម្យ៉ាងការបាននៅជួបជុំក្នុងសង្គមឬគណៈទោះគ្រាខ្លះបានជួបប្រទះក្តីក្តៅក្រហាយរំខានខ្លះតែក្នុងផ្នែកជំរឿចិត្តរបស់ខ្ញុំក៏ដូចជាកក់ក្តៅការនៅតែម្នាក់ឯងតាមព្រៃភ្នំក្រំថ្មទោះស្ងៀមស្ងាត់ល្អជួនកាលក៏ធ្វើឲ្យកើតសេចក្តីស្រងេះស្រងោចសោកសៅក្រៀមក្រំចិត្តយ៉ាងច្រើនធ្វើឲ្យឃើញសេចក្តីសំខាន់របស់គណៈសង្គមឡើងភ្លាមសង្គមឬពួកគណៈរមែងមានអធិពលលើចិត្តរបស់បុគ្គលជាច្រើនយ៉ាងយើងបានប្រយោជន៍ច្រើនយ៉ាងពីការនៅរួមពួកគណៈគឺការកាន់ហេតុចាំបាច់ឡើងពួកគណៈរមែងជួយសង្គ្រោះយើងបានទ្រព្យរបស់យើងយសស័ក្តិរបស់យើងអាចមានតម្លៃហើយគុណប្រយោជន៍ដល់យើងបានពេញលេញក៏ព្រោះពួកគណៈឬសង្គមរាប់រងបើសង្គមមិនរាប់រងទ្រព្យនិងយសនោះក៏គ្មានតម្លៃព្រះរាជាដែលមានព្រះកិត្តិយសខ្ពស់បំផុតនោះបើព្រះអង្គទៅគង់នៅក្នុងព្រៃតែមួយអង្គឯងកណ្ដាលហ្វូងស្វាកិត្តិយសនោះក៏គ្មានតម្លៃថ្លៃប្រសើរអ្វីឡើយប្រការចុងបំផុតការនៅក្នុងគណៈសង្គមនីមួយនីមួយធ្វើឲ្យកើតសេចក្តីសុខចិត្តកក់ក្ដៅចិត្តសេចក្តីពិតចំណុចត្រង់នេះយើងមិនសឹកដឹងព្រោះជាប់ចិនធ្នឹកតែការត្រូវព្រាត់ភ្លាទៅចាក់ពួកគណៈនោះទើបដឹងច្បាស់ដូច្នោះការនិរទេសអ្នកធ្វើខុសចេញពីសង្គមឬពួកគណៈទើបនិយមថាជាការដាក់ទោសម្យ៉ាងដែលធ្វើឲ្យអ្នកត្រូវទោសបានទទួលទុកច្រើនមនុស្សខ្លះប្រថុយរត់វាភីរត់ត្រឡប់មកនៅក្នុងពួកគណៈទៀតសូមបីខ្លួននឹងស្លាប់ក៏ព្រមសូមឲ្យបានស្លាប់កណ្ដាលពួកគណៈក៏នៅល្អប្រសើរជាងស្លាប់ម្នាក់ឯងលោកអ្នកស្ដាប់ការយើងបានទទួលប្រយោជន៍ច្រើនប្រការពីការនៅរួមសង្គមដូចនេះពួកគណៈក៏ឈ្មោះថាមានបុណ្យគុណចំពោះយើងយ៉ាងខ្ពស់អ្នកណាស្រឡាញ់ពួកគណៈឃើញដល់ពួកគណៈមានចិត្តទូលំទូលាយធ្វើប្រយោជន៍ដល់ពួកគណៈអ្នកនោះឈ្មោះថាដឹងគុណរបស់ពួកគណៈផ្ទុយទៅវិញអ្នកណានៅក្នុងពួកគណៈបានទទួលផលប្រយោជន៍ដោយពលហើយពីពួកគណៈតែឃើញតែប្រយោជន៍ខ្លួនមានចិត្តចង្អៀតចង្អល់កើបកើយកើក្រសោយក្រសោបយកផលប្រយោជន៍ឲ្យដល់ខ្លួន
มันบานนึกดาตรงเนี่ยดาตีบองการสิกได้กระได้กระหายรมคานอายดาปุ่กเกณฑ์จีนิกเนี่ยนุชโมธาจีเนี่ยเนกุลจำปุ่ปุ่กเกณฑ์จีเนี่ยจำตัวสิกได้จำรานรบปุ่กเกณฑ์เจียบัญญาไอได้จำแต่เบิดสโลปซีเชียมองเกียมจังรบปุ่กเกณฑ์โลกเนี่ยสดามขยมบานความนายนามเปลี่ยนประดาเปรียพิโคสามเณรนึงพิโคในได้นักน้องกากรบกรองรบบกยมเอาไอ้เคยสิกได้สำคัญรบบกปุ่กเกณฑ์กรบคณีก็ตั้งนักน้องอวารรบบกยมเจียงละอตายเนื้อเมียนพิโคทำไมมวยรุกเมาปีตะโกเสถียรสุดสุดามเนะน้องกรองรีจักรือพิโคลุกนี่เมียนชโมธาอุเวริหะเมียนิไซกระเอิดกระอังประกันคลุนมันพร้อมตะตัวเปี่ยนในน้ำเปลี่ยนประดายรบบกเนี่ยนาเพราะประกันธาตรโกโรบคลวนสดกสดำประสบภูตะมานอมเรืองราโรบพิกเขารุกนี้หมอกในเยอายขยมสดำทั้งไงมวยขยมบานหาเวเรหะพิกเขามักจูพายสุธามันเนโลกเวเรหะขยมเมียนสิกได้โยเคยมาอย่างธาบกกลคละได้เมียนกำนาเจงปีตรโกลขบัวเมียนกาศักษาขบัวรอมเมียนกาประปรดปรตเตบัดคลวนตรำตรึเมียนกาในเยตรำตรึเมียนกาเกิดตรำตรึมันเมียนต่อชกงเพลียงพลอดส่งใบตรำบันเตกบันตุยเจียเนะเทวตรึเกิดตรึกรบประกากรบตีกันไลกรบกาเวเลียขยมเมียนสิกดีเคินจางนี้ตาโลกโยลเคินจางนาแปรมหาเทระดอยจำรานขยมประการนาเติบหมอกทำไมการทัววิในนี้ในมันตอนเจดังขนองอัดหนึ่งทัวโดยประกลเมจ่าแต่ตามได้ขยมประการนาบ้านจัวประแตหมอกหายกระไดบ้านลือบ้านสดับหมอกหายกระไดประกอบเจียสามัญจนกรบขณีตายตายเมียนเอากาได้นังเทอเพลียงพลอดบ้านบ้านมันจานกอดติดมันเมียนนอนานลาวได้เทอในเยกัดเอาไว้บ้านตรำตรึกรบกรวนกรบยางนังกรบการนุเตสามดาวสิกระไดถาสามัญจนกรบขณีเราไม่เมียนกาขอชกงเพลียงพลอดประจำขลวนเจนิกบางมันจานกอดแต่มันเหม็นหรือขยมสูบตัวนไทม์ตีดตรหายเตียนปรอเวรีหาพิกเขาฉลาวยางประกอดขนมจัดบางยางนูโลกใดขยมกระใดขนมถนัดได้เจียสามัญชนก็เราไม่มีนกาขอชกงเพียงพลัดประจำขลวนเจนิกโดยคะแนนเตะการนาเมนขยมการนาก็อาจมีนกาเพียงพลัดขอชกงโดยคะแนนหนึ่งเนี่ยดตีพิกเขาเวรีหาพร้อมตตัวยางจะบาลัวการเคยท่าบันเด่งดาวโลกมกดอตรองจรงดอสำกัวตมนองหายขยมกบดามเลงอาวุธอรบบขยมเพลียมมันเรวิอรหะการเมียนโนนาโนนาโปลท่าดักเตือนกรานรมหลักโลกบัญเจจังอรปรับการขอชกงเพียงพลอดอรบบโลกดอยเมียนบำนองละอดำใบโลกหนังบานแก่ไข่เลโลกประปรดคลวนเอาละอลางให้ดาวไว้ก่อโลกข้างนังเกตวิงพิกเขากำลังอังกุยเสียมวยสันตุหายกบโปลางดาวิตเถะเมเนธาตามปัดขยมประการนาก็มันบานเถื่อเข้าเอาไว้ตายพิกเขาเนี่ยบูชาเจตไปจับโตโอดำนาเอากำหอขยมประการนาตัวเตะบานเกยเจียมนุโจจัดแต่เดียนเนี่ยดตีนะไปตื่นมันเดียวเวรหะมนุยงรมเองเมื่อมันเคยเรียงกายโรคบกคลุนบานกรบจำนายเตส่งใบโชลางหาวิอาลมือก็เคยแต่ภายในมกปนอภายในคางกราวิมือมันเคยเตะขนองภายในในกาประปรดก็โดยขณีเยิงจานมือเคยภายในละอโรบอเยิงภายในอักระมือมันเสือเคยหาวิก็โยธาก
ខ្លួនល្អហើយត្រឹមត្រូវហើយសមរម្យហើយលោកមានអ្នកដតីមើលមកឃើញការតក់ឆ្កងផ្លៀងផ្លាត់របស់យើងគេចង់អល់បង្ហាញឲ្យយើងមើលយើងមិនពេញចិត្តព្រោះសេចក្តីប្រកាន់អ្នកដតីសំឡឹងមើលឃើញខ្លួនយើងបានច្បាស់លាស់ជាងខ្លួនយើងយ៉ាងណាគេក៏ឃើញសេចក្តីប្រព្រឹត្តរបស់យើងបានល្អជាងយើងយ៉ាងនោះការលោកព្រមទទួលថាខ្លួននៅមានខុសតក់ឆ្កងផ្លៀងផ្លាត់ការអ្នកដតីចង្អុលបង្ហាញឲ្យយើងឃើញការខុសឆ្គងក៏មិនគួរខឹងនឹងគេទេផ្ទុយទៅវិញគោសំដែងសេចក្តីអរគុណគេថែមទៀតព្រោះការយើងឃើញកំហុសដឹងការផ្លាំងផ្លាត់របស់យើងហើយនឹងបានកែប្រែរៀបចំខ្លួនយើងឲ្យបានល្អឡើងមនីលវរហៈសន្មតថាមានបរិសម្នាក់មានរបស់ស្មោកក្រោប្រឡាក់មុខតែខ្លួនឯងមើលមិនឃើញសំគាល់ថាមុខរបស់ខ្លួនស្អាតផុសរផង់ល្អហើយតើបដើរទៅតាមផ្លូវខណៈនោះមានបុរសម្នាក់ដើរមកជួបឃើញស្នាមប្រឡាក់នៅនឹងមុខរបស់បុរសទី1តើបចង់អល់ប្រាប់ឲ្យដឹងនឹងណែនាំគេឲ្យទៅលាងចោលចេញតែបុរសមុខប្រឡាក់បែរជាខឹងថាគេមើលងាយខ្លួនមិនយកចិត្តទុកដាក់នឹងស្នាមប្រឡាក់របស់ខ្លួនដើរអួតមុខប្រឡាក់របស់ខ្លួនតទៅលោកឃើញថាបរិសនេះធ្វើខុសឬត្រូវគេធ្វើខុសយ៉ាងប៉ិតប្រកាសព្រះគុណម្ចាស់ផ្លូវដែលត្រូវគេគួរធ្វើយ៉ាងណាគេគួរពិនិត្យមើលខ្លួនឯងជាមុនសិនបើឃើញស្នាមប្រឡាក់ប៉ិតប្រកាសតាមដែលអ្នកដតីប្រាប់ក៏គួរអរគុណគេហើយក៏ប្រញាប់ទៅលាងរបស់ស្មោកគ្រោកនោះចេញខ្លួននឹងបានមានមុខស្អាតដូចដើមមនីលវរហៈពាក្យប្រាប់ប្រងរបស់អ្នកដតីធ្វើឲ្យមុខរបស់បុរសនោះស្អាតបានយ៉ាងណាពាក្យតេះដៀលរបស់អ្នកដតីក៏អាចធ្វើឲ្យយើងល្អឡើងយ៉ាងនោះដែរធម្មតាបណ្ឌិតរមែងឃើញពាក្យតេះដៀលមានតម្លៃខ្ពស់ជាងពាក្យសរសើរព្រោះពាក្យតេះដៀលធ្វើឲ្យមនុស្សល្អឡើងតែពាក្យសរសើរអាចធ្វើឲ្យមនុស្សអាក្រក់ឬស្មើស្មើបើជាការសរសើរតាមសេចក្តីពិតអ្នកត្រូវសរសើរក៏នឹងត្រេកអរនៅក្នុងសភាពដូច្នោះពេញចិត្តឆ្អែតចិត្តនៅក្នុងថ្នាក់ប៉ុណ្ណោះມັນគិតនឹងកែខៃឆ្នៃខ្លួនឲ្យល្អក្រៃលែងឡើងបើជាពាក្យសរសើរប្រភេទបញ្ជោដែលមិនមែនជាសេចក្តីពិតដូចមកយើងប្រឡាក់ប្រឡោះអ្វីតែគេបញ្ជោថាស្អាតល្អហើយដូច្នេះក៏នឹងធ្វើឲ្យយើងត្រេកអរពេញចិត្តនៅនឹងមុខដែលប្រឡាក់ក៏ខ្វក់នោះມັນគិតជូតលាងរបស់ស្មោកគ្រោកចេញមុខរបស់យើងក៏នៅតែប្រឡាក់ប្រឡូសយ៉ាងនេះជានិច្ចទៅដូច្នោះលោកមិនគួរខឹងការត្រូវអ្នកដតីបន្ទោសតែដៀលនឹងមិនគួរត្រេកអរចូលពេញចិត្តក្នុងការបានទទួលពាក្យសរសើរលោកអ្នកស្ដាប់ពាក្យណែនាំរបស់ខ្ញុំបានផលទាន់ភ្នែកគឺតាំងតែពីថ្ងៃនោះជាដើមមកភិក្ខុវិរិហៈបានក្លាយជាភិក្ខុស្ងប់ស្ងៀមមិនក្រអឺតក្រអោងមិនប្រកាន់ខ្លួនត្រេកអរទទួលស្ដាប់ពាក្យណែនាំប្រាប់ពន្យល់ពីមិត្តសហធម្មិកយ៉ាងពេញចិត្តព្រះវេលុវណ្ណារាមក៏អស់ចម្រងបន្លាមានតែសន្តិសុខគ្រប់ទិវារាត្រីប្រិយមិត្តទាំងឡាយមនុស្សភាគច្រើនមិនបានសិក្សាមើលខ្លួនឯងឲ្យល្អិតដោយចិត្តជាធម៌ទេមិនបានប្រៀបធៀបខ្លួនឯងនឹងអ្នកដទៃដោយគំនិតយុត្តិធម៌តើបច្រើនតែចូលចិត្តថាខ្លួនល្អប្រសើរជាងអ្នកដទៃត្រូវសំរម្យជាងអ្នកដតីគំនិតនឹកគិតដូច្នេះមានស្ទើរតែគ្រប់មនុស្សមនុស្សខ្លះក៏សម្ដែងចេញមកដោយការនិយាយអួតអាងខ្លះក៏សម្ដែងចេញមកដោយរឹកពាខ្លះក៏សម្ដែងចេញមកធ្វើជាអង្គុយស្ងៀមខ្លះ
ខ្លះក៏មិនសំដែងអាការៈអ្វីៗឲ្យឃើញហាក់ដូចជាគេមិនបាននឹកគិតដូច្នោះឡើយតែតាមពិតហើយគេមានសេចក្តីនឹកគិតថាខ្លួនល្អដូចគ្នានឹងមនុស្សដែលសំដែងចេញមកត្រង់ត្រង់យើងអាចនឹងពិសោធន៍មើលបានដោយការខ្លែងបញ្ជោគេថាគេល្អយ៉ាងនោះពូកែយ៉ាងនេះស្រស់យ៉ាងនោះឆើតយ៉ាងនេះគេមកជាសំដែងសេចក្តីពេញចិត្តចេញមកយ៉ាងច្បាស់ព្រោះហេតុអ្វីក៏ព្រោះពាក្យបញ្ជោរបស់យើងត្រូវនឹងគំនិតគិតចង់របស់គេគេសំគាល់យល់ថាគេល្អស្រាប់ហើយការយើងទៅសរសើរគេទើបកើតសេចក្តីពេញចិត្តទាំងដែលពាក្យលើកតម្កើងបញ្ជោជួនកាលក៏គ្មានមូលនៃសេចក្តីពិតឡើយផ្ទុយទៅវិញបើយើងទៅដៀថ្មីគេទោះពាក្យតែដៀរបស់យើងជាសេចក្តីពិតគេក៏ខឹងព្រោះគេគិតថាគេល្អប្រសើរទៅហើយការយើងទៅតែដៀលគេទៅជាការជំទាស់ឬកាត់ចោលសេចក្តីនឹកគិតរបស់គេធ្វើឲ្យគេកើតសេចក្តីមិនពេញចិត្តហើយចងកំហឹងនឹងយើងរោគផ្លូវបំផ្លាញសងសឹកអ្នកតែដៀលនោះនេះជាមូលហេតុឲ្យកើតសេចក្តីលំបាកប្រឡូកពោកបាក់ច្រឡំបល់ក្នុងជំនុំជន់លោកអ្នកស្ដាប់មានសេចក្តីពិតមួយថាអ្នកធំជាគណៈបំមោកមានអំណាចបរិហារពួកគណៈរមែងជាទីគោរពកោតខ្លាចរបស់អ្នកតូចសេចក្តីគោរពកោតខ្លាចនេះឯងធ្វើឲ្យអ្នកតូចរអឯងក្រែងញញើតមិនហ៊ានជំទាស់មិនហ៊ានដាស់តឿនក្រានរំលឹកការឃើញកំហុសភ្លាំងភ្លាត់របស់អ្នកធំមានតែសេចក្តីលើកដំកើងសរសើរជាចំណែកមួយការអ្នកធំបានទទួលពាក្យសរសើរលើកដំកើងជានិច្ចដូច្នេះក៏លងលើយកើតសេចក្តីសំគាល់យល់ថាខ្លួនជាបុគ្គលពិសេសធ្វើអ្វីនិយាយអ្វីមិនខុសមានតែត្រូវទាំងអស់តើបជាហេតុឲ្យធ្វើអ្វីនិយាយអ្វីតាមសេចក្តីគិតឃើញរបស់ខ្លួនម្នាក់ឯងមិនព្រមទទួលស្ដាប់គំនិតគិតឃើញរបស់អ្នកដទៃព្រោះសំគាល់ថារបស់ខ្លួនប៉ុណ្ណោះតើបត្រឹមត្រូវប្រើបានរបស់អ្នកដទៃប្រើមិនបានកាលបានទទួលពាក្យវិភាវិចារការតែដៀលពីអ្នកដទៃតើបការសេចក្តីមិនពេញចិត្តអន្តែអន្តែងក្តៅក្ដួលជាងមនុស្សធម្មតាការសេចក្តីមិនពេញចិត្តនឹងនរណាហើយច្រើនប្រើអំណាចនីតិរបស់ខ្លួនកំចាត់អ្នកនោះចោលឬរោគផ្លូវធ្វើຕົកបុកម្នេញដោយប្រការផ្សេងផ្សេងធ្វើឲ្យជំនុំជននោះคล้ายជាអនាចក្រនៃសេចក្តីខ្លបខ្លាចលោកអ្នកស្ដាប់សម្រាប់ខ្ញុំនោះសូមបីខ្លួនជាប្រធានសង្ឃបរិហារពួកគណៈក្នុងព្រះវេលុវេណារាមខ្ញុំក៏ព្យាយាមដាស់តឿនក្រានរំលឹកខ្លួនឯងជានិច្ចទុកដាក់ថាខ្លួនជាសាមញ្ញជនម្នាក់ដែលភ្លាំងភ្លាត់ខុសបានទើបព្រមទទួលពាក្យវិភាគវិចារការចាប់ថ្នាក់ពីអ្នកដទៃគ្រប់កាលខ្ញុំបើកឱកាសឲ្យសិស្សានុសិស្សរបស់ខ្ញុំដាស់តឿនក្រានរំលឹកខ្ញុំបានក្នុងការឃើញការឆ្កំឆ្កងភ្លាំងភ្លាត់របស់ខ្ញុំទើបខ្ញុំត្រូវអាស្រ័យព្រះសុភូតភិក្ខុឲ្យជួយជាអ្នកស៊ើបសួរគំនិតគិតឃើញយោបល់របស់ពួកគណៈនាំមករីកាឲ្យខ្ញុំដឹងមួយជាន់ទៀតដោយវិធីការគ្រប់គ្រងបែបនេះឯងធ្វើឲ្យខ្ញុំខ្លាចជាទីស្រឡាញ់គោរពរបស់ពួកគណៈมันមានថ្ងៃជួចចត់រសាំរសាយឡើយអាវុធខាងក្នុងលោកអ្នកស្ដាប់លោកជ្រាបច្បាស់លាស់ហើយថាអាណាចក្រមគធៈនិងអាណាចក្រកោសលជាសត្រូវគ្នាធ្លាប់ធ្វើសង្គ្រាមនឹងគ្នាជាច្រើនគ្រាដើម្បីដណ្ដើមភាពជាធំលើមជ្ឈមប្រទេសឈ្នះចាញ់ឈ្នះចាញ់ឈ្នះគ្នាជារឿយមក
សង្គ្រាមម្ដងម្ដងធ្វើឲ្យមនុស្សនិងសត្វពាហនៈរាប់ចំនួនសែនចំនួនសែនស្លាប់ក៏ដេកដាស់ធ្វើឲ្យទ្រព្យសម្បត្តិវិនិហិនហើយទៅរាប់ចំនួនមិនបានប្រមាណមិនអស់ការសាងសង្គ្រាមហើយទាំងចំណែកចាស់និងចំណែកឈ្នះក៏វិនិហិនហើយខ្លោចផ្សាទាំងអស់គ្នារយៈវេលាដែលខ្ញុំមកនៅក្នុងក្រុងរាជក្រឹត្យនេះជារយៈដែលស្ងប់ចាកសង្គ្រាមតែភ្លើងពៀគំនុំចិត្តនៅឆេះគុកក្នុងហារតីនៃពួកក្សត្ររហូតដល់មេតបនាយកងនៃមគ្គធរដ្ឋគ្រប់គ្នាព្រោះក្នុងសង្គ្រាមទីបំផុតអាណាចក្រមគ្គធជាផ្នែកបរាជ័យមេតបគ្រប់គ្នាទើបមួម៉ៅក្តៅចិត្តអេតរូសាយនិងផ្ដើមប្រុងប្រៀបរៀបត្រៀមធ្វើសង្គ្រាមដើម្បីសងសឹកតែកំហឹងនោះបរិះរាប់ចំនួនម៉ឺននាក់បានត្រូវកែនចូលកាន់បន្ទាយដំរីសេះបានទទួលការហ្វឹកហាត់មានការសន្សំស្បៀងនិងអាវុធយុទ្ធោបកោផ្សេងផ្សេងយ៉ាងម៉ឺងម៉ាត់ចារបរោះអ្នកស៊ើបការសម្ងាត់បានចាត់បញ្ជូនទៅគ្រប់ទិសចារបរោះផ្នែកកសលរដ្ឋការស៊ើបដំណឹងបានថាមគ្គធរដ្ឋមានទាហានប៉ុណ្ណោះអ្នកមានរថចំបាំងប៉ុណ្ណោះគ្រឿងមានដំរីសេះប៉ុណ្ណោះមានអាវុធប្រភេទនោះប្រភេទនោះហើយក៏រាយការទៅឲ្យមេតបរបស់ខ្លួនដឹងបណ្ដាមេតបនៃកសលរដ្ឋកាលបានដឹងថាខាងមគ្គធរដ្ឋមានកម្លាំងពលំច្រើនជាងខ្លួនក៏កើតក្តៅចិត្តក្រែងភ្លាត់ចាញ់ក្នុងការប្រយុទ្ធក៏ប្រញាប់កែនពលយោធាបន្ថែមដំរីសេះឡើងទៀតដើម្បីឲ្យមានចំនួនច្រើនជាងមគ្គធរដ្ឋចំណែកចារបរោះរបស់មគ្គធរដ្ឋការឃើញកសលរដ្ឋបន្ថែមពលចំបាំងច្រើនឡើងក៏ប្រញាប់រាយការទៅឲ្យមេតបឯមគ្គធរដ្ឋដឹងបណ្ដាមេតបផ្នែកមេកធរដ្ឋកាលបានដឹងក៏ភិតភ័យប្រញាប់កែនតបបន្ថែមទៀតឲ្យច្រើនជាងកោសលរដ្ឋការប្រណាំងប្រជែងគ្នាបន្ថែមកម្លាំងសម្រាប់ច្បាំងប្រព្រឹត្តទៅដូច្នេះមួយឆ្នាំមកហើយតរតែប្រុសកំឡោះសឹងគ្រប់គ្នាត្រូវកែនជាទាហានដំរីសេះទាំងអស់ប្រមល់ទុកដើម្បីច្បាំងគ្រប់យ៉ាងគ្រប់ប្រការប្រព្រឹត្តទៅដើម្បីចំបាំងទាំងអស់លោកអ្នកស្ដាប់ការហេតុការជាយ៉ាងដូច្នេះប្រជាជនទូទៅទាំងក្នុងកោសលរដ្ឋនិងមគ្គធរដ្ឋសឹងរអារអើមចំពោះការប្រងព្រៀបសម្លាប់គ្នាដែលមិនមានទីបំផុតប្រភេទដ៏គួរតក់ស្លុតរន្ធត់ក្នុងសង្គ្រាមក្នុងគ្រាកន្លងមកហើយនៅច្បាស់លាស់ក្នុងសេចក្តីត្រត្រង់ចាំរបស់គេមិនមាននរណាចង់ឲ្យភាពដូច្នេះផុសឡើងទៀតឡើយសង្គ្រាមជាអំពើខុសខើយងក្នុងត្រៃលែងជាងអញ្ញាកម្មឡាណាក្នុងលោកសេចក្តីដឹងចំពោះការប្រុងប្រៀបរៀបចំដើម្បីសង្គ្រាមបានងំនៅក្នុងចិត្តគំនិតរបស់ប្រជាជនគ្រប់គ្នាសេចក្តីដឹងក្នុងចិត្តបានត្រូវសម្ដែងចេញជាសម្ដីនិយាយជំទាស់និងការធ្វើជំទាស់ផ្សេងផ្សេងហេតុការណ៍សឹងនឹងការជាចលាចលហើយតែជួនជាមានដំណឹងល្អបានផ្សាយទូទៅពេញមគ្គធរដ្ឋាឥឡូវនេះខាងកោសលរដ្ឋបានបញ្ជូនគណៈទូតសន្តិភាពមកសូមចរចារួមគ្នានឹងអាណាចក្រមគ្គធដើម្បីរកផ្លូវការពារមិនឲ្យកើតសង្គ្រាមឡើងទៀតរវាងរដ្ឋទាំងពីរក្នុងអនាគតផ្លូវការនៃក្រុងរាជក្រឹត្យបានឲ្យកិត្តិយសយ៉ាងខ្ពស់ចំពោះគណៈទូតសន្តិភាពដែលមកពីក្រុងសាវត្ថីការចរចាបានប្រព្រឹត្តទៅអស់វេលាជាច្រើនថ្ងៃទីប្រជុំបានពិចារណាដល់មូលហេតុដែលនាំឲ្យកើតសង្គ្រាមនិងមានសេចក្តីយល់ឃើញជាឯកច្ឆន្ទថាកម្លាំងច្បាំងគឺមនុស្សនិងអាវុធដែលមកខាងម្ខាងសន្សំຕົកច្រានច្រាននោះឯង
ឺរបស់ដុតរោលដាររុកឲ្យបណ្ដាមេតបទាំងឡាយចង់ធ្វើសង្គ្រាមដោយបរោះកំឡោះមានកម្លាំងរាងកាយរឹងប៉ឹងរមែងចង់ដាអ្នកនេះអ្នកនោះបើគ្មានយុទ្ធោបកោឬមានត្រឹមបន្តិចបន្តួចទោះចង់ធ្វើសង្គ្រាមខ្លាំងក្លាយ៉ាងណាក៏មិនអាចធ្វើបានដោយបរោះកំឡោះខ្វះកម្លាំងដៃទាំងពីរមិនអាចដាល់បានដូច្នោះមានវិធីការពារមិនឲ្យកើតសង្គ្រាមក៏គឺការព្រមព្រៀងទាំងពីរចំណែកបន្ថយយុទ្ធោបកោរបស់ខ្លួនឲ្យសល់ត្រឹមបន្តិចបន្តួចល្មមជាគ្រឿងការពារខ្លួនប៉ុណ្ណោះគណៈទូតទាំងពីរខាងក៏យល់ស្របគ្នាដោយវិធីការនេះតពីនោះក៏មានការចាត់តាំងគណៈកម្មការរួមដើម្បីការដកឬបន្ថយអាវុធឡើងគណៈកម្មការនេះបានប្រជុំគ្នាមួយគ្រាហើយមួយគ្រាទៀតដើម្បីពិចារណារកផ្លូវព្រមព្រៀងក្នុងការបន្ថយអាវុធឲ្យបានផលជាក់ស្ដែងតែក៏ពិបាកនឹងព្រមព្រៀងចុះសម្រុងគ្នាបានព្រោះសមាជិកម្ខាងម្ខាងគ្មានសេចក្តីຕົកចិត្តគ្នាម្ខាងក្រែងថាម្ខាងប្រាប់ចំនួនយុទ្ធោបកោមិនត្រង់តាមសេចក្តីពិតតាមដែលព្រមព្រៀងគ្នាឬបន្ថយម្ខាងគ្រាន់តែជាគ្រឿងបោកបញ្ឆោតអ្នកត្រួតត្រាតែទៅបន្ថែមក្នុងផ្នែកដតីដតីសេចក្តីរឯងក្រែងសង្ស័យមិនຕົកចិត្តគ្នានឹងគ្នានេះឯងជាមូលហេតុឲ្យការចរចាបន្ថយសព្វាវុធឬបន្ថយយុទ្ធោបកោត្រូវបរាជ័យម្ដងហើយម្ដងទៀតក្នុងខណៈដែលចរចាមិនបានផលព្រឹត្តិការណ៍តទៅទាំងពីរចំណែកក៏កាន់ឱកាសបន្ថែមយុទ្ធោបកោរបស់ខ្លួនឲ្យច្រើនឡើងក្រៃលែងដើម្បីមិនឲ្យសៀបប្រៀបគ្នាស្រមោលដ៏ខ្មៅងងឹតនៃអសលសង្គ្រាមក៏ចូលមកគ្របដណ្ដប់ផ្សព្វផ្សាយទូទៅពេញមហាណាចក្រទាំងពីរនោះប្រិយមិត្តអ្នកស្ដាប់ទាំងឡាយក្នុងរវាងនោះឯងអូបាសកអ្នកស្ទាត់ជំនាញក្នុងរដ្ឋប្រសាសន៍នៅបៃម្នាក់បានទៅរកខ្ញុំនាព្រះវេលុវណារាមតាមប្រក្រតីគាត់ទៅស្ដាប់ធម៌ក្នុងថ្ងៃធម្មសវនៈរាល់ថ្ងៃឈ្មោះរបស់គាត់គឺទេវមត្តឧបាសកយើងបានសន្ទនាគ្នាដល់រឿងចចាបន្ថយកម្លាំងច្បាំងដែលកំពុងជជែកគ្នាក្នុងពេលនេះមនីឧបាសកខ្ញុំផ្ដាំពោលក្នុងការសន្ទនាតកតងនឹងការចរចាបន្ថយសព្វាវុធដែលកំពុងប្រព្រឹត្តទៅក្នុងបច្ចុប្បន្ននេះលោកមានសេចក្តីយល់ឃើញយ៉ាងណាអាចមានផ្លូវស្រស់ស្រួលគ្នាបានឬទេលោកម្ចាស់ដ៏ចម្រើនឧបាសកពោលយ៉ាងប្រើគំនិតខ្ញុំករុណាមានសេចក្តីឃើញថាគេអាចនឹងព្រមព្រៀងគ្នាបានក្នុងលក្ខាតែមិនអាចប្រតិបត្តិតាមខព្រមព្រៀងបានព្រោះមិនຕົកចិត្តគ្នានៅមានសេចក្តីក្រែងរអឯងសង្ស័យគ្នាម្ខាងក៏ក្រែងម្ខាងទៀតបោកបញ្ឆោតខ្លួនក្នុងទីបំផុតសម្ដីនិយាយទាំងពីរផ្នែកមិនអាចជឿកាន់បាននេះជាហេតុឲ្យការចរចាយឺតយូរនិងអាចនាំទៅកាន់សេចក្តីចុះរលំរលាយក្នុងគ្រាទីបំផុតហើយសង្គ្រាមបង្ហូរឈាមក៏មុខជាកើតឡើងទៀតលោកឯណេះមានសេចក្តីយល់ឃើញយ៉ាងណាខ្ញុំបែរទៅសួរសុចិត្តឧបាសកដែលជាបុរសជារាយកចិត្តទុកដាក់និងយល់ជ្រាវជ្រៅក្នុងផ្លូវធម៌ច្រើនលោកម្ចាស់ដ៏ចម្រើនខ្ញុំព្រះករុណាជឿមន់ថាការចរចាក្នុងគ្រានេះមិនកាត់ផលយ៉ាងណាទេព្រោះគេព្រមព្រៀងគ្នាមិនបានទោះព្រមព្រៀងគ្នាបានក៏បន្ថយអាវុធតាមខព្រមព្រៀងមិនបានក៏បន្ថយអាវុធបានសង្គ្រាមក៏នៅតែកាត់ឡើងនោះឯងបើគេបន្ថយអាវុធបានហើយសង្គ្រាមក៏នៅតែកើតទៀតឬគេនឹងយកអ្វីមកជាកម្លាំងច្បាំងទេវមត្តសួរ
ជាសម្ដីផ្ទុញផ្ទាល់សុចិត្តៈអ្នកជារាសៅយ៉ាងអារម្មណ៍ត្រជាក់ហើយពោលថាគេសាងអាវុធថ្មីឡើងទៀតសាងមិនបានទេវមិត្តជំទាស់បើសាងឡើងច្រើនក៏ខុសនឹងខព្រមព្រៀងគ្នាបន្ថយសត្វពីវុធយ៉ាងច្បាស់មកខាងនឹងជំទាស់មិនខានបើគេចង់សាងហើយមុខជាសាងបាននោះឯងលបងគិតមើលចុះថាអាណាចក្រកសល់ធំទូលាយត្រឹមណាគេអាចទៅពួនសាងក្នុងទីណាមួយក៏បានការដល់គ្រាចាំបាច់ត្រូវការប្រើគេបញ្ចេញយកមកប្រើម្ដងបន្តិចម្ដងបន្តិចយ៉ាងស្ងាត់កាលបើដូច្នេះយើងក៏មិនអាចជំទាស់គេបានទោះមានលក្ខឋានល្មមនឹងជំទាស់បានក៏មិនដឹងនឹងជំទាស់ចំពោះនោះណាព្រោះការព្រមព្រៀងធ្វើសន្ធិសញ្ញាចុះហត្ថលេខារបស់យើងជាសេចក្តីព្រមព្រៀងរវាងពីរចំណែកប៉ុណ្ណោះมันមានអ្នកកណ្ដាលដែលមានអំណាចខ្ពស់ជាកសិនស័ក្តិយើងជាអ្នកសាងសន្ធិសញ្ញាខ្លួនឯងយើងជាអ្នករក្សាសន្ធិសញ្ញានោះនឹងបើយើងល្មើសន្ធិសញ្ញាការព្រមព្រៀងនោះខ្លួនឯងក៏បានសន្ធិសញ្ញាព្រមព្រៀងដែលប្រសិទ្ធៈបុគ្គលទី3ធានារ៉ាប់រងក៏ដូចជាច្បាប់ដែលមានរាជបុរសចាំខ្លំចាត់ទោសអ្នកប្រព្រឹត្តល្មើសมันមានតុលាការចាំវិនិច្ឆ័យកាត់ទោសมันមានពន្ធនាគារសម្រាប់ឃុំឃាំងច្បាប់នោះក៏ខ្វះប្រសិទ្ធភាពឬសេចក្តីស័ក្តិសិទ្ធិมันមាននរណាប្រតិបត្តិតាមដូច្នោះទៅខ្ញុំជឿថាការចរចាបន្ថយយុទ្ធោបកោมันអាចបង្កើតផលល្អយ៉ាងណាឡើយក្រៅពីប្រើជាគ្រឿងបញ្ឆោតក្មេងៗឲ្យត្រេកអរថាมันមានសង្គ្រាមប៉ុណ្ណោះតែបើគេអាចព្រមព្រៀងគ្នាបានការបន្ថយសពាវុធមុខជាប្រព្រឹត្តទៅមិនខានទេវមត្តជជែកទោះបន្ថយបានក៏ត្រឹមមួយដងមួយគ្រាក្នុងមិនយូរគេនឹងសាងវាឡើងមកបំភ្លេចបំផ្លាញគ្នាទៀតខ្ញុំយល់ឃើញថាអាវុធទាំងឡាយគឺដើរលំពេងកាំបិតធ្នូកាំភ្លើងទាំងនេះជាដើមត្រឹមជាអាវុធខាងក្រៅយើងបន្ថយឬមិនបន្ថយគឺមិនសំខាន់អាវុធខាងក្នុងគឺសេចក្តីលោភសេចក្តីក្រោធសេចក្តីវង្វេងសេចក្តីច្រណែនសេចក្តីក្រអោងក្រអឺតប្រកាន់ខ្លួនការប្រកាន់ជាតិវណ្ណៈត្រកូលហើយមើលងាយអ្នកថោកគ្នាសេចក្តីឃើញដល់ខ្លួនទាំងនេះចាត់ថាជាអាវុធដែលសំខាន់និងសាហាវយ៉ាងបំផុតខ្លាំងក្លាជាងអាវុធមានដាវលំពេងជាដើមនោះព្រោះដាវលំពេងជារបស់គ្មានវិញ្ញាណយើងទុកចោលនៅក្នុងទីណាក៏នៅក្នុងទីនោះទៅប្រទូសរាយនោណាខ្លួនវាមិនបានទោះមានប៉ុន្មានភ្នំប៉ុន្មានសមុទ្រក៏គ្មានអន្តរាយអ្វីដូច្នេះយើងដកបន្ថយឬមិនបន្ថយក៏មិនសំខាន់តួអង្គសំខាន់គឺនៅលើមនុស្សអ្នកប្រើអាវុធទាំងនោះបើអ្នកប្រើមានចិត្តពេញដោយលោភៈតោសៈមោហៈជាដើមគេក៏នឹងចាប់អាវុធទាំងនោះទៅប្រទូសសម្លាប់កាប់សម្លេះអ្នកដទៃកើតជាសង្គ្រាមឡើងផ្ទុយទៅវិញបើមនុស្សមានចិត្តស្ងប់រងាប់មិនធ្លាក់ជាទេសៈរបស់លោភៈតោសៈមោហៈទោះអាវុធខាងក្រៅមានច្រើនយ៉ាងណាគេក៏មិនចាប់ទៅប្រទូសរាយអ្នកដទៃជាដាច់ខាតដូច្នោះអាវុធខាងក្នុងតើបសំខាន់បំផុតបើនឹងដកឬបន្ថយគួរដកបន្ថយអាវុធខាងក្នុងដោយពោលហើយនៅជាមុនបើដកបន្ថយអាវុធខាងក្នុងបានហើយអាវុធខាងក្រៅក៏នឹងសន្តោឬបន្ថយទៅឯងតែបើមិនដកអាវុធខាងក្នុងទោះដកអាវុធខាងក្រៅបានក៏បានត្រឹមមួយដងមួយគ្រាមិនយូរប៉ុន្មានអាវុធខាងក្នុងក៏នឹងបង្កប់ឲ្យគេសាងអាវុធខាងក្រៅឡើងទៀតហើយក៏បំផ្លិចបំផ្លាញគ្នាទៀត
អាវុធខាងក្រៅប្រៀបដូចផ្លែឈើអាវុធខាងក្នុងប្រៀបដូចដើមឈើតើយើងយកផ្លែឈើទៅចាក់ចោលអស់បើដើមឈើនោះនៅរស់ឆ្នាំក្រោយវាក៏នឹងចេញផ្លែទៀតយើងត្រូវរងចាំបេះរាល់រាល់ឆ្នាំតែបើយើងកាប់រំលើងឫសគល់ដើមឈើនោះវាក៏អស់មានផ្លែទៀតនេះគឺសេចក្តីយល់របស់ខ្ញុំក្នុងឋានៈជាធម្មៈឬអ្នកសាសនាមនាលឧបាសកខ្ញុំនិយាយឡើងក្រោយពីអង្គុយស្ងៀមចាំស្ដាប់យូរហើយសេចក្តីយល់ឃើញរបស់លោកគួរស្ដាប់ណាស់អាត្មាសូមសរសើរតិតមែនហើយសេចក្តីលោភសេចក្តីក្រោធសេចក្តីស្រវឹងវង្វេងចាប់ជាអាវុធខាងក្នុងដែលសាហាវខ្លាំងក្លាមោះមុតណាស់សេចក្តីលោភគឺអ្នកសាងសម័យណាសេចក្តីលោភចូលគ្រប់ត្រង់ចិត្តរបស់មនុស្សណាសម័យនោះមនុស្សក៏សាងសន្សំជាការធំធ្វើឲ្យរបស់ផ្សេងផ្សេងមានចំនួនច្រើនកើតឡើងហើយក៏នាំគ្នាហៅថាលោកចម្រើនលោកលូតលាស់ជឿនលឿនក្នុងសម័យណាសេចក្តីក្រោធគឺកំហឹងចូលគ្រប់គ្រងចិត្តខ្លួនសម័យនោះគេក៏លើកពួកបាក់ចោលទៅបំផ្លិចបំផ្លាញជីវិតនិងទ្រព្យសម្បត្តិរបស់គ្នានឹងគ្នាយ៉ាងខូចខើយ៉ាងទារុណការទំលាយបំផ្លិចបំផ្លាញឲ្យហិនហោចរៀបទៀបទៅហើយក៏ផ្ដើមសាងជាថ្មីទៀតសាងឡើងច្រើនហើយក៏បំផ្លិចបំផ្លាញចោលទៀតសាងឡើងបំផ្លិចបំផ្លាញទៅវិញដូច្នេះជានិច្ចសេចក្តីលោភធ្វើឲ្យសាងឡើងសេចក្តីក្រោធធ្វើឲ្យបំផ្លិចបំផ្លាញសេចក្តីវង្វេងធ្វើឲ្យស្រវឹងជ្រមុជជ្រមុលនៅនឹងការសាងនិងការបំផ្លាញមិនចប់មិនហើយដូច្នោះអាវុធខាងក្នុងដូចពោលមកហើយនេះតើបសាហាវខ្លាំងខ្លាណាស់យើងគួរដកហូតបន្ថយអាវុធខាងក្នុងនេះជាមុនសិនបើដកហូតបានអាវុធខាងក្រៅក៏គ្មានបញ្ហាតែបើដកហូតមិនបានសង្គ្រាមប្រឡាយក៏នឹងកើតឡើងតទៅគ្មានទីបំផុតបព្វជានិសង្ឃលោកអ្នកស្ដាប់ជាទីមេត្រីថ្ងៃមួយខណៈដែលខ្ញុំកំពុងអង្គុយនៅលើគ្រែក្រោមម្លប់ឫស្សីមុខកត់តូចរបស់ខ្ញុំនោះឯងមានបរោះកំឡោះម្នាក់ចូលមករកគេអង្គុយក្រាបថ្វាយបង្គំខ្ញុំហើយណែនាំខ្លួនឯងថាខ្ញុំប្រការណាឈ្មោះប៉ុណ្ណមាណពជាបុត្រនៃត្រកូលព្រាមឈ្មោះនោះខ្ញុំព្រះករុណាស្ដាប់ធម៌ក្នុងថ្ងៃធម្មសវេណរដងការសេចក្តីជ្រះថ្លាចង់បួសជាព្រះភិក្ខុក្នុងព្រះពុទ្ធសាសនាតែទើសទាល់ដោយមិនបានអនុញ្ញាតពីមាតាបិតាខ្ញុំព្រះករុណាព្យាយាមអង្វរកគាត់រាល់ថ្ងៃតែគាត់នៅតែមិនយល់ព្រមទើបរត់មករកព្រះគុណម្ចាស់ដើម្បីសូមឲ្យព្រះគុណម្ចាស់បំបួសចែកទានគេជាប្រុសកំឡោះអាយុប្រមាណ25ឆ្នាំមុខមាត់ស្អាតបាតសម្លៀកបំពាក់ស្អាតរៀបរយកិរិយារៀបសារល្អសម្ដែងថាមានត្រកូលខ្ពស់ខ្ញុំពិចារណាមើលលក្ខណៈរបស់គេមួយសន្ទុះហើយពោលថាមនាលមាណពអ្នកមានចេតនានឹងបួសពិតពិតឬបួសមួយដងមួយគ្រាខ្ញុំព្រះករុណាតាំងចិត្តនឹងបួសពិតពិតទៀនប្រោះគេឆ្លើយដោយមើងម៉ាត់សេចក្តីពិតអ្នកកំពុងនៅក្នុងវ័យកំឡោះជាវ័យដែលកំពុងផ្លើតផ្លើនៅនឹងអារម្មណ៍របស់លោកມັນគួរនឹងកឹតចង់លះលោកមកកាន់ជីវិតដ៏ស្ងប់ស្ងៀមជាភិក្ខុភាពអ្នកមានសេចក្តីកឹតឃើញយ៉ាងណាបានជាកាត់ចិត្តចង់បួសខ្ញុំព្រះករុណាសូមទូលតាមត្រង់ថាខ្ញុំព្រះករុណាកើតសេចក្តីនឿយណាយលោកលោកធ្វើឲ្យអ្នកឈឺចាប់ចិត្តឬតើកើតសេចក្តីនឿយណាយគ្មានឈឺចាប់ចិត្តអ្វីទេផ្ទុយទៅវិញលោកបានឲ្យសេចក្តីអភិរម្យគ្រប់យ៉ាងចំពោះខ្ញុំព្រះករុណាត
្រកោរបស់ខ្ញុំស្រុកស្ដំខ្ញុំជាបុត្រដែលឪពុកម្ដាយតាមចិត្តគ្រប់យ៉ាងខ្ញុំបានប្រើជីវិតរកសេចក្តីសុខសេនសានពីលោកគ្រប់ជ្រុងជ្រោយមកច្រើនឆ្នាំហើយក្នុងទីបំផុតក៏មិនឃើញសារៈអ្វីសុខរបស់លោកជាសុខមិនបរិសុទ្ធជាសុខមួយដងមួយគ្រាខ្ញុំបានដឹងយល់សេចក្តីពិតពីព្រះគុណម្ចាស់នេះឯងថាសុខផ្លូវលោកតាំងនៅលើមូលដ្ឋានគឺចំណង់ឬតណ្ហាចង់បានចង់មានចង់ជាអ្វីផ្សេងផ្សេងការចង់ក៏ស្វែងរករបស់ផ្សេងផ្សេងមកស្នងចំណង់រករូបមកឲ្យភ្នែកមើលរកសំឡេងមកឲ្យត្រចៀកស្ដាប់រកក្លិនមកឲ្យច្រមុះហិតរករសមកឲ្យអណ្ដាតលិតភ្លក់រកសម្ផស្សមកឲ្យកាយប៉ះពាល់រកអារម្មណ៍ផ្សេងផ្សេងមកបំរើចិត្តបើរករបស់ផ្សេងផ្សេងមកបំរើតណ្ហាក៏បានជាសុខតែជាសុខត្រឹមមួយដងមួយគ្រាប៉ុណ្ណោះក៏កើតសេចក្តីនឿយណាយរសាយចិត្តចង់បានចង់មានចង់ក្នុងអារម្មណ៍ថ្មីថ្មីដតីតទៅទៀតហើយក៏កកាយរោគទៀតរោគបានមកបំរុងបំរើជាសុខមួយដងមួយគ្រាហើយក៏នឿយណាយទៀតរោគថ្មីទៀតជាយ៉ាងដូចនេះមិនចេះចប់ការពិចារណាដោយល្អិតឃើញសេចក្តីពិតរឿងនេះហើយខ្ញុំព្រះករុណាទើបកត់នឹងរំដោះខ្លួនឯងឲ្យរួចចាកបញ្ហាទេសភាពមនាលមាននប់គំនិតកត់ត្រេះរិះរបស់អ្នកសំដៅហេតុផលហើយមនុស្សយើងគ្រប់គ្នាធ្លាក់ជាខ្ញុំកំដររបស់បញ្ហាគ្រប់ដង្ហើមចេញចូលបញ្ហាពីបដូចខ្លាសាហាវដែលយើងចិញ្ចឹមទុកជាខ្លាខ្លួនធំមហិមាដែលមានមាត់ដល់ទៅ6ស៊ីអាហារ6ប្រភេទមាត់ទាំង6គឺភ្នែកត្រចៀកច្រមុះអណ្ដាតកាយចិត្តអាហារ6ប្រភេទគឺរូបសំឡេងក្លិនរសសម្ផស្សធម្មារម្មណ៍តណ្ហាភ្យខៈនេះស៊ីអាហារជានិច្ចមិនចេះឆ្អែតមិនចេះលមោមដោយភ្លើងដែលមិនឆ្អែតដោយអស់ដោយមហាសមុទ្រដែលមិនឆ្អែតដោយទឹកយើងត្រូវតស៊ូតាំងពីកើតរហូតដល់ស្លាប់ដើម្បីរកអាហារទាំង6ប្រភេទមកឲ្យតណ្ហាស៊ីឆ្អែតហើយវាក៏ស្ងប់ស្ងៀមមួយគ្រាត្រង់នេះឯងយើងដូចបានជាសុខខ្លះតែក្នុងមិនយូរវាក៏ឃ្លានទៀតនឹងបង្កប់ឲ្យយើងរកអាហារឲ្យវាស៊ីទៀតបើរកមិនបានវាក៏ញោមញីខំខ្ញាំខ្ញាយយ៉ាងមិនប្រណីតែសំបីដូច្នោះមនុស្សក៏មិនស្អប់ខ្ពើមតណ្ហាដែរផ្ទុយទៅវិញបែរជាស្រឡាញ់តណ្ហាយ៉ាងជាប់ចិត្តដោយតណ្ហានោះជារបស់ខ្លួនឯងព្រមញោមខ្លួនជាទាសៈរបស់តណ្ហាដោយសេចក្តីពេញចិត្តហើយទទួលបំរើតណ្ហាដោយស្នេហាស្វាមីភក្តិគារវៈភាពចំណែកតណ្ហាការយើងយកចិត្តយកថ្លើមវាក៏នាំយើងវិលទៅវិលមកក្នុងវដ្តសង្សារដ៏ពេញដោយភ្លើងទុក្ខគឺការចាស់ឈឺស្លាប់សោកសៅតឹងចិត្តឆ្អឹតទ្រូងដែលមិនមានទីបំផុតមនាលមាននប់ព្រះពុទ្ធជាម្ចាស់បានទ្រង់ពិចារណាឃើញសេចក្តីពិតនេះនឹងការសេចក្តីសង្វេគឆ្លត់ព្រះហរតីដែលបានធ្លាក់ជាទេសៈទទួលបំរើបញ្ហាមកអស់ពេលជាយូរក្នុងទីបំផុតព្រះអង្គបានសម្រេចព្រះហរតីដែលនឹងរំដោះព្រះអង្គឲ្យរួចចាកពន្ធនាគារនៃបញ្ហាដោយដែលអ្នកកំពុងគិតក្នុងខណៈនេះក្នុងទីបំផុតព្រះអង្គក៏ទ្រង់បង្ក្រាបបញ្ហាបានយ៉ាងរៀបទៀបដាច់ខាតទ្រង់ប្រកាសអិសរភាពឲ្យដល់ព្រះអង្គឯងមិនជាទាសៈរបស់តណ្ហាតទៅទៀតជាសេរីភាពអិសរភាពយ៉ាងបរិបូរសេរីភាពអិសរភាពយ៉ាងបរិបូររួចចាកក្រញាំរបស់តណ្ហានេះឯងជាចំណុចខ្ពស់បំផុតរបស់អ្នកបុស្សទូទៅមនាលមាននោមការកិច្ចវេ
ជាចាក់តណ្ហានេះធ្វើមិនបានងាយងាយដោយដែលយើងនិយាយគ្នាទេព្រោះមនុស្សចូលចិត្តថាតណ្ហានោះគឺខ្លួនរបស់ខ្លួនយើងហើយមិនដែលបានរិះគិតបំផ្លាញតណ្ហានោះទោះបីបុគ្គលដឹងសេចក្តីពិតថាតណ្ហាគឺនាយចវាយកំណាចខោខើទោះគិតបំផ្លាញចោលក៏មិនអាចធ្វើតាមគំនិតដែលគិតបានងាយងាយព្រោះនឹងត្រូវតណ្ហាតដែរយ៉ាងខ្លាំងរហូតក្នុងទីបំផុតត្រូវជាចំណាយចាញ់ត្រឡប់ទៅជាទាសៈរបស់តណ្ហាតទៅតាមដើមដូច្នោះទើបអាត្មាចង់ដឹងសេចក្តីតាំងចិត្តរបស់អ្នកជាមុនថានឹងតាំងចិត្តប្រកបប្រកបត្រឹមណាបើតាំងចិត្តនឹងបួសត្រឹមមួយដងមួយកាដើម្បីលបងមើលក៏កំបួសល្អជាជាងព្រោះការបួសគឺការយកតណ្ហាមកក្រងឬឃុំឃាំងទុកដើម្បីឲ្យវាអត់វានឹងបានអន់កម្លាំងចុះដើម្បីស្រួលក្នុងការបំផ្លាញវាក្នុងវេលាតទៅបើយើងខាំងវាຕົកឲ្យអត់លេងលេងត្រឹមមួយដងមួយគ្រាມັນតាំងចិត្តសម្រាប់វាពិតពិតការយើងលេងឲ្យវាមានសេរីភាពវិញវាក៏នឹងបែរមកសងសឹកយើងយ៉ាងធ្ងន់ព្រះគុណម្ចាស់ដ៏ចម្រើនខ្ញុំព្រះករុណាបានកាត់ចិត្តដាច់ខាតហើយថានឹងចាត់ការនឹងបញ្ហាយ៉ាងពិតប្រាកដសូមព្រះគុណម្ចាស់មេត្តាសង្គ្រោះបំបួសខ្ញុំព្រះករុណាចែកទានមនាលមាណពអ្នកជាមនុស្សម្នាក់ដែលមានសេចក្តីតាំងចិត្តពិតក្នុងការបួសបើបានបួសដោយបំណងមកជាតាំងចិត្តប្រតិបត្តិមើងម៉ាត់និងបើបារមីចាស់ខ្លាល្មមអាចនឹងបានសម្រេចមគ្គផលថ្នាក់ណាមួយតែគួរស្ដាយពន់ពេកដែលអ្នកមិនបានទទួលការអនុញ្ញាតពីមាតាបិតាអាត្មាមិនអាចឲ្យកុលបុត្រដែលមានដាបិតាមិនទាន់អនុញ្ញាតបួសបានទេព្រោះខុសព្រះពុទ្ធបញ្ញត្តិបើអ្នកប៉ុនប៉ងនឹងបួសពិតពិតចូលត្រឡប់ទៅអង្វរកសូមអនុញ្ញាតអំពីមានដាបិតាជាថ្មីបរោះកំឡោះឆ្ងោកមុខអង្គុយស្ងៀមដោយប្រើគំនិតយ៉ាងធ្ងន់ព្រះគុណម្ចាស់ដ៏ចម្រើនខ្ញុំព្រះករុណាប្រហែលគ្មានសេចក្តីសង្ឃឹមបានទទួលការអនុញ្ញាតពីមាតាបិតាទេព្រោះគាត់ហាមប្រាមមើងម៉ាត់ណាស់ក្រៅពីរូបអ្នកមាននរណាខ្លះទៀតដែលល្មមនឹងនៅគ្រប់ក្រុងផ្ទះប្រតិបត្តិបំរើមាតាបិតាចំនួនអ្នកគ្មានទេព្រះគុណម្ចាស់បើយ៉ាងនោះអ្នកគួររងាប់ចំណងដែលចង់បួសទុកមួយឡែកសិនកាលអស់បុណ្យមាតាបិតាហើយសូមបួសជាក្រោយបើនៅតែគិតបួសក្នុងវេលានេះក៏ជាការលះបង់ចោលមាតាបិតាឲ្យនៅដោយខ្វះអ្នកឧបត្ថម្ភបំរើជាអំពើមិនសមគួរព្រោះមាតាបិតាជាអ្នកមានឧបការៈគុណយ៉ាងខ្ពស់ចំពោះបុត្រជាអ្នកឲ្យទ្រព្យដ៏មានតម្លៃខ្ពស់បំផុតគឺជីវិតនិងរាងកាយចំពោះបុត្រជាបព្វាចារ្យអ្នកអប់រំណែនាំព្រានប្រដៅបុត្រមុនគ្រូអាចារ្យទាំងអស់ជាព្រះព្រំអ្នកមានប្រមវិហារធម៌គឺមេត្តាករុណាមុទិតាឧបេក្ខាចំពោះបុត្រមិនមានពេលស្រក់ស្រុតដូច្នោះបុត្រធីតាទើបជាអ្នកជំពាក់គុណមាតាបិតាគួរសងគុណលោកដោយការប្រតិបត្តិចិញ្ចឹមថែទាំបំរើលោកជាដើមព្រះគុណម្ចាស់ដ៏ចម្រើនរឿងគុណឧបការៈនោះខ្ញុំព្រះករុណានឹកគិតជានិច្ចតែក៏មិនភ្លេចការបួសចេះតែនឹកស្ដាយដោយគ្មានឱកាសបានបួសបំពេញសមណធម៌ដើម្បីមានសេរីភាពរួចចាកក្រញាំចក្រពត្តិនិយមអ្នករករៀនគឺតណ្ហាមនាលមាណពការបំពេញសមណធម៌มันបានកម្រិតដាច់ខាតຕົកសម្រាប់តែអ្នកបួសចម្ពោះមួយសំបីជាក្រហោះអ្នកគ្រប់គ្រងផ្ទះក៏អាចប្រតិបត្តិសមណធម៌និងសម្រេចមគ្គផលនិព្វានបានបើមានបារមីចាស់ខ្លាគ្រប់គ្រាន់ព្រោះថាមគ្គនិងផលมันបាននៅក្នុងវត្ត
มันบานเนยตามละอางตามพนมแต่เนยนังคลวนเยิงกรบเขียนหนูไอ้บายเยิงดังปัดเคยปัดโยจบ้าดอยคลวนไอ้หายก็ไอ้บานสำหรับเมียพอบานโดยฉะนั้นสมเนี่ยศึกษาสายเชียวเรียวรบเมื่อคลวนไอ้ศึกษาเอาเคยทาคลวนแตงพนัยเนียมหนึ่งพนัยรุกในเจียจำนายพอเปรียบโดยพลายเชิดได้การลางหมอกหายมกเจียตรึงจ่าตมรบใบจูปกพอยส์เอรอลุยเตตามทอมเจียรบบอเบียกาสักหนึ่งสำโบรลุยตือหายกรอบรบบอเบียสอนเอคางขนองกรอบนุเมียนเจือหนึ่งกลสำบัดกรบจางแบนอาจีดามเชอหนึ่งพลายเชอบานเตียดกากรอบนุแถลหนึ่งขนองเพเวะดอซอมละโมงก็ดอเจนเจียดามเชอหนึ่งเมียนพลายเตียดคลวนรบบอเยิงเปรียบโดยพลายเชอวิญญาณเทียดเปรียบโดยกรอบขนองพลายเชอเจอขนองกรอบเปรียบโดยตอนหาดรับนาตอนหาเนื้อเมียนดรับนุมันดูเยิงก็เนื้อตายเวิร์สลับเวิร์กเอาเนื้อขนองวัดละสองสาต่อเตยเตียดมันเมียนติบอมพอดกาเวิร์สลับเวิร์กเอาตูนดอดได้ดอดได้เจี๊ยเพียดดอกูเนยนายสำหรับเนื้อเมียนปัญญาตายเจี๊ยรบกูอภิรมสำหรับเนื้อเนื้องงเงิดดอยอาวิเจียเปรียกคนมาจ่าดอยจำราญตัวยางนากระไดขยมประการนาก็มันตอนเมียนเอากาบูเตสมเปรียกลเมตตาพระนายนอมวิธีประติบันนำใบบันทอยเกลัยจำปวกขยมประการนาขนองธนะเจียกระหัวพองวิธีประติบันเปรียปดเจียมิจฉาบันตรงเปลี่ยนประไดตกหายเมียนวิธีกากำจัดเกลัยใบธนะคือเซลบันดอกาเรศากายเวจามันเอาทเวอกระดีเยอกระโปรกาทเวอกระในเยียอกระนอมเสกใดกระดากระหายหมอกกันคลุนนองทวจัดเอาสายมองเซลสำรับเคเรเบียหายทาปัญจเซลเมียนเสกใดอกระในโลกหามตกปรามจางบาปรติบัตตามบานกรบแตงปรามก็นองเจียเนียเมียนกายนองจัดสงบตรเจตรจมบาเมียนสัทเทจักลาก็อาเรศาอุปาสัทธเซลหรือเซลปรามใบได้เมียนคอปรติบัตสำหรับเธอเอาเจเนสราจะเกิดกองวอลเซมเซนนองเธอเอาจัดสงบรมงบบานละอลาการเรียซาเซลบานจางมัดจัดให้กอบใบปฏิบัติขนองธนาติปีให้ทาสมาธิกือโรคออกกาหรมดอหรมเลียคลุนเตินเลยขนองตีสงัดเงียมให้ฝึกหัดสังกัดจัดมันเอาเรียมีบังกอบเอาจัดเนินนวลหรือเอาจบมอมเนยขนองอารามเจียกศานามวยดำบงเธอบานได้ลมบานนะโปรเจ็ตทลอบเกิดอะไรมีมันหนึ่งนูนยังมันทลอบบังกอบปีการมาปราบบังกอบปีเจียดดำบงเติบเจียกาปีบะตายกมเรียถอยเจียเยี่ยมเทอร์เรย์เลยขนมปีบำพอดก่อการจมเนียนขนมกะบังกอบเจ็บการกาศิกได้จมเนียนหายเจ็ดก่อนหนึ่งสงบดอยชาประหะหนึ่งเอาหนึ่งนูนบานอยู่ประมาณก่อบานตามตรายการการไอบังกอบเจ็ดเอาสงบสงีมบานอย่างได้ขาดหายก่อชมทาปฏิบัติตามถนัดติปีคือสมาธิบานยางบริโบหายต่ออมปีนุก็กอบใบประดามปฏิบัติถนัดติใบคือปัญญาธรรมดาจัดได้สงบโรเมนจิจัดเมียนกำลังเมียนศิกดีพลุสฟางไกลเลงเชียงจัดได้เรียมีบ่าวบองอ่านจัดได้พลุสฟางหนึ่งเมียนเปลี่ยนอุเพียบนุเตยปีจารณาศักษาสายเชียวขนองโรบนาโรเมนกาศิกดีโยชมาลขนองโรบนุอาจดังดังสะเพียบดอกปัดประกอบในโรบอนูการดังสิกได้ปัดในโรบอนูหายสิกได้ดังโนไอหนึ่งดังกำจัดสิกได้ละงงคลายสิกได้วงเวงเชื่องเงยสิกได้ประกันมอมเจงจ่าจัดเพื่อจัดเอาสะอาดบริสุทธิ์ล้างบานจรานคลา
តិចខ្លះតាមកម្លាំងការប្រតិបត្តិរបស់យើងព្រះគុណម្ចាស់ដ៏ចម្រើនពីអធិប្បាយរបស់ព្រះគុណម្ចាស់ច្បាស់លាស់ល្អណាស់ធ្វើឲ្យខ្ញុំព្រះករុណាសំឡងមើលឃើញផ្លូវដែលនឹងប្រតិបត្តិបានហើយតែនៅសង្ស័យក្នុងខដែលថាការធ្វើសមាធិរហូតចិត្តស្ងប់ល្អហើយគួរនឹងបងអោនទៅពិចារណាអ្វីមុនមនាលមាណពអ្នកចូលពិចារណាមើលខ្លួនឯងមុនរបស់ដតីព្រោះខ្លួនយើងនេះឯងគឺរូបបំព្រួញរបស់សកលចក្រវាលបើដឹងខ្លួនយើងហើយក៏អាចដឹងសកលចក្រវាលដោយអ្នកចូលពិចារណាបំបែកខ្លួនចេញយ៉ាងល្អិតទាំងចំណែករាងកាយនិងចិត្តបំបែកដល់ទីបំផុតហើយក៏ឃើញថាខ្លួនយើងនេះมันផ្លាយពីដើមឈើភ្នំនិងសត្វទាំងឡាយដែលមិនទៀងទាត់ថិតថេរជារបស់ដែលទ្រាំបានដោយលំបាកគ្មានសារៈយឺនយូរអ្វីมันមិនខ្លួនយើងมันមិនខ្លួនគេគ្រាន់តែជាវត្ថុធាតុរួបរមចូលគ្នាជាដុំមួយមួយដងមួយគ្រាហើយក៏ឃ្លាតឃ្លារលាករលាយទៅវិញការដឹងច្បាស់ឃើញពិតដូច្នោះហើយសេចក្តីប្រកាន់មាំថាយើងថាគេក៏បាត់ទៅអស់អស់សេចក្តីសង្ស័យក្នុងវេលាជាមួយគ្នានេះក៏កើតសេចក្តីជឿមាំក្នុងវិធីការដែលខ្លួនប្រតិបត្តិមិនទៅវង្វេងច្រឡំជឿងាយក្នុងវិធីប្រតិបត្តិបែបដតីកាលមកដល់ថ្នាក់នេះហើយអ្នកក៏ឈ្មោះថាបានលូដល់ភាពជាព្រះអរិយថ្នាក់ដំបូងចិត្តរបស់អ្នកបានធ្លាក់កាន់ក្រសែនៃលោកុត្តរធម៌បែរតម្រង់ទៅកាន់ព្រះនិព្វានដោយមិនមានការវិលត្រឡប់មកកាន់លោកិយវិស័យដែលជាសមត្ថទុកទៀតអ្នកនឹងត្រូវកើតឡើងទៀតយ៉ាងច្រើនត្រឹម7ដងទៀតប៉ុណ្ណោះតអំពីនោះក៏ដល់អត្តភាពដែលមិនកើតចាស់ឈឺស្លាប់ជាសភាពបរមសុខរហូតនិរន្តកាលព្រះគុណជាម្ចាស់ដ៏ចម្រើនបើយ៉ាងនោះក៏សំដៅសេចក្តីថាសូមបីជាក្រហមក៏អាចប្រតិបត្តិធម៌រហូតបានសម្រេចមេផលបានដូចគ្នានឹងព្រះភិក្ខុសង្ឃដែរមិនមែនឬយ៉ាងនឹងមែនហើយក្រហមក៏អាចសម្រេចមេផលបានបើយ៉ាងនោះការបួសឬមិនបួសក៏មានតម្លៃប៉ុនគ្នាដូច្នោះចាំបួសធ្វើអ្វីនៅជាខរិវេសមិនស្រួលជាងឬបណ្ណកៈមានអបចចេកជាក្រហមទោះមានសិទ្ធសម្រេចមេផលបានក៏មិនពិតតែមានឱកាសនឹងប្រតិបត្តិធម៌បានតែជាអ្នកបួសប្រក្រហមមានភារកិច្ចរឹតចងជំវិញខ្លួនច្រើនមិនសូវមានវេលាគ្រប់គ្រាន់នឹងប្រតិបត្តិធម៌បានទៀងទាត់ការប្រតិបត្តិធម៌បានតិចឱកាសដែលបានសម្រេចមេផលក៏មានតិចតែព្រះភិក្ខុជាអ្នកលះភារៈកិច្ចផ្លូវលោកគ្រប់យ៉ាងហើយក៏តែប្រតិបត្តិធម៌តែម្យ៉ាងរមែងមានឱកាសដែលនឹងបានសម្រេចមេផលច្រើនជាងនឹងឆាប់ជាងការបួសជាភិក្ខុទៅបានប្រៀបក្នុងប្រការនេះព្រះគុណដ៏ចម្រើនខនេះឯងធ្វើឲ្យខ្ញុំព្រះករុណាចង់បួសតែកាលមានសេចក្តីចាំបាច់បួសមិនបានខ្ញុំក៏នឹងព្យាយាមប្រតិបត្តិធម៌ក្នុងភេទជាក្រហមនេះឯងបានផលត្រឹមណាក៏ស្រេចតែបុណ្យបារមីខ្ញុំព្រះករុណាសន្តានានិងព្រះគុណមកយូរហើយតើបសូមក្រាបថ្វាយបង្គំលាទៅផ្ទះវិញថ្ងៃក្រោយសូមមកសន្តានាទៀតអសុភសញ្ញាប្រិយមិត្តទាំងឡាយប៉ាត់មែនតែខ្ញុំជាសាមណៈបានទទួលការសិក្សាអប់រំនិយាយសំដែងពន្យល់ពីទោសនៃកិលេសតណ្ហានិងយល់ច្បាស់លាស់តាមពិតថាកិលេសតណ្ហាជាប្រភពនៃទុក្ខគ្រប់ប្រភេទការគ្រាន់តែចេះយល់និយាយសំដែងមិនជាការតឹងតែងពេកទេសំខាន់ទៅទៀតគឺការប្រតិបត្តិ
ដោយខ្ញុំនៅជាបតិជនជួនកាលកិលេសតណ្ហាដុតរោលដល់រោគធ្វើຕົកចិត្តខ្ញុំម្ដងដែរតែខ្ញុំចេះតែខំអប់រំបន្ទំចិត្តប្រយុទ្ធនឹងកិលេសតណ្ហាតាមពុទ្ធមធ្យោបាយជានិច្ចមកចិត្តក៏ស្ងប់រងាប់ទៅវិញខ្ញុំនិយាយរឿងមួយឲ្យស្ដាប់មានកាលមួយនោះកាលកិលេសតណ្ហាគ្របសង្កត់ចិត្តខ្ញុំចង់ចេញចាកភេទសមណៈទៅកាន់ខិរិយាវិស័យដើម្បីទៅរកកាមសុខក្នុងបញ្ចកាមគុណគឺរូបសំលេងក្លិនរសសម្ផស្សសម្រាប់បំរុងបំរើភ្នែកត្រចៀកច្រមុះអណ្តាតកាយចិត្តប្រកិលេតណ្ហានាំឲ្យគិតឃើញថាការភ្នែកបានឃើញរូបល្អត្រចៀកបានលើសំលេងពីរោះច្រមុះបានហិតស្រូបក្លិនក្រអូបអណ្តាតបានលិតភ្លក់ឲ្យជារសឆ្ងាញ់កាយបានប៉ះសម្ផស្សជាទីពេញចិត្តមកជាបានសេចក្តីសប្បាយក្សេមក្សាន្តចិត្តមិនខានជួនកាលខ្ញុំនឹកឃើញថាពូជប្រក្សាជាតិដែលមានទឹកនិងជីជាតិជាដើមចិញ្ចឹមបរិបូរណ៍រមែងចម្រើនលូតលាស់ខ្ញុំឃើញថាជីវិតបព្វជិតក្នុងក្របខ័ណ្ឌនៃព្រះធម៌វិន័យខ្វះរបស់ទាំងនេះជាជីវិតស្ងួតហួតហែងក្រៀមក្រោះម្យ៉ាងទៀតអ្នកប្រាជ្ញតាំងអំពីបុរាណកាលរមែងពោលទុកថាបញ្ចកាមគុណរមែងរួមនៅក្នុងស្ត្រីប៉ុណ្ណោះគ្មានរូបណាស្មើដោយរូបស្ត្រីគ្មានសំឡេងណាស្មើដោយសំឡេងស្ត្រីគ្មានក្លិនអ្វីណាស្មើដោយក្លិនស្ត្រីมันមានរសណាស្មើដោយរសស្ត្រីมันមានសម្ផស្សណាស្មើដោយសម្ផស្សស្ត្រីហើយក្រៃលែងទៅទៀតมันមានស្ត្រីណាល្អប្រសើរស្មើស្ត្រីដែលខ្លួនស្រឡាញ់កាលបើគិតដូច្នោះកាមគុណជាចំណែកមានជ័យជំនះលើចិត្តខ្ញុំខ្ញុំបានកាត់ចិត្តថានឹងសឹកក្នុងថ្ងៃណាមួយតែពិនិត្យគិតមើលសមណៈភេទទៀតខ្ញុំដូចជានៅស្ដាយពេកណាស់ល្ងាចថ្ងៃមួយកាលងូតទឹកជម្រះកាយហើយដោយការអប់សុខខ្ញុំក៏ចេញចាកវត្តវេលវ័នទៅវាលស្រែលំហែកាយហើយចូលទៅកាន់ភូមិមួយនៃពួកកសិករខ្សត់ក្រគ្រាន់តែចូលដល់បរិវេណភូមិប៉ុណ្ណោះខ្ញុំបានឃើញស្ត្រីកណ្ដាលម្នាក់កំពុងអង្គុយជេរប្រតិចនរណាម្នាក់នៅមុខខ្ទមដែលធ្វើដោយដីលីងអាចគោនឹងចំបើងកូនស្រីម្នាក់របស់នាងអង្គុយយំនៅចិត្តឆ្នាំងបាយដែលដាក់នៅលើចង្ក្រានខណៈដែលខ្ញុំឆ្លងកាត់ទៅនោះឯងស្វាមីរបស់នាងបានស្ទុះចេញមកពីខ្ទមតម្រង់ទៅវិតបតធៈប្រពន្ធគ្មានប្រណីនាងជាភរិយាដួលត្រឡប់ត្រលិនដេកបំរះនៅនឹងដីតែមាត់ក៏នៅមានសំឡេងជេរប្រតិចខ្លាំងជាងមុនស្វាមីវាយតបភរិយាលមមអន់កំហឹងហើយក៏ដើរទៅវាលស្រែបាត់ទៅលោកអ្នកស្ដាប់ទាំងឡាយកាលបានឃើញហេតុការណ៍នេះហើយខ្ញុំកើតសេចក្តីសង្វេគឆ្លត់ចិត្តឡើងច្រើនស្វាមីភរិយាគូនោះកាលមុនបានចោះសម្រងរួមជីវិតនឹងគ្នាដោយសង្ឃឹមថាបានសេចក្តីសុខតែការសភាពការជាយ៉ាងនេះគេនឹងមានសេចក្តីសុខដោយម្ដេចកើតខ្ញុំធ្វើដំណើរទៅរហូតដល់ផ្ទះមួយខ្នងធំយ៉ាងល្អតាំងនៅកណ្ដាលភូមិគឺជាផ្ទះព្រាមមាននេតិជាមេស្រុកនោះដែលមានសេចក្តីស្និទ្ធស្នាលនឹងខ្ញុំខ្ញុំចូលទៅសួរសុខទុក្ខតែមេស្រុកមិននៅមានកិច្ចចូលទៅរាជធានីព្រាមណីជាភរិយាទទួលខ្ញុំជំនួសប្តីខ្ញុំក៏បានទទួលការសិក្សាគំនិតថ្មីបន្ថែមទៀតព្រោះព្រាមណីបាននិយាយរឿងការងារលំបាករបស់នាងនិងស្វាមីឲ្យខ្ញុំស្ដាប់តាំងពីការទាពុនដាអកគ្រប់គ្រងកូនស្រុកការធ្វើស្រែចំការការតាក់តងនឹងនាយចៅវាយនិងអ្វីអ្វីដតៃដតៃទៀតកាលបានស្ដាប់ហើយធ្វើឲ្យខ្ញុំគិតឃើញថា
នាងកំពុងត្រូវចំណង30ច្រវាយចងរត់រឹតជុំវិញខ្លួនតើតែកំរើកខ្លួនមិនបានកាលបើដូច្នេះតើនឹងមានសេចក្តីសុខបានយ៉ាងណាចេញពីនោះខ្ញុំបានដើរកាត់មុខផ្ទះមួយខ្នងដែលមានសំឡេងយំរបស់ស្ត្រីម្នាក់យ៉ាងគួរខ្លោចផ្សាការសួរបានសេចក្តីថានាងកំពុងកើតទុក្ខចុកសៀតព្រោះស្វាមីរបស់នាងបានត្រូវពស់ចឹកស្លាប់ក្នុងពេលដែលទៅកាប់អុសក្នុងព្រៃកាលថ្ងៃរសៀលនេះឯងខ្ញុំក៏ចេញពីភូមិស្រុកដើរទៅដោយប្រើគំនិតព្រឹត្តិការណ៍ដែលទើបជួបប្រទះដាស់ស្មារតីខ្ញុំឡើងវិញខ្ញុំយល់ច្បាស់ថាជីវិតរបស់ខិរិវះតែមានលក្ខណៈដូចបានឃើញមកហើយក្នុងផ្ទះដំបងដែលឃើញប្តីប្រពន្ធឆ្លោះវាយតបគ្នាគេទាំងពីរអ្នកនោះការផ្ដើមស្រឡាញ់គ្នាមុនដំបងឬការរៀបការថ្មីថ្មីក៏ស្រឡាញ់គ្នាមានសេចក្តីសុខព្រោះអំណាចសេចក្តីស្រឡាញ់ធ្វើឲ្យគេឃើញតែក្នុងផ្នែកល្អនៃគ្នានឹងគ្នាសេចក្តីក្រែងរកឯងចិត្តគ្នាធ្វើឲ្យគេប្រព្រឹត្តល្អចំពោះគ្នាលាក់ទុកផ្នែកមិនល្អបញ្ចេញតែផ្នែកល្អមកប្រើតែមិនយូរប៉ុន្មានកាលសេចក្តីស្រឡាញ់ថយខ្សោយចុះសេចក្តីរកឯងចិត្តគ្នាមានតិចទាំងពីរផ្នែកក៏បញ្ចេញផ្នែកមិនល្អរបស់ខ្លួនមកកាលសំឡឹងមើលគ្នាក៏ជួបតែផ្នែកដែលមិនល្អរបស់គ្នានឹងគ្នាក្នុងទីបំផុតក៏ធ្វើមិនល្អឲ្យគ្នាកើតចំនួនវាតបគ្នាសេចក្តីសុខក៏អន្តរធានទៅដូច្នោះសេចក្តីស្រឡាញ់ដែលជាប់ដោយកាមទៅជាថ្នាំពឹសលាយទឹកខ្មុំការលិតរស់ដំបងក៏ដូចជាផ្អែមឆ្ងាញ់តែមិនយូរក៏នឹងត្រូវថ្នាំពឹសពុលសោកអាស្រ័យកាមជាសោកបន្តិចបន្តួចមានតែຕົកច្រើនជាសោកប្រភេទផ្អែមគល់ខាងចុងជូចត់លវិញហិលការដែលខ្ញុំទៅផ្ទះមេស្រុកព្រះមណីបាននិយាយសេចក្តីលំបាកកង្វល់ផ្សេងផ្សេងឲ្យខ្ញុំស្ដាប់ជីវិតរបស់ខិរិវះពេញដោយភារៈធ្ងន់ត្រូវធ្វើការរកទ្រព្យចិញ្ចឹមខ្លួនប្រពន្ធកូនមិត្តត្រូវមានផ្ទះនៅមានស្រែចំការមានមិត្តភ័ក្តិដែលត្រូវយកចិត្តទុកដាក់ទៅណាមកណាក៏មានចិត្តហួងហែងកង្វល់ជីវិតខិរិវះប្រៀបដូចបុរសរែកភារៈដ៏ធ្ងន់ទុកលើស្មាមិនសប្បាយមិនមានសេរីភាពជីវិតរបស់សាមណៈជាជីវិតស្រាលមានសេរីភាពដូចបុគ្គលដាក់ភារៈធ្ងន់ចេញពីស្មាហើយរមែងដើរទៅបានយ៉ាងសប្បាយក្នុងផ្ទះទី3ដែលខ្ញុំបានឃើញស្ត្រីដែលកំពុងយំទួញព្រោះប្តីស្លាប់នោះបង្ហាញឲ្យឃើញទុកធំរបស់សត្វលោកមនុស្សមានរបស់ណាក៏រមែងស្រឡាញ់ច្រើនក្នុងរបស់នោះការរបស់នោះបាត់បង់ទៅក៏កើតទុកស្រឡាញ់ច្រើនប៉ុណ្ណាទុកក៏ប៉ុណ្ណោះស្រឡាញ់តិចទុកក៏តិចបើមិនស្រឡាញ់សោះទុកក៏គ្មានសោះដែរស្រឡាញ់ច្រើនទុកក៏ច្រើនចំរើនណាស្រឡាញ់ខ្លះទុកក៏ខ្លះមិនតាំងខ្លាំងស្រឡាញ់តិចទុកក៏តិចរេចទុកខាងចាំងស្រឡាញ់ចោលស្រឡះខាស់ទុកអើយខ្ញុំធ្វើដំណើរចូលទៅក្នុងព្រៃមួយប្រកបដោយដើមឈើនានាប្រភេទយ៉ាងស្ដុកក្រាស់អាកាសងងឹតនិងត្រជាក់ខ្ញុំដើរទៅរហូតដល់កណ្ដាលព្រៃខ្ញុំក៏ឈរឈប់នៅកន្លែងមួយខាងមុខខ្ញុំនោះឯងសពមនុស្សប្រុសម្នាក់ដេកនៅលើផែនដីកំពុងហើមប៉ោងចោលក្លិនស្អុយមុតមានស្នាមខៀវខ្មៅសតាមស្បែកនៃរាងកាយផ្នែកខ្លះក៏មានទឹកលឿងហូរចេញមកអណ្ដាតលៀនធ្លាក់ចេញមកខាងក្រៅមាត់មានពពុះទឹកសសព្រួយព្រួយឡើងចេញពីមាត់ម្ដងម្ដងដើរបន្តិចទៅទៀតក៏ជួបសាកសពមួយទៀតដេកផ្កាប់មុខនឹងផែនដីដែលជាសពដែលស្អុយរលួយពេញទីហើយស
សាច់ស្បែកផ្នែកខ្លះមានស្នាមសັດកាត់លងស៊ីទៀងពោះវៀនចេញតែរលាយហ្វូងដង្កូវកំពុងចោះໄຂបរិវេណខ្នងតើតែឃើញក្រងឆ្អឹងលៀនចេញមកដង្កូវខ្នាតធំធំវានៅពេញរាងកាយភាពនេះនាំឲ្យនឹកឃើញច្បាស់ថានេះគឺចំណុចចុងក្រោយនៃវិថីជីវិតរបស់មនុស្សគ្រប់គ្នាជីវិតគឺការធ្វើដំណើរទៅកាន់សេចក្តីស្លាប់ថ្ងៃមួយដែលកន្លងទៅគឺមួយជំហានដែលយើងឈានចូលទៅជិតសេចក្តីស្លាប់កាលសេចក្តីស្លាប់តាមមកដល់កាយនេះក៏នឹងដូចសាកសពដែលខ្ញុំបានឃើញនេះมันមានលំអมันគួរស្រឡាញ់มันគួរសរសើរមានតែសេចក្តីស្មោកគ្រោកស្អុយរលួយដោយសពនោះកាលនៅមានជីវិតក៏ដូចយើងទាំងអស់គ្នាកាលយើងស្លាប់ហើយក៏ដូចជាសាកសពនោះដែរយ៉ាងយូរណាស់100ឆ្នាំប៉ុណ្ណោះប្រិយមិត្តទាំងឡាយចិត្តរបស់ខ្ញុំពេលនោះពេញដោយសេចក្តីសង្វេគនឿយណាយរសាយតណ្ហារហូតឃើញខ្លួនឯងជាសាកសពផងរួយមួយហ្វូងធំហើរមករកទុំខ្ញុំវាប្រហែលគិតថាខ្ញុំជាសាកសពដែរខ្ញុំត្រឡប់ទៅវត្តវិញនៅពេលប្រយុទ្ធភាពសាកសពនៅជាប់នឹងភ្នែកនិងចិត្តខ្ញុំយ៉ាងច្បាស់លាស់มันអាចនឹងបំភ្លេចបានទោះសង់នៅក្នុងកុដិក៏ហាក់ដូចជាកំពុងសង់នៅក្នុងព្រៃខ្មោចយប់នោះខ្ញុំស្ទើរតែឆាន់ទឹកមិនកើតព្រោះនាំឲ្យនឹកគិតដល់ទឹករងៃនៃសាកសពព្រឹកឡើងពេលកំពុងដើរបណ្ដាបាតខ្ញុំឃើញមនុស្សដែលដើរទៅមកជាសាកសពទាំងអស់ខ្ញុំឆាន់បាយបានបន្តិចបន្តួចព្រោះដូចជាកំពុងឆាន់សាកសពហេតុការដែលបានឃើញព្រមទាំងព្រៃខ្មោចបានផ្លាស់ចិត្តរបស់ខ្ញុំពីខ្មៅទៅសខ្ញុំឃើញថាលោកនេះមិនមែនលោកដែលគួរត្រេកអរឡើយចំណងស្នេហាដោយអំណាចរាគៈដែលគ្របសង្កត់ចិត្តខ្ញុំនាំឲ្យចង់សឹកត្រូវអំណាចរបស់ព្រៃខ្មោចកំចាត់ចោលហើយព្រៃខ្មោចនាំឲ្យខ្ញុំឃើញស្ត្រីជាក្រុមឆ្អឹងយ៉ាងពិតប្រាកដខ្ញុំធ្វើចិត្តឲ្យខ្សែមខ្សានក្រេបនៅរស់ព្រះធរបើកាមរោគកើតឡើងក៏នឹកដល់ព្រៃខ្មោចក៏ស្ងប់រងាប់ទៅវិញរូបកាយនេះតែងជួបគ្រោះក្រំគ្រាជាជាពំអ្នកស្នាក់ពំនឹងនៅនៃរោគនិងបែកធ្លាយរលីធ្លុះបាក់រខោជាកាយស្មោកគ្រោកឆ្អេះឆ្អាបស្អុយអប្រីជាអសាការបណ្ដោះនៅអាសន្នបាញ់ចុះជន់ឲ្យភន់ភាំងទាំងស្មារតីព្រោះជីវិតមិត្តសត្វលោកក្នុងភព3រយៈខ្លីសេចក្តីស្លាប់ចាប់យកទៅអោមណាក្រីអវសានណកថាលោកអ្នកស្ដាប់ទាំងឡាយដំណើរពនិចររបស់ខ្ញុំបានទៅផ្អាកសម្រាប់សិននៅក្នុងវត្តព្រះវេលុវេណារាមរហូតដល់ឆ្នាំដែលព្រះបរមសាស្តាស្ដេចរំលត់ខណ្ឌបរិនិព្វានតើបខ្ញុំត្រាច់រង្គាត់ធ្វើពនិចរតទៅទៀតក្នុងលោកដ៏ធំទូលាយអស់រយៈផ្លូវដ៏វែងឆ្ងាយពេលវេលាដ៏យូរយារដែលខ្ញុំត្រាច់ចរទៅនោះបានជួបប្រទះឆ្លងកាត់ហេតុការណ៍ទាំងល្អទាំងអាក្រក់ច្រើនសែនច្រើនតើតែហួសសមត្ថភាពនឹងកត់ចងចាំទាំងអស់បានរឿងដែលខ្ញុំនិយាយថ្វាយប្រគេនជូនមកតាំងពីដើមទីនេះគ្រាន់តែជាភាគមួយក្នុងភាគ4ប៉ុណ្ណោះលោកនេះពេញដោយអ្វីៗដែលគួរសិក្សាតែក៏មិនគង់មាននរណាសិក្សាបានរហូតចប់សពគ្រប់ឡើយតែទោះសិក្សាមិនចប់ក៏ដោយការសន្សំការដឹងយល់ច្រើនច្រើនក៏ជាការល្អសម្រាប់ខ្ញុំវិញនោះបើបានដឹងស្គាល់យល់រឿងរ៉ាវពិភពលោកច្រើនត្រឹមណាសេចក្តីស្រវឹងវង្វេងក្នុងបញ្ហាលោកក៏ខ្សោយថយចុះត្រឹមនោះដែររហូតក្នុងទីបំផុតខ្ញុំ
ខ្ញុំខ្លាយជាមនុស្សមិនចំពាក់នឹងទីកន្លែងមិនចំពាក់នឹងបុគ្គលទោះទៅទីណាជាមួយអ្នកណាពួកណាកាលណាក៏បានទាំងអស់ចិត្តសប្បាយប៉ុនៗគ្នាការបានឆ្លងកាត់ជួបប្រទះហេតុការណ៍ទាំងល្អអាក្រក់ជាច្រើនធ្វើឲ្យចិត្តគំនិតរបស់ខ្ញុំខ្លាយជាកំពែងដ៏រឹងប៉ឹងមិនប៉ោងឡើងការជួបប្រទះផ្នែកល្អមិនទ្រមចោះការជួបប្រទះផ្នែកអាក្រក់នរណាយកសម្បត្តិរបស់បច្ច័យអ្វីៗមកឲ្យក៏មានចិត្តជាកណ្ដាលកណ្ដាលនរណាមកឆក់លួចទៅក៏មានចិត្តជាកណ្ដាលកណ្ដាលហីហីដែរនរណាមកជេរចំពោះមុខឬសរសើរដំកើងចិត្តខ្ញុំក៏នៅជាកណ្ដាលកណ្ដាលសប្បាយស្រួលដូចគ្នាលោកអ្នកស្ដាប់ទាំងឡាយខ្ញុំនិយាយមកនេះมันបានសម្ដៅសេចក្តីថាខ្ញុំបានសម្រេចមេផលជន់ខ្ពស់ហើយតើបមានចិត្តរឹងប៉ឹងមិនញាប់ញ័រក៏ទេដែរខ្ញុំនៅជាបុថុជនធម្មតាតែព្រោះហេតុដែលបានជួបប្រទះប៉ះតង្កិចឆ្លងកាត់ហេតុការផ្សេងផ្សេងមករហូតចិនថ្នាក់នោះឯងធ្វើឲ្យខ្ញុំចេះពិចារណាអប់រំចិត្តมันញាប់ញ័រគឺมันខ្វល់តាមខ្យល់ខ្វល់តាមរលកនៃលោកធម៌ពេកទេខ្ញុំសូមបញ្ចប់រឿងរបស់ខ្ញុំត្រឹមនេះសិនព្រះក្រោយបើមានឱកាសខ្ញុំនឹងនាំមកនិយាយឲ្យស្ដាប់បន្តទៅទៀតលោកអ្នកស្ដាប់ជាទីមេត្រីទាំងឡាយបានទទួលសេចក្តីយល់ចូលចិត្តក្នុងគោលធម៌របស់ព្រះបរមសាស្តាអំពីការនិយាយរបស់ខ្ញុំ